ngày xưa bọn ông my god tại internet đang sẽ hàng chị miệng xua bong bong chị miệng xua bong bong nông tên cả một tỷ tao hô thả lại dù lưu lưu chị miệng xua xuống đây nào Vinh ôi oh, Mary, đây cũng post này chị miệng xua bong ôn xe sân chị miệng xua bong ôn được không tên là cao tên chà mấy ôi oh, wifi đặt bong ôn khơi nhọt mơ khơi nhọt mơ khơi bong ôn mơ khơi nhọt internet mơ ban ọt mình đặt internet đặt wifi nè nè bong ôn mơ khơi nhọt mơ khơi bong ôn mơ khơi ọt đây vào tay mơ khơi ọt bong ôn internet mơ khơi tê khơi bong ôn mơ khơi bong ôn năm năm đây thì đà bong ôn mơ khơi nhé bơ tự lẽ lấy khăn này không hay khăn này khơi tự lẽ lấy dân bơ lại bị phê nế phải em bơ tự lẽ lấy khăn này không mà đây villa đây bơ bông bơ từ lẽ lấy khang pay sẽ ôn phòng pra nè oh my god mới khai bông ôn nữa tập phở tiền ọt ít ra sao mà lại internet mình thưa si ra hàng mày pay ôn ở này chat cho pay mỗi sầm nọc chat cho phê tôi xin lọc chất ở mía pro tích tích của bắt đầu hay internet đã chết slow phóng ngày nâng anh ta anh luôn xa slow à hả à, lấy slow vinh nó bông ổn lấy slow vinh nó mơ mờ lấy ấy nó chụp ba hay nó chụp ba hay nè ta anh luôn xa bông ổn xua tới nè tới nè nhưng cả đang thấy chúng ta na đây chẳng những suốt đây nhưng sẵn tham mê nhằm ca ngày nặng tại bảo ta suốt đây ở miền nhằm ca đây ngày nặng suốt ba mạng có miền nhằm ca đài hay suốt bóng ôn có miền nào thấy ca đài chẳng sử dụng tới ngày nâng nhưng tay luôn hay nhưng mà đang thấy chúng ta na đi kìa chà tỏ bóng ôn miền nằm lăng lo sửng rạp nẹ để cho mà bài xa chẳng phải đi miền nằm lăng lo sửng rạp nẹ cho mà bài xa ná khai mũi nì nãy nói mà hai bông ôn á, prey sáy sáy, nè, nè, anh ấy cứ prey sáy sáy, chả, prey bẩn lấy sáy sáy, prey nó sầm lấp nẹt côn cháy, cặp ra từ sáy sáy, nẹt cọ tầm ngôn nè, to, nẹt tầm ngôn đã trong lan sầm vàng, bông nè, nẹt tầm ngôn đã trong lan sầm vàng, prey bẩn lấy phù ca lị mùi, đã toàn cho ở toàn cho stock ấy nè, chả, nãy cứ lấy bình chi cả, chả, miền lấy bình chi, miền lấy bình chi cá, chả. Miền chụp bạp tụi score vân tay ập toàn tranh lụa tê còn tại này nóng chút mong bóng khai môi tự miến chạc bình bởi lấy chạc
ប្រេងស្ប៉ាចាប្រេងស្ប៉ាពេញបល័យហើយសម្រាប់ឲ្យស្អាតចាតែងខ្លួនទៅណាទេបងខ្ញុំអត់ដឹងខ្ញុំទៅណានេះមិនមែនចាចេះតែងទៅចាស្លាញ់សក់ម៉ូតនេះអញ្ចឹងចេះទៅតែងទៅឲ្យគេគៀមយើងទៅព្រោះកៅនឹងទិញមួយ20ដុល្លារនេះរ៉ូបនេះរ៉ូបនេះទិញមួយ20ដុល្លាររ៉ូបហ្នឹងបងប្អូនណាទិញមួយ20ដុល្លារអញ្ចឹងអត់ដឹងធ្វើអីអីយើងពាក់ឡាយយើងទៅរ៉ូបមួយ20ដុល្លារចាហើយទៅផាក់មុខធ្វើសក់ជាតាគៀមមកគ្រឿនស្ដីមកគ្រឿនជួយមើលខ្ញុំឡាយទេមកគ្រឿនភ័យថ្មីមកគ្រឿនភ័យនឹងភ័យថ្មីទេចាឬហ្នឹងក៏វាអញ្ចឹងទៅបងប្អូនណាចាឬហ្នឹងក៏វាអញ្ចឹងទៅក៏ជ្រុលហើយពាក់អាវយើងទៅគៀបសក់យើងទៅចាមិនដឹងធ្វើអីទេថ្ងៃហ្នឹងក៏មិនដឹងទៅណាដែរចាតែងខ្លួនអញ្ចឹងទៅខ្ញុំពេញនៅផ្លូវ2ចិត្ត1ពឹងមិញខ្ញុំអត់ដឹងថាខ្ញុំធ្វើអីទៀតនេះហ្នឹងមើលសិនខ្ញុំត្រូវធ្វើអីទៀតខ្ញុំត្រូវធ្វើអីនេះអូខ្ញុំត្រូវแชร์វីដេអូខ្ញុំភ្លេចแชร์វីដេអូអូភ្លេចឆឹងហ្មងណាแชร์1អូខ្ញុំត្រូវแชร์ខ្ញុំឡាយចាត្រូវហើយមួយទៀតអឺហឺក៏មកแชร์ចាแชร์នេះហើយแชร์1ទៀត1 2 3អឺហើយแชร์1ទៀតចឹង Facebook អាចរើមែនអារបល់មិនមែនតាតោះបងប្អូនខ្ញុំแชร์សិនអត់បានលេងហ្គេមនេះអីទេអឺបងបើថ្ងៃមុនចាំសិលឹកយកអ្នកឈ្នះរាជនីស្បាយស5-10អ្នកខ្ញុំផងអាឡាយថ្ងៃមុននោះឲ្យគេแชร์ឈ្នះ5-10អ្នកអាអត់តន់ឲ្យគេឈ្នះហេចាប់ពាក់គេវាគេជាបចោតោះបងប្អូនសរាយសមត្ថភាពស៊ីតោះប្រម៉ូសិនពិសេសអូហូប្រម៉ូសិនសោះប្រហែលថ្ងៃទៀតខ្ញុំមើលថ្ងៃមើលខែសិនបងខ្ញុំមើលថ្ងៃមើលខែសិនថ្ងៃនេះថ្ងៃ17 1 2 3 4 5 6 7 8 9 10 11ប្រហែល10ថ្ងៃទៀត11ថ្ងៃទៀតចាប់ប្រម៉ូសិនឲ្យបងលឿនលឿនអ្នកគ្នាចាកំពុងតឡាយបងប្អូនឲ្យកំតេមកចា5អូប្រហែល10ថ្ងៃទៀតចាប់ប្រម៉ូសិនបងណា15 11ថ្ងៃហេ15ស្អី11ថ្ងៃទៀតចាប់ប្រម៉ូសិនលឿនលឿនបងតោះ11ថ្ងៃទៀតចាប់ប្រម៉ូសិនសុកអៃកាខ្ញុំសួរបងអៃកាដូចឈ្មោះវិញបងកំដាក់អៃកាបងដូចឈ្មោះវិញបងសំឡាញ់សុខសប្បាយបងសុខសប្បាយតោះអរណាស់កូនម្ដាយតោះតោះបងប្អូនមានជំងឺក្នុងរាងកាយអាចចូលមើលវីដេអូបានបើជឿក៏ទិញទៅបើមិនជឿក៏អត់ទៅណោះបងអូនស្គាល់មែនអូនអត់ដាច់ស៊ីបាយអូនប្រេងធ្វើបាបពេកបងមាសប្រេងធ្វើបាបពេកសារាយសមុទ្រគូស៊ីប្រម៉ូសិនពិសេសនៅសល់11ថ្ងៃទៀតរូបចាស់ស្អាតណាអឺ20ដុល្លារទេបងមាសតោះឥឡូវបងប្អូនបងប្អូនណាសៀជាងគេបិទឡាយខ្ញុំសម្លេចឲ្យឈ្នះរូបនឹងមួយ20ដុល្លារទេចាទៅរកទិញទៅទិញបានរូបមួយប៉ុន្មាន20ដុល្លារទិញបានដល់ទិញណាទិញតែអត់ដឹងទេតោះសែបងមករោមនឹងស្អាតនេះថ្មីចេះទៅកាត់ខ្លាទេណាតនីជូនព្រោះអីខ្ញុំមកចោលម៉ាស៊ីនណាកណិតខ្ញុំរោបអាក្អាខ្ញុំទិញច្រើទុកចោលក្នុងទូមិនដែលពាក់ទេខ្លះឲ្យគេឲ្យទៅទាំងផ្លាមិនដែលពាក់ផងឥឡូវរោបនេះបងប្អូនគិតថាស្អាតតោះស្រីស្រីសែអ្នកសែបអានចាជាងគេខ្ញុំឈ្នះរោបនឹងមួយអូមួយទៀតរោបខ្ញុំញ៉ាំកានៅបាលីតោះមួយទៀតតោះសែយារោបងសែយារោបតោះអានេះទុកលេងហ្គេមល្ងាចអានេះអានេះទុកលេងហ្គេមយប់ហ្នឹងណាសៀយារោបងសៀយារោតោះព្រីនសេស
អែនចែលដៃប៉ាមីអានេះយប់ហ្នឹងអូខ្ញុំញ៉ាំការនៅកប៉ាលីអូឃើញអីឈុតមានទៀតទៀតចាំតិចបងនេះអានេះក៏ស្អាតដាក់ដាក់ពាក់អីអានេះមិនដាក់ពាក់ទេរមនេះដាក់ពាក់អីហូឡើយម្លេះមិនដាក់ពាក់ផងនេះតោះសៀយរោបងសៀយរោអ្នកសៀច្រើនគេអ្នករោរមនេះស្អាតទេបងលក្ខណៈខ្ជូរខ្ជូរណាកូនកំងខ្ជូរខ្ជូរណាឃើញទេខ្ញុំទិញម៉ាសាខ្ជូរអត់ឈូកទាំងអស់ចាអានេះពាក់បានម្ដងនេះជាលើកទី1ពាក់អានេះដាក់ពាក់ទេទុកលេងហ្គេមតោះនេះខ្ជូរទេបងនេះខ្ជូរទេសៀបងសៀយករង្វាន់អំបោបហេអំបោបអឺឈួតបដៅខ្ញុំសៀយរោបបាយើសៀយរោបឃើញទេតោះសៀបងបាត់ឡាយនៃណាសៀចានេះគេអ្នកឈ្នះខ្ញុំមកឈ្នះរោបនេះអូចារោបនេះបងណារោបចា20ដុល្លារទៅរោទិញតើអត់ទេបានទេចារោបចាយ20ដុល្លារទិញណាមិនដឹងទេនេះសៀបងអានេះសៀយប់ណាយប់នេះខ្ញុំលេងហ្គេមណានេះតែមិនដឹងថាយប់បានលេងអត់ទេនេះតែបើមិនយប់ទេស្អែកទេខាងស្អែកនេះអានេះរោបនេះខ្ញុំញ៉ាំការនៅកោះបាលីបងណារោបនេះខ្ញុំញ៉ាំការនៅកោះបាលីចាពាក់បានតែម្ដងគត់ស្បត់ឲ្យងាប់អូហូរោបខ្ញុំច្រានក្អែងច្រានណាជួនកាលមិនដែលនឹងពាក់ផងចាចោលម៉ាស៊ីនណាទិញទុកចោលចាមួយនឹងចោលម៉ាស៊ីនណាតែក្អែងខ្ញុំអត់ថ្លៃថ្លៃទេណាថ្លៃបំផុតគឺ100ជាង200អស់ហើយ200ដុល្លារជាងនឹងអស់ហើយខ្ញុំមិនដែលពាក់អាថ្លៃបងប្អូនណា200ដុល្លារគឺថ្លៃអស់ខ្ញុំមិនដែលពាក់អាថ្លៃទេអារោបនេះ20ដុល្លារ20ដុល្លារទេតែរោបតែញ៉ាំបានទេតោះអារោបនេះបើមិនយប់នឹងទេគឺខាងស្អែកមួយគឺខ្ញុំលេងហ្គេមឈ្នះរោបនេះណាចារោបនេះគឺខ្ញុំកាក់ញ៉ាំការនៅកោះបាលីពាក់អាហ្នឹងគឺស្អាតថ្លៃធ្នូវាតម្លៃមិនថ្លៃទេបងតែវាស្អាតណោះត្រូវបងប្អូនរោបនេះសៀតោះសៀបងសៀអូយមែនរ៉ាបង្ហាញម៉ូរៀងកាតឿអញ្ចឹងតែរោបហ្នឹងពាក់ស្អាតស្រាញ់ដៃម្ខាងណែតោះបើសុំឲ្យអ្នកណាម្នាក់ខ្លាចអយុធធរអញ្ចឹងលេងហ្គេមហ្មងទៅណោះលេងហ្គេមអ្នកណាបានសៀច្រើនជាងគេឈ្នះរោបហ្នឹងតោះលេងហ្គេមអ្នកណាសៀជាងគេបងណាតោះតោះអ្នកសៀច្រើនជាងគេអ្នកសៀច្រើនជាងគេឈ្នះរោបនេះតោះអ្នកសៀច្រើនជាងគេឈ្នះរោបនេះឥឡូវខ្ញុំមើលទៅមើលមួយទៀតសិនគេលោកបានអីមួយទៀតបងប្អូនចាំតិចណាចាំតិចខ្ញុំមើលសិនគេលោកបានអីមួយទៀតចាំតិចបងចាំតិចមើលសិនបានអីមួយទៀតអូមានឯងថ្មីថ្មីទេអស់តោះ3រោបហ្មងតែឯងហេ3រោបតោះអានេះរង្វាន់ទី1រង្វាន់ទី1ឈ្នះរោបនេះចារង្វាន់ទី2ឈប់ដូចគ្នាឈ្នះរោបនេះរង្វាន់ទី2រង្វាន់ទី3ពណ៌ខ្មៅលេងប្លែងរង្វាន់ទី3អូហូស្អាតម្លេះស្អាតម្លេះចាអត់មានឡាយលក់ដូរទេចាអត់ឡាយលក់អត់ឡាយដូរទេចាគឺឡាយលេងហ្គេមឈ្នះទៅចាអូហូដឹងស៊ីអំបិលហើយយប់នឹងដឹងតែស៊ីអំបិលហើយអានេះរង្វាន់ទី3ចាអត់ការងារធ្វើឡាយឡាយលេងហ្គេមឈ្នះក្អាអស់ទៅចាមិនខ្ញុំប្រាប់អ្នកនៅមកខ្ញុំឡើងទៅមើលទៅលើតមានអារោបណាឆ្លាញ់យកទៅពាក់ទៅ
គាត់ថាមិនហ៊ានយកទេចែដឹងចែអរ៉ុបមួយណាម៉ូតមួយណាខ្ញុំថាចង់យកណាក៏យកទៅខ្ញុំមិនខ្វល់រឿងអាទេខ្វល់តែមួយអារ៉ុបនេះអត់ឲ្យយកទេចាំមើលបងរ៉ុបនេះមានថ្ងៃចង់សេះដាច់ដាច់ចូលគាត់ឲ្យដែរមួយទៀតខ្ញុំឲ្យមើលរ៉ុបនេះអឺក្ដំចេញទេនេះបាយយកជេរលើអារ៉ុបនេះអូរ៉ុបនេះបងអូនចង់ដឹងថារ៉ុបនឹងរ៉ុបអីហ្នឹងអាហ្នឹងរ៉ុបពាក់នេះរ៉ុបនេះជារ៉ុបដែលពាក់ថ្ងៃជួបប្តីលើកទី1អូប្តីនៅឯប្តីនៅឯឆ្នាំ2013ថ្ងៃទី14ខែ1ពាក់រ៉ុបនេះទៅជួបប្តីពាក់ទៅទួរង្វាន់អញ្ចឹងរ៉ុបនេះអត់ឲ្យឈ្នះទេរ៉ុបនេះអត់ពាក់កន្ទុកចោលដែរកាលខ្ញុំមិនប្រថាបើថាបើកឲ្យយកទៅអត់ខ្វល់តោះចានេះរង្វាន់ទី3មកណាចាឡាយ4ម៉ោងសម្រាប់ចិត្តឡាយ4ម៉ោងតោះរង្វាន់ទី1ស្អាតតស្អាតថ្ងៃនេះឈ្នះរ៉ូប3ឈ្នះ3រ៉ូបឈ្នះ3រ៉ូបអានេះរង្វាន់ទី1អ្នកស្អាតចានជាងគេបងណាតេញណានឹងតេញណាខ្លះទេបើមីហើយអរ៉ូប2នេះដូចជាគេឧបត្ថម្ភតោះខា happy តោះតោះអ្នកស្អាតបងអានេះដូចជាតេញនៅ pencil ហ៎ភ្លេចបាត់ហើយនេះដឹងតេញនៅ pencil មិនដឹងតេញនៅថៃមិនដឹងខ្ញុំភ្លេចបាត់ហើយអញ្ចឹងណាតេញនៅ pencil មិនដឹងតេញថៃមិនដឹងខែក្រោយទៅថៃប្រហែលតែតេញក្អៅឈ្នះលេង game ហ្មងតោះអ្នកស្អាតចានជាងគេបងឈ្នះរង្វាន់រូបណាឈ្នះរូបនេះគឺរង្វាន់ទី1អូបាន2ខែឥឡូវហើយតោះបាន2ខែឥឡូវហើយខាងនេះជិត1ខែហើយ3ខែស្រុក3ខែតោះអ្នកសែចានគេឈ្នះរង្វាន់នេះគឺរង្វាន់រូបលើករង្វាន់ទី1បងប្អូនណាមើលខ្ញុំឡាយយូបើតម្លាំងតាមខ្ញុំហាមជេរខ្ញុំបងប្អូនណាតម្លាំងតាមខ្ញុំហាមជេរខ្ញុំនេះរង្វាន់ទី1ចាអូអូស្គមណាកូនមិនដាច់អូយលោកលោកនេះរង្វាន់ទី1បងណារង្វាន់ទី1អូខ្ញុំមិនដឹងថាអ្នកឈ្នះគីឡូទីគីឡូប៉ុន្មាននេះណាអត់ដឹងថាអ្នកឈ្នះគីឡូប៉ុន្មានទេតែដឹងថាឲ្យតែអ្នកសៀចានជាងគេបុគ្គលិកខ្ញុំឆែកឃើញណាបងប៉ៅត្រៀម3រង្វាន់ណាបងប៉ៅ3រង្វាន់ចាអ្នកឈ្នះអ្នកសៀច្រើនជាងគេដាក់អ្នកឈ្នះចំនួន3នាក់ចានេះរង្វាន់ទី1បងប៉ៅមើលឲ្យហើយខ្ញុំប្រាប់បុគ្គលិកខ្ញុំបងណាប្រាប់ជំនួយការខ្ញុំចាជំនួយការមើលនេះរង្វាន់ទី1រង្វាន់ទី2ការឈប់ដូចគ្នារង្វាន់ទី2ការឈប់ដូចគ្នាណានេះគឺរង្វាន់ទី2បន្ទាប់មកនេះគឺរង្វាន់ទី3នេះរង្វាន់ទី3ស្អាតទេអូយពណ៌នេះក្លិចម្ល៉េះនេះរង្វាន់ទី3បងណាឃើញទេរង្វាន់ទី3អូហូរង្វាន់ទី3រង្វាន់ទី3ស្អាតទេស្អាតទេបងប្អូនពេញចិត្តរង្វាន់ទី1សៀយកទៅបងកង្វល់ខ្ញុំដាក់3រង្វាន់ណាខ្ញុំដាក់ឲ្យបង3រង្វាន់អត់ដាក់តែមួយរង្វាន់ទេដាក់3រង្វាន់ល្ងាញនឹងស្អែកនឹងយករូបអាការនៅបាលីមួយទៀតចានៅរូបការបាលីមួយទៀតណាចារូបការនៅកោះបាលីមួយទៀតថ្ងៃស្អែកមិនដឹងខាងស្អែកនឹងតោះសៀបងតោះអេរ៉ោតសរសេរ caption ថ្មីសិនថាលេងហ្គេមសៀឈ្នះរូបឈ្នះរូបតោះសៀឈ្នះរូបសៀឈ្នះរូបតោះអូខេតោះតោះតោះបងសៀតោះ5ទីទៀតសៀខ្ញុំលក់ណា
5នាទីទៀតសេះសេះហើយខ្ញុំចាប់ដើមលក់ចាប្រម៉ូសិនសល់11ថ្ងៃទៀតបងណាប្រម៉ូសិនសល់11ថ្ងៃទៀតខ្ញុំ46 47បងលក់ហ្មងទៅរោគសាឡាញ់អាទី3នឹងហូចាំមើលខែ1ខែ1ខ្ញុំទៅថៃខ្ញុំទៅទិញក្អៅទៅទិញរោគមកលេងហ្គេមឲ្យបងប្អូនហ្មងណាខែ1ខ្ញុំទៅទិញរោគទិញក្អៅឲ្យបងប្អូនលេងហ្គេមយកហ្មងណាខ្ញុំទៅសម្រិតសម្រាំងយកស្អាតអូទៅថៃខែ1ទៅប្រាប់ប្តីសិនខែ1យើងទៅហាន់ឌីមូននៅថៃហើយយើងទិញរោគឲ្យបងប្អូនលេងហ្គេមតោះខ្ញុំសម្រាំងយកអាស្អាតស្អាតយកអាខ្ជូតខ្ជូតអញ្ចឹងណានេះតោះនេះរង្វាន់ទី1បងសៀសៀរង្វាន់ទី1បងសៀរង្វាន់ទី1តោះរង្វាន់ទី1រោគពណ៌ការឈប់ម៉ូតអាយ៉ៃអាយ៉ៃអាយីអាយ៉ៃអាយីអាយ៉ៃចាមើលទៅមិនមែនដូចមនុស្សឈួតទេតែខ្ជូតណាតោះអានេះខ្ជូតបងសៀយករោគតោះសៀយករោគសៀយករោគការលឿនលឿនបងតោះនេះរង្វាន់ទី1ជីម៉ូតការឈប់មានអាយ៉ៃអាយ៉ៃអាយ៉ៃពលិញពលិញតិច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 អាចពាក់ទៅញ៉ាំការកបានបងប្អូនណាចាអាចពាក់ទៅញ៉ាំការកបានពាក់ទៅចូលរួមកម្មវិធីខួបកំណើតកបានចាត្បិតតែខ្ញុំទឿណាត្បិតតែខ្ញុំទឿតែខ្ញុំពាក់ទៅស្អាតណាត្បិតតែខ្ញុំទឿខ្ញុំពាក់ស្អាតលឿនលឿនបងតោះទោះខ្ញុំទឿតែខ្ញុំពាក់ស្អាតតោះបងអ្នកសៀច្រើនគេបងអ្នកសៀច្រើនជាងគេឈ្នះរោគចំនួន3នាក់ម្នាក់មួយម្នាក់មួយតោះសៀ5នាទី3នាទីទៀតខ្ញុំតោះកុំខ្វល់បងសៀយកទៅសៀច្រើនច្រើនមកអូនឹងហើយចាសៀឲ្យច្រើនច្រើនមកកុំខ្វល់កុំគិតច្រើនណាសៀឲ្យច្រើនច្រើនទៅសៀយករោគតោះសៀយករោគសៀយកប្រូមសេសិនខ្ញុំបិសេឲ្យសៀសិនតោះខ្ញុំសៀខ្លួនឯងយករោគខ្លួនឯងសិនតោះអំពៅបើឃើញខ្ញុំសៀច្រើននេះគេឲ្យខ្ញុំឈ្នះទៅតោះអំពៅបើឃើញខ្ញុំសៀច្រើនគេខ្ញុំឈ្នះទៅបើខ្ញុំសៀមិញ22ដងហើយមិញណាចាមិញខ្ញុំសៀ22ដងហើយតិចទៀតខ្ញុំសៀ20ដងទៀតណាអំពៅអតិចតិចទៀតខ្ញុំសៀ20ដងទៀតបើឃើញខ្ញុំសៀ100ដងខ្ញុំឈ្នះហើយណាចាខ្ញុំឲ្យខ្ញុំឈ្នះរង្វាន់ទី1ទៅនេះតោះបងសៀយករង្វាន់សៀយករោគតោះសៀសៀអ្នកសៀច្រើនគេមកណាអ្នកខានអត់មានបាក់ទេសៀសៀតាមដែលអាចទៅរួចណាសៀតាមដែលអាចទៅរួចបុគ្គលិកបិទពេលខ្ញុំបិទឡាយជំនួយការខ្ញុំឆែកមើលចាឃើញតែបងបានសៀចានគេត្រូវលក្ខខណ្ឌហើយគាត់នឹងឲ្យបងឈ្នះគាត់នឹងឆាតទៅរោបងតែម្ដងណាចានេះអានេះ45អានេះ45អានេះយឺតបងប្អូនណារោមនេះយឺតចាអារោមនេះយឺតចារោមនេះយឺតចាបើរោមនេះគឺ free size គ្រប់គីឡូពាក់បានណារោមនេះគ្រប់គីឡូគឺពាក់បានទាំងអស់ចាបើរោមនេះប្រហែលជា45ដល់49ឬក៏50គីឡូពាក់បានបើរោមនេះគឺ free size ណាខ្ញុំសៀហើយអំពៅណាឃើញខ្ញុំសៀច្រើនគេខ្ញុំឈ្នះទៅរង្វាន់ទី1ហ្នឹងតោះខ្ញុំសៀហើយឃើញខ្ញុំសៀហើយខ្ញុំឈ្នះរង្វាន់ទី1ហ្នឹងទៅចារង្វាន់ទី2យកទេរង្វាន់ទី3យកទេឲ្យរង្វាន់ទី1មកតោះអានេះរង្វាន់ទី1សៀមកកង្វល់តោះសៀមកសៀតោះអូខេឥឡូវមកមើលប្រម៉ូសិនសារ៉ាសម្រាប់គូស៊ីនៅសររយៈពេលតែ11ថ្ងៃតែប៉ុណ្ណោះណារយៈពេលតែ11ថ្ងៃតែប៉ុណ្ណោះចាប់ប្រម៉ូសិនសារ៉ាសម្រាប់គូស៊ីសម្រាប់អ្នកដែលមានជំងឺក្នុងរាងកាយណាបងប្អូនពុកម៉ែណាខ្លះដែលឈឺតោះពុកម៉ែបងប្អូនអ្នកខ្លះដែលជឿបញ្ហាដុំគីព្រឹកមិញបានឃើញពណ៌អ្នកអផ្លយហើយចាប្រហែលថ្ងៃទៀតខ្ញុំទៅជួអផ្លយចាតាមពិតស្អែកខ្ញុំទៅជួអផ្លយប៉ុន្តែរសារតាតំណាងចាយចាយដែលជាអ្នកលក់ទៅខាងនោះហ្នឹងគាត់គាត់ជិះឆ្លងទន្លេកុំអីទៅជួអផ្លយបងប្អូនមកមើលរូបនេះតោះខ្ញុំមកបងប្អូនមើលរូបនេះសិនរូបដែលផុសសិនណាពុកម៉ែបងប្អូនមកមើលរូបអផ្លយហើយអ្នកដែលមានបញ្ហាគាត់មានបញ្ហាគីតឹកនេះ
ណាអាផ្លយកាលគាត់អាយុ7ខែតែគាត់ជាហើយគាត់ជាមួយឆ្នាំជាងឯណាចាអាផ្លយគាត់មានបញ្ហាគិតទឹកតាំងពីកំណើតនៅអីគេនៅភូមិកោងស្រែឯកាងកោងកោងកាងស្រែអីស្រែកោងកោងស្រែណាហេបងប្អូនណាខ្លះនៅខាងព្រៃវែងនៅស្រុកស៊ីធកណ្ដាលស្រុកស៊ីធកណ្ដាលឃុំលូវេស្រុកកោងស្រែអញ្ចឹងឯងបងប្អូនកោងស្រែឬកាងស្រែអូកោងស្រែចាអាផ្លយណាអាផ្លយស្ដីស្រីរៈអានលើកអាផ្លយមានបញ្ហាគិតទឹកពីកំណើតដែរបងប្អូនអត់មានសង្ឃឹមថាអាផ្លយជាទេតែអត់មានសង្ឃឹមថាអាផ្លយរស់ទេតែអាផ្លយឥឡូវគឺជាបាត់ទៅហើយដោយសារសារាយសម្បត្តិគូស៊ីអាផ្លយញ៉ាំសារាយតែមួយកំប៉ុងឯង38ឯងអាផ្លយចំណាយម៉ែអាផ្លយចំណាយតែ38ដុល្លារទេអាផ្លយជាណាព្រោះមួយក្របអាផ្លយញ៉ាំបាន4ថ្ងៃមួយក្របអាផ្លយញ៉ាំបាន4ថ្ងៃណាអាផ្លយចាបញ្ហាគិតទឹកតែម៉ែអាផ្លយបញ្ហាគិតតម្រង់នោមញ៉ាំ5កំប៉ុងធូរបានតែ 50% ទេតែបញ្ហាទាស់រីងរែកកាពះពវៀនជឺស្លាក់ជា 100% ហើយអញ្ចឹងណាជ្រុកខ្វាយអាទៀងឯងបើមានចាអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាគីបើជាជាសារាយសម្បត្តិគូស៊ីក៏អាចទិញរប្រើប្រាស់ប្រូម៉ូសិននៅសល់តែ11ថ្ងៃទៀតទេបងណាប្រូម៉ូសិននៅសល់តែ11ថ្ងៃទៀតទេតោះប្រូម៉ូសិននៅសល់តែ11ថ្ងៃតែប៉ុណ្ណោះសម្រាប់បងប្អូនដែលចង់ទិញប្រូម៉ូសិនសារាយសម្បត្តិគូស៊ីចាទិញសារាយសម្បត្តិគូស៊ីទៅប្រើប្រាស់ចាអត់ខកបំណងបងប្អូនទេគ្រាន់តែធ្វើទុកឬក៏និយាយចាំទៅឃើញផលយូរឬឆាប់ណាអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលញ៉ាំបញ្ជាក់ជូនបងប្អូនត្រង់ហ្នឹងណាអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលសារាយសម្បត្តិគូស៊ីកុំខ្វល់សៀយូរ៉ុបបងសៀយូរ៉ុបតោះសៀយូរ៉ុបសិនសៀយូរ៉ុបសិនបងប្អូនសៀយូរ៉ុបសិនតោះសៀយូរ៉ុបសៀយូរ៉ុបសៀយូរ៉ុបអ្នកដែលសៀចាននេះគេគឺឈ្នះរ៉ុបមាន3រង្វាន់ណាចាអ្នកដែលសៀចាននេះគេគឺឈ្នះរ៉ុបមាន3រង្វាន់ចាអូបងស្រីអូក្មួយខ្ញុំម៉ែកើតអូយមហារីកអត់ទទួលទេពៅមាសមហារីកដំណាក់ការចុងក្រោយអត់ទទួលទេពៅមាសអត់ហ៊ានធានាទេណាសូមបីតាផ្លយនេះណាអាផ្លយបើសិនជាមកទិញសារាយសមុទ្រពីខ្ញុំហើយខ្ញុំអត់លក់អីទេខ្ញុំនិយាយមែននេះខ្ញុំមិនដែរនឹកស្មានតែគាត់ជាទេហើយខ្ញុំក៏មិននិយាយចាំខ្ញុំអត់នឹកស្មានហ្មងណាវាជារឿងអស្ចារ្យតែបើអាផ្លយម៉ែអាផ្លយពូអាផ្លយមកទិញសារាយគូស៊ីខ្ញុំលក់អីទេខ្ញុំអត់ហ៊ានធានាទេខ្ញុំអត់មានសង្ឃឹមទេខ្ញុំមិននឹកស្មានថាវាជាផងខ្ញុំនិយាយមែនចាខ្ញុំអត់នឹកស្មានទេនិយាយត្រង់ហ្មងណាហើយម៉ែផ្លយគីតម្រង់នោមគីតម្រង់នោមមកមកទិញខ្ញុំសួរខ្ញុំលក់អីអត់ខ្ញុំមិនហ៊ានលក់អីទេព្រោះខ្ញុំអត់មានសង្ឃឹមថាគីតម្រង់នោមជាប៉ុន្តែគាត់ញ៉ាំប្រាំងកំប៉ុងគាត់ធូរបាន 50% អញ្ចឹងណានិយាយចាំតើអ្នកលក់ក៏មិនហ៊ានចេះតែអះអាងដែរបងប្អូនណាមិនមែនឲ្យតែស្អីជាទាំងអស់ឲ្យបងណាអូខេតោះបើយកតែអស់ហើយនេះរោឈ្នះរង្វាន់រោបងណាឈ្នះរង្វាន់សៀយោបងតែរោបតែខ្ញុំញ៉ាំការនៅកោះបាលីនេះនេះរោបតែខ្ញុំញ៉ាំការនៅកោះបាលីនេះឈ្នះរង្វាន់ស្អែងស្អែងម្ដងណាអានេះរង្វាន់រោបឈ្នះដែលខ្ញុំញ៉ាំការនៅកោះបាលីស្អែងម្ដងខាងស្អែងម្ដងគឺខ្ញុំលេងរង្វាន់លេងហ្គេមឈ្នះរង្វាន់រោបនេះម្ដងណាចាអានេះគឺរង្វាន់ថ្ងៃនឹងតែម្ដងអូយរោបនឹងស្អាតម្លេះចារោបនឹងស្អាតម្លេះចាណាសៀបងសៀអ្នកសៀជាងគេឈ្នះរង្វាន់រោបហើយបើយកហើយតោះមួយទៀតឡេទឹកអាប់ចិញ្ចឹមស្បែកយប់នឹងបានលក់បងប្អូនណានេះចាឡេទឹកអាប់បងប្អូនណានេះនេះគឺឡេទឹកអាប់ជំនួយស្បែកឲ្យសចិញ្ចឹមស្បែកឲ្យសយប់នឹងបានចាញ់ប្រម៉ូសិនជូនបងប្អូនណាតានីថាលៀបហើយ
ក្អូបម្លេះមិនបាច់បាញ់ទាំងអស់ទេលាជាប្រចាំស្បែកសស្អាតណាស្បែកសស្អាតកម្មថយក្រិនយប់នេះចាញ់ប្រម៉ូសិនជូនបងប្អូនមួយទៀតប្រេងបលៃស្បែកស្អាតប្រេងបលៃស្បែកស្អាតសម្រាប់ខែមួយមានប្រម៉ូសិនពិសេសសម្រាប់អតិថិជនប្រេងបលៃស្បែកស្អាតណាប្រេងបលៃស្បែកស្អាតសម្រាប់អ្នកតងន់អ្នកកងជ័យអ្នកតងន់ចង់បាត់សង្វាក់ចង់កុំឲ្យឡើងសង្វាក់ណាអ្នកតងន់ចង់មិនឲ្យឡើងសង្វាក់ប្រេងបលៃស្បែកស្អាតជួយបានកងជ័យចង់ស្បែកស្អាតប្រេងបលៃនេះបកាលីមួយលាបដេកបញ្យប់ទួលភ្លើងស្អាតឡើងមួយទឹកចេញស្អាតណាណាស្បែកប្រែមកពីពណ៌សឲ្យឈុកតែបើថាបងសបល់ខ្មៅសុំពេលសិនប្រាប់ត្រង់ខ្លែងនោះមេដោមានអ្នកជាអូនម៉ែបងផ្ទាល់អូរស់ហើយអ្នកម្ដាយមកសិនអ្នកម្ដាយអើយអ្នកម្ដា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 យញោមហូបស្រាយមកគូស៊ីបាត់បញ្ហាខ្លាញ់រោមបេះដូងឈឺសន្លាក់ឬដូងបាក់ស្អីគេលើឈាមនឹងពូកពូកមានអ្នកជាទៅតាប្រហែលតែឲ្យលទ្ធផលណាព្រឹកមិញព្រឹកមិញមានអ្នកឲ្យ feedback តែម៉ាក់គាត់ពូកឥឡូវបាត់ហើយចាតិចតួចណាអ្នកពូកមានអ្នកឲ្យ feedback តិចតួចប្រាប់ត្រង់ចាប្រាប់ត្រង់ណាកុំភ័យថាអ្នកលក់នឹងនិយាយកុហកនិយាយព្រលឺដើម្បីលក់ដាច់មិនភ័យបងសំណាញ់អូមកស្រួលណាតោះសារ៉ាសមកគូស៊ីប្រម៉ូសិនសោះ11ថ្ងៃទៀតតោះខ្ញុំបង្ហាញជូនបងប្អូនសែបងសែអ្នកសែបិទឡានស្លេចយកអ្នកឈ្នះ3អ្នកឲ្យឈ្នះរោបហ្មងចាមិនបាច់លៀកមិនអីទេចាអ្នកលក់នេះមិនបាច់លៀកមិនអីទេណាចាលៀកតែម្ដងឡាយយករង្វាន់ហ្មងនេះសែបងសែមកណាសែតោះស្រ័យសមកគូស៊ី2កំប៉ុងជា6ខែ BB គ្រីមការពារកំដៅថ្ងៃតោះស្រ័យសមកគូស៊ីអូនបានជា 50% ហើយបងពេចបាច់បាច់បើមីអូនជាពីបញ្ហាឯពើមីអូនណៃបងប្អូនហើយមើលអតិជនខ្ញុំក៏ធ្វើបាបខ្ញុំគាត់សរសេរតែប៉ុណ្ណឹងក៏ថាអូនបានជា 50% បងអត់យកឯងចេះចេះអត់យកអូចេះចេះខ្មែរសុតមើលមុខឲ្យហើយខ្មែរសុតណាខ្មែរសុតចាកូនខ្ញុំក៏ខ្មែរដែរគំថាកូនខ្ញុំកាត់កូរ៉េជប៉ុនអត់ទេប្តីប្រពន្ធខ្ញុំគឺខ្មែរសុតចាបើយើបើមីអត់ទេអណៃឲ្យ feedback ចែកថែមទៀតមកចាអត់យកឯងអូនបានជា 50% ចាអត់យកបើមីជាពីជំងឺអីបើបាត់ពីជំងឺអីបើមានតោះប្រាប់ចែប្រាប់ចែពេចពេចចាពេចក៏ថាអូនបានជា 50% ហើយបងធ្លាក់សពូកែណាអូនម៉ាលីកាកាអូលីម៉ាកាកាជំរាបសួរមកសម្លាញ់ចាអរគុណក៏ថាធ្លាក់សពូកែណាអូនពូកែមែនបងថតបងនៅស្ងៀមមកអូនថតនៅស្ងៀមមកសម្លាញ់អូនថតធ្លាក់សពូកែណាអូនចាធ្លាក់សពូកែបងសម្លាញ់រោគស្ត្រីពូកែក៏ពះពវៀនក៏ពូកែតែធ្វើទុកណាបងណាចាអ្នកខ្លះធ្វើទុកតិចអ្នកខ្លះធ្វើទុកខ្លាំងអ្នកខ្លះយូរឃើញផលអ្នកខ្លះឃើញផលលឿនអត់ទៀងបងប្អូនណាអត់ទៀងទេបញ្ជាក់ជូនបងប្អូនហើយតោះប្រម៉ូសិនសល់16ថ្ងៃទៀតសារ៉ាសមុទ្រគូស៊ី2កំប៉ុង76ឡាហូបបាន2ខែថែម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 16ថ្ងៃតោះអាច្រឡំបោះយកថែម BB ក្រែមនេះរីយីរោមនឹងបងកក់រួយហើយអ្នកអូនមិនដឹងទេអ្នកអើយលេងហ្គេមបាត់ហើយលេងហ្គេមបាត់ហើយអ្នកលេងហ្គេមបាត់ហើយរោមនឹងតិចទៀតរោមម្ចាស់ឃើញណានេះសែមកអ្នកសែច្រើននេះគេបាត់ឡាយើងរោមមើលអ្នកឈ្នះរោមមើលម្ចាស់រោមអ្នកណាដែលជាម្ចាស់រោមមានគេកក់រួយក៏ហៅអើរួយហើយក៏ដោយប៉ុន្តែចៃដន្យឲ្យលេងហ្គេមហើយអ្នកត្រាអ្នកត្រាចាកក់រោមនឹងហើយប៉ុន្តែមានរោមនឹងចិត្តមានម្ចាស់ហើយសែបង
អ្នកសៀច្រើនជាងគេរូបហ្នឹងខ្ញុំមើលទៅរឿងស្អាតចង់លេងជប់លេងហ្គេមវិញដូររូបវិញឡើយចាចុះអឺទៅធំស្អាតរបស់គេដែរតារូបនេះបងប្អូននេះបងប្អូនស្អាតទេរូបហ្នឹងស្អាតអត់រូបហ្នឹងស្អាតទេបងប្អូនចាសៀបងអ្នកសៀចាអ្នកសៀច្រើនជាងគេខ្ញុំឲ្យឈ្នះរូបចំនួន3នេះគឺរង្វាន់ទី1រង្វាន់ទី1មាន2រង្វាន់ទៀតបងប៉ៅបិទឡាយសម្លេចយកអ្នកឈ្នះឲ្យលឿនបំផុតខ្ញុំផលល្ងាចនឹងព្រោះខ្ញុំចង់ឃើញមុខម្ចាស់រោគណារោគមុខម្ចាស់រោគចាំមើលលក់ត្មងទៅតោះសៀមងអ្នកសៀច្រើនជាងគេអ្នកសៀច្រើនជាងគេបានឈ្នះរង្វាន់រោគតោះសារ៉ាសម្រាប់គូសេពីកំប៉ុងកន្ទុយខ្លាញ់ផ្នែកចាំពីរបីថ្ងៃទៀតខ្ញុំផុសវីដេអូអ្នកកន្ទុយខ្លាញ់ផ្នែកបងមើលតោះតិចទៀតខ្ញុំឥឡូវចាំតិចបងខ្ញុំប្រម៉ូសិនហើយខ្ញុំបង្ហាញវីដេអូអ្នកកន្ទុយខ្លាញ់ផ្នែកជាណាកូនខ្ញុំឈឺថ្មីកិនសារ៉ាសម្បត្តិគូស៊ីដាក់បន្តិចបាក់ឈឺហើយអូអាខួយពោស័តឈឺថ្មីសារ៉ាសម្បត្តិគូស៊ីក៏ពូកែដែរបងតោះថតមួយឈឺថ្មីកិនសារ៉ាសម្បត្តិគូស៊ីឲ្យម៉ត់ដាក់ចូលថ្មីបាក់ឈឺហើយតោះសារ៉ាសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារខែម BB cream 1 2កំប៉ុង76ដុល្លារហូបបាន2ខែតែ3ខែបងសំឡាញ់ហើយអូជប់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 បងឈប់ឈប់ឈប់បងបងវិនគីមស្រស់ប្តីខ្ញុំប្រាក់អស់2កំប៉ុងជា2អូយបងមែនក៏អីបងសំឡាញ់ឈប់បងមែនក៏អីបងប្តីខ្ញុំប្រាក់អស់2កំប៉ុងជា2ជា2ប្រាស់ផ្នែកឆ្អឹងផ្នែកគោលអូយអរគុណបងអរគុណបងប្អូនអស្ចារ្យអត់ចំវិតបេសហាមែនបងសំឡាញ់បងវិនគឹមស្រស់ប្តីខ្ញុំប្រាស់អស់2កំប៉ុងជា2ប្រាស់ឆ្អឹងផ្នែកគោលអរគុណបងសំឡាញ់អូសហាមលែបងនៅសៀមបងខត1មែនក៏អីបងសំឡាញ់អូសហាមលែអ្នកលូអ្នកលូននេះមើលមើលអឺអត់ចង់ជឿតោះឥឡូវបងមើលបួនកំប៉ុងណានេះសារាយសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែណាហូបបានយូរបងសារាយសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB ក្រែមការពារដំណើរថ្ងៃប្រើបានទាំងប្រុសទាំងស្រីមួយតម្លៃ30ដុល្លារថែមជួយបងប្អូន1ឥឡូវបងមើលប្រម៉ូសិនបួនកំប៉ុងណាបួនកំប៉ុងវ៉ាវសារាយសម្បត្តិគូស៊ី4កំប៉ុងសារាយសម្បត្តិគូស៊ី4កំប៉ុង152 4កំប៉ុង152ដុល្លារបងណានេះ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែ4កំប៉ុង152ហូបបាន4ខែទៅ6ខែសូមមើលប្រម៉ូសិនថែមបងណាថែមថែមមិនខ្លះទេថែមមិនខ្លះទេតោះថែម BB cream ថែមជូន1អីគេទៀតម៉ាសារាយជាបាជ្រួញថែមជូន1ត្រូវទេហ្វូមការកឡាប់ដោះមួយអសមបាត់មុនបាត់ស្នាមបាត់សង្វាថែមជូន1សាប៊ូអូលីវស្ដាច់សាប៊ូអូស្ដាច់សាប៊ូសាប៊ូអូលីវថែមជូនម្ដងនេះគឺរបស់ថែមផលិតផលដែលថែមគឺចំនួន4មុខអូអត់ទាស់ហ្មងបងណាចាអត់ទាស់ហ្មងចាការថែមនៅសល់តែ11ថ្ងៃទៀតទេបងលឿនលឿនមក11ថ្ងៃមកសំឡាញ់សារ៉ាគូស៊ីស្រីវិញពូកែណាស់បងខ្ញុំញ៉ាំអស់កំអស់ពីកំប៉ុងបងអរគុណបងប៊ុននីអរគុណបងសំឡាញ់រោគស្ត្រីអូអាន feedback ខំបងទេបងបងសុងប៊ុននី
សារាយគូស៊ីរោគស្ត្រីវិញពូកែណាស់បងខ្ញុំញ៉ាំអស់ពីកំប៉ងបងអូកូនសំណាប់ចាតអូកូនថតមួយនៅស្ងៀមនៅស្ងៀមបើល្អម្លេះតោះប្រម៉ូសិន11ថ្ងៃទៀតថ្ងៃនេះគឺខ្ញុំប្រម៉ូសិនសារាយសម្រាប់គូស៊ីអាចស្តុកហ្មងចាដំណឹងល្អជូនតំណាងចៃចាជូនសមាជិកណាជូនអតីតជនជាទីស្រឡាញ់សារាយសម្រាប់គូស៊ីអាចនឹងបាត់ស្តុកណាមករយៈពេលខាងមុខគឺអាចនឹងបាត់ស្តុកហើយចាអញ្ចឹងជំរាបដំណឹងជូនល្អអរដំណឹងល្អជូនសមាជិកតំណាងចៃចាជាពិសេសអតីតជនជាទីស្រឡាញ់គឺសារាយសម្រាប់គូស៊ីជាដាច់ស្តុកហាមជាអ្នកលក់ហាមជាអ្នកលក់បងរូបស្អាតណាស់សម្រាប់ចិត្តសៀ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 យូរ៉ុបសៀយូរ៉ុបបងមាសតោះសៀយូរ៉ុបបងសៀអ្នកសៀចាជាងគេបងណាអ្នកសៀចាជាងគេបាត់ឡាយសម្រាប់យកអ្នកឈ្នះចំនួន3អ្នកឈ្នះរូបនេះគឺរង្វាន់ទី1រូបនេះរង្វាន់ទី1បងសម្ដែងតោះសៀបងកុំខ្វល់កុំគិតច្រើនអូតើរត់ទិញនៅគ្មានទេរូបនោះតោះរង្វាន់ទី1បងរូបនេះគឺរង្វាន់ទី1សៀបងអ្នកសៀច្រើនជាងគេបងណាអ្នកសៀច្រើនជាងគេឈ្នះរូបចំនួន3រូបនេះគឺរូបរូបនេះនេះគឺរូបនេះគឺរង្វាន់ទី1រង្វាន់ទី1រូបពណ៌ផ្កាឈូកដៃយាយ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 ចាគឺជារង្វាន់ទី1សៀបងអ្នកសៀច្រើនជាងគេបងអ្នកសៀច្រើនជាងគេឈ្នះរង្វាន់រូបចំនួន3ណាឈ្នះរូបចំនួន3នេះគឺជារង្វាន់ទី1សៀបងសៀតោះសៀសៀបងសៀសៀអូយស្រ័យម្លេះហត់ដល់ខ្ញុំតោះម្ដងទៀតសុំពេល5នាទីលេងហ្គេមលេងហ្គេម5នាទីបងតោះនេះសៀយករង្វាន់រោបងអ្នកសៀចាញ់គេបងណាអ្នកសៀចាញ់គេឈ្នះរោចំនួនឈ្នះរោចំនួន1ចំនួន3នាក់អ្នកឈ្នះគឺមានចំនួន3នាក់នេះគឺរង្វាន់ទី1បងរង្វាន់ទី1ពណ៌ផ្កាឈូករង្វាន់ទី2ពណ៌ផ្កាឈូករង្វាន់ទី3រោពណ៌ខ្មៅគ្រាន់តែខុសម៉ូដគ្នាណាគ្រាន់តែខុសម៉ូដគ្នាទេបងសំឡាញ់ខុសម៉ូដគ្នាចានេះឬរង្វាន់ទី1ចាសៀបងអ្នកសៀច្រើនគេកុំខ្វល់សៀ20 30ដង40ដង50ដងចោលណាសៀ50ដងចោលទៅសៀ20ដងចោលទៅចាបិទឡាយគេស្លាយយកដូចនេះហើយណានេះរង្វាន់ទី1ចានេះគឺរង្វាន់ទី1បងណារូបរូបពណ៌ការឈុកនេះចាណារូបពណ៌ការឈុកចានេះរូបពណ៌ការឈុកបងណារូបពណ៌ការឈុកទៅញ៉ាំការក៏បានចូលរួមកម្មវិធីក៏បានបងណាចាកម្មវិធីក៏បានញ៉ាំការក៏បានបងសំឡាញ់ចាខ្ញុំអស់សិនគេដូរមាន feedback បងប្អូនណាអត់មាន feedback ទេណាបើមាន feedback ប្រាប់ខ្ញុំផងអូខេបើលើដូវីម៉ាក់ខ្ញុំញ៉ាំបាន2ថ្ងៃគាត់ថាបាត់ចុកដៃចុកជើងហើយបាត់ឈឺចង្កេះហើយអរគុណសំណប់ចាស់អរគុណបើទិញអាហារណាបងប្អូនណាជាដាច់ stock ឲ្យមិនដឹងល្អប្រាប់តំណាងចាយចាយសមាជិកអតីតជនឲ្យហើយណាជាដាច់ stock ឲ្យចាជាដាច់ stock ឲ្យតោះលក់មួយរយៈពេល1ថ្ងៃទៀតដាច់ stock ឲ្យបងណាអភ័យទោសចាដាច់ stock មួយរយៈតំណាងនៅកូរ៉េឲ្យទិញអ្នកនៅកូរ៉េបងប្អូនណាអាយ៉ានួនស៊ីថាអូជប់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 អូនបងជាពីកន្ទុយខ្លែងហើយអរគុណបងស៊ីថាសំណប់ចិត្តអូនអរគុណបងថតមួយបងស៊ីថាក៏ថាអូនបងជាពីកន្ទុយខ្លែងហើយអរគុណបងសំណាញ់ចិត្តចាអរគុណតោះសុំថត feedback ទីបងប្អូនអូខេតោះតោះសុំថត feedback សិនថត feedback មួយសិនផងការកាឡាប្រអនណាចេលៀងហើយមុខឡើងសបាត់មុនហើយបាត់ស្នាមទៀតសំណប់ចិត្តអស់លេខមួយបាត់សង្វាទៀតហ្វូមការកាឡាបាត់សង្វាទៀតនៅសៀមបើថតមួយប៉ុមៀហ្វូមការកាឡាល្អណាស់ចេលៀងហើយមុខឡងសបាត់មុនហើយបាត់ស្នាមទៀតអរគុណប៉ុមៀចាហ្វូមការកាឡាល្អលេខមួយទៅ
ងាយជូន120ដុល្លារ225ប្រម៉ូសិនបងប្រម៉ូសិន120ដុល្លារ225ហ្វមការកាឡា120ដុល្លារ225ដោះមុខសោបាត់ស្នាមបាត់មុនបាត់សង្វាសង្វាកន្លែងណាកន្លែងកលៀនកន្លែងណាកន្លែងពោះកន្លែងណាយកហ្វមការកាឡាមកដោះខាត់ដោះខាត់ដោះខាត់រងថ្ងៃបាត់សង្វាម៉ាស់បាត់សង្វាបងប្អូនពូកាយនេះមួយតងន់ពោះធំមានខ្លាចកៅសង្វានេះតងន់ចាប់ពី1ខែ2ខែលៀបដល់កាត់អត់មានសង្វាទេបងប្អូនតោះអូខេបងប្អូនឥឡូវសូមនិយាយពាក្យថាប្រយោជន៍សម្រាប់សមាគមស៊ីខ្ញុំជឿកាពះខ្លាំងហើយកែកលក់ទេឥឡូវធូចាងអរគុណបងលីសាសម្រាប់ចាប់ថតមួយបងនៅស្ងៀមបងសំណាញ់ចានៅស្ងៀមបងសំណាញ់តោះបងលីសាសុខសប្បាយអូបងលីសាសុបាយសប្បាយអូឈ្មោះគាត់លុយម្លេះលីសាសុបាយសប្បាយបងស្លាគុណបងគាត់ថាខ្ញុំជឿកាពះខ្លាំងណាស់កែកលក់ទេឥឡូវបានធូច្រើនហើយហូបប្រហែលកំប៉ុងធូបងអរគុណបងសំណាញ់ហូបប្រហែលកំប៉ុងធូបងសំណាញ់សប្បាយសប្បាយប្រែអូនផងណាតាមបែបបងប្អូនអតីតជនផ្សេងគាត់ឃើញហើយអូជំងឺដូចឯងដែរទិញយាតលេបសិនជាដែរអញ្ចឹងណាអូយបងប្អូនហត់ណាសាច់លឺលឺដល់សាច់កាអីណោះអត់យល់អត់យល់ហ្មងណាអត់ទេសាច់លឺលឺឈប់និយាយលឺលឺខ្ញុំតើបតែប្រើលើកទី1ទេខ្ញុំជឿជាក់ណាអរគុណបងសំឡាញ់អរគុណបងបងភ័ក្រផល្លាបងផល្លាសំណាប់ចិត្តអូនយ៉ាយ៉ាប្រាហើយជាពិតពិតអរគុណសំណាប់ចិត្តអរគុណអូនសំណាប់ចិត្តជាពីចង្អេះប្រាប់តិចមកយ៉ាយ៉ាអត់ទេចាប់យកទេហូរោបអត់លក់ទេសំណាប់ចិត្តរោបហ្នឹងគឺលេងហ្គេមឈ្នះយកអត់លក់ទេសំណាប់ចិត្តណារោបហ្នឹងអត់អត់លក់ទេប៉ុន្តែអ្នកដែលសៀអាចារ្យជាងគេអ្នកដែលសៀអាចារ្យជាងគេអ្នកដែលសៀអាចារ្យជាងគេស្លាយយកអ្នកឈ្នះចំនួន3អ្នកឈ្នះរោប3ណាថ្ងៃហ្នឹងថ្ងៃហ្នឹងលេងហ្គេមឈ្នះ3រោបថ្ងៃហ្នឹងលេងហ្គេមឈ្នះ3រោបណាឈ្នះ3រោបសៀអ្នកសៀអាចារ្យជាងគេឈ្នះរោបអានេះរង្វាន់ទី1នៅរង្វាន់ទី2នៅរង្វាន់ទី3ទៀតនេះរង្វាន់ទី1សៀមកសៀ20ដងចោល50ដងចោល40ដងចោល60ដងចោលណាអ្នកសៀច្រើនជាងគេគឺអាចឈ្នះរោបចាចំនួន3រោបណាម្នាក់មកម្នាក់មួយម្នាក់មួយចំនួន3អ្នកឈ្នះម្នាក់1រោបម្នាក់1រោបចំនួន3អ្នកបងសម្លាញ់តោះហូឬដោកបានប្រកាលីមួយពើមីរោបនឹងយឺតរោបនឹងយឺតសំណប់ចិត្តសំណប់ចិត្តរោបនឹងយឺតរោបនឹងយឺត50គីឡូ45គីឡូដល់50គីឡូពាក់បានរោបហ្នឹងណា45គីឡូដល់50គីឡូពាក់រោបនឹងបានរោបពីរនេះហ្វ្រីខ្សែគ្រប់គីឡូពាក់បានទាំងអស់គីឡូចាប់ពី40ដល់80គីឡូពាក់រោបនេះបានណា40ដល់80គីឡូអេ40ដល់80គីឡូពាក់រោបនេះបានចាអត់លក់ទេអត់លក់ទេចាអត់លក់ទេគឺឲ្យឈ្នះហ្មងសៀលេងហ្គេមយកហ្មងណាសៀលេងហ្គេមឈ្នះរង្វាន់យកហ្មងអត់លក់ទេណាអត់លក់ទេបងសំឡាញ់តោះសូមលក់ម្ដងជំងឺធ្លាក់សបាត់លឿនណាអូយអរគុណសំណប់ចិត្តម្នាក់ឯងបានស្ទៀវអូហត់ណាស់ហត់ណាស់ពៅអត់តបានបាយជំងឺធ្លាក់សបាត់លឿនណាស់ភីរ៉ូស្រីខួតសំណប់ចិត្តអរគុណអូយអរគុណនឹងស្ងៀមញឹមពៅចាថតភីរ៉ូស្រីខួតគាត់ខមមិនថាជំងឺធ្លាក់សបាត់លឿនណាស់ចាធ្លាក់សពូកែធ្លាក់សពូកែបងសំណាញ់ណាគីសដានមានអ្នកជាពៅខ្ញុំតើបតែប្រើមានទំនុកចិត្ត 100% សមរិទ្ធនារីអរគុណបងនារីអរគុណបងសំឡាញ់ចិត្តអូនចោតប្រើចោះបងសំឡាញ់ជាទីទុកចិត្ត
សារាយសមុទ្រគូស៊ីមិនត្រឹមតែអូដោះសាច់ចំហបកាយណាបើសារាយសមុទ្រគូស៊ីមិនត្រឹមតែដោះស្រាយបញ្ហាជំងឺក្នុងរាងកាយបានទេវាជួយឲ្យសាច់ស្អាតក្មេងជាងវ័យងាយចាស់បងប្អូនណាជួយឲ្យសាច់ស្អាតក្មេងជាងវ័យមិនងាយចាស់បងប្អូនណាតោះជួយឲ្យសាច់ស្អាតក្មេងជាងវ័យងាយចាស់បងប្អូនលឿនតោះជួយឲ្យសាច់ស្អាតក្មេងជាងវ័យមិនងាយចាស់បងសំឡាញ់ចិត្តអូនតោះឥឡូវសូមមើលប្រម៉ូសិនបងបងមើលប្រម៉ូសិនមកសំឡាញ់ប្រម៉ូសិនប្រម៉ូសិនបងណាបញ្ចូលថ្មមួយសិនបងតោះប្រម៉ូសិនអសត់11ថ្ងៃទៀតបើដួលនឹងរោបឡើយហីរោបចាំពេកតោះប្រម៉ូសិនអសត់រយៈពេល11ថ្ងៃទៀតតោះ11ថ្ងៃទៀតថ្ងៃហ្នឹងគឺខ្ញុំឡាយលោកស្រ័យសមត្ថគូស៊ីយើងចាំទៅលោកអស់ស្តុកហ្មងទៅស្រ័យសមត្ថគូស៊ីចិត្តអស់ស្តុកហ្មងណាចិត្តអស់ស្តុកឲ្យបងសំឡាញ់អញ្ចឹងខ្ញុំឡាយលក់ឲ្យអស់ហ្មងទៅចាឡាយលក់អស់ហ្មងទៅតោះស្រ័យសមុទ្រគូស៊ីបងទិញពីកំប៉ុងមានជំងឺក្នុងរាងកាយអាយ៉ាអូនជាណាណូតាខ្ញុំស្ពឹកជើង10ឆ្នាំហើយប្រើអស់តែមួយកំប៉ុងគាត់ថាបានធូរច្រើនណាស់អូកូនសំណប់ចិត្តខ្ញុំឡាយពីទូសាបងប្អូនណាឡាយពីទូសាសំណប់ចិត្តសុភ័ក្រអរគុណមួយសុភ័ក្រអរគុណមួយអរគុណសំណប់ចិត្តនៅស្ងៀមចែកថតមួយនៅស្ងៀមថតមួយទៀតមកទៀតអូនជាណាណូខ្ញុំឡាយពីទូសាបងប្អូនណានៅខាងនេះទៀតអូនជាណាណូគាត់និយាយថាតាខ្ញុំស្ពឹកជើង10ឆ្នាំប្រើអស់តែមួយកំប៉ុងគាត់ថាបានធូរច្រើនណាស់អរគុណសំណប់ចិត្តឥឡូវមកអាន feedback ខាងនេះសិនបងភ័ក្រផល្លាអរគុណមកសម្លាញ់ស្រ័យគូស៊ីខ្ញុំទៅតែប្រើលើកទីមុខខ្ញុំជឿជាក់ណាស់ខ្ញុំប្រាប់តែអេខ្ញុំទៅតែប្រើនៅដំបូងបងសាវីបងហេសាវីខ្ញុំហូបអស់8កំប៉ុងឬដងបាទនិងដោះសាច់ច្រអស់ឬដងបាទនិងឬដងច្រមុះនិងជំងឺក្រពះពោះវៀនជាច្រើនណាស់អរគុណបងសំឡាញ់អើយសំពះអរគុណអ្នកដែលគោរពបងសំឡាញ់អរគុណបងអរគុណបងហេសាវីអាន feedback គាត់ម្ដងទៀតបងប្អូនណាអាន feedback គាត់ម្ដងទៀតបងសាវីគាត់ថាខ្ញុំហូបអស់8កំប៉ុងឬដងបាទឬដងច្រមុះក្រពះពោះវៀនជាច្រើនណាស់ចាអរគុណបងអូនថតមួយបងញ៉ាំបងណាអញ្ញាំបងសំឡាញ់ហ៊ូយសំណប់ចិត្តអូនអរគុណបងតោះអរគុណបងប្អូនឲ្យ feedback ទៀតមកមិនបានលក់ដូរទេចាអត់អីទេសុខចិត្តអានរហូតណាចាអានអានរហូតចាមិនលក់ដូរក៏បានដែរចាឲ្យ feedback រហូតមកចាអត់អីទេលេលៀបយប់ល្អណាស់បងលេមេជីកប៉ាមីអរគុណប៉ាមីអរគុណប៉ាមីសំណប់ចិត្តមេជីកណាមេជីកមេជីកណាមេជីកសរោមណៃស្តុកសរោមណៃស្តុកឈុត100ណៃស្តុកបងណាឈុត100ណៃស្តុកអីតោះអានហ្វេសប៊ុកសិនចាំលក់ទេបងណាចាហូអូយតោះបងប្អូនតោះតោះតោះអានហ្វេសប៊ុកទៀតអត់មានហ្វេសប៊ុកទេបងប្អូនបើមានហ្វេសប៊ុកទៀតហើយម៉ែពុកក៏ពិសាត្រូវដែរអរគុណបងសំឡាញ់អូយថតទៀតបងសាវីនិយាយទៅគឺលក្ខណៈប្រើទាំងគ្រួសារតែម្ដងមកណោះចាចង់បានរោមសៀបើមានសៀអ្នកសៀអាចារ្យនិយាយឈ្នះរង្វាន់រោបម្នាក់មួយម្នាក់មួយចំនួន3រោបតោះខ្ញុំញ៉ាំមួយពេល5គ្រាប់ព្រោះវាល្អណាស់អត់ខ្លាចលេបទេអូយអរគុណដូវីអរគុណសំណប់ចិត្តដូវីហូបតិចតិចបើបើជាជំងឺហើយណាមិនបាច់ហូបច្រើនទេកុំឲ្យឆាប់អស់ណាហូយកុំឲ្យឆាប់អស់មិនសមចាយហូបតិចតិចបើមានយ៉ារោយ៉ារោទៅណាចេះស្អាតមិនអត់មានទៅណាបើតែងខ្លួនហើយមិនដឹងទៅណាទេខ្ញុំចាតែងខ្លួនហើយដឹងទៅណាទេចាមិនដឹងទៅ
ម៉ាស់បិទមុខល្អនប្រាណចាស់សំណាប់ចាស់ធនីជូនធនីជូនម៉ាស់បិទមុខជ្រួយមុខពូកាលេខ1ម៉ាស់បិទមុខពូកាលេខ1គឺជ្រួយបងប្អូនដែលមានបញ្ហាជ្រួយម៉ាស់នេះបិទតែកន្លះខែមួយខែគឺបាត់ជ្រួយតែម្ដងណាពីប្រអប30ធនីជូនម៉ាស់ប្រអប30ម៉ាស់ប្រអប40ចុះដល់30ទី1ថ្ងៃ1ពីប្រអប30ដុល្លារបានពីប្រអប់ធនីជូនរឿងជ្រួយបកាយលេខ1បិទលើកទី1បើមិនស្នាញ់ធនីជូនធនីថាមកធអ្នកលក់ចោះណាធនីជូនបាត់លើកទី1បើមិនសស្រឡាញ់ស្បែកមុខទេធនីជូនបាត់ជាប្រចាំថ្ងៃគឺបាត់ជ្រួញតែម្ដងណាតែបងប្អូនទិញស្រឡាញ់សម្រាប់គូស៊ីខ្ញុំប្រមូលសិននេះគ្នាលេយប់លៀបទៅបាក់150ប្រអរគុណបងអូយឯណាមេជីកខ្ញុំចាំតិចបងមកយកមេជីកសិនមេជីកអើយឯណាមេជីកនៅណាណាណាបងអើយណានេះនេះឃើញហើយឃើញហើយឃើញហើយនេះលេយប់លៀបទៅបាក់ 150% ឲ្យថតមកនៅស្ងៀមថតនៅស្ងៀមអញញើមបងអញញើមញើមញើមអញញើមញើមញើមបងញើញើមបងបងថារងហ៊ីលេយប់លៀបទៅបាក់អាច 150% ឲ្យអរគុណបងសំឡាញ់អរគុណបងអរគុណបងដាច់ស្តុករូបដាច់ស្តុកសិតអឺសរោមដាច់ស្តុកអញ្ចឹងអត់បានប្រម៉ូសិនលេយប់សរោមទេបងប្អូនណាឈុត100ក្រុមហ៊ុនដាច់ស្តុកហើយបងប្អូនណាឈុត100ក្រុមហ៊ុនដាច់ស្តុកហើយខុសស្មេតិចខុសស្មេតិចឈុត100ដាច់ស្តុកហើយបងប្អូនទិញពីសមាជិកដំណាងចាចាមានតែក្រុមហ៊ុនអត់មានទេបងប្អូនណាក្រុមហ៊ុនអត់មានទេគ្មានតែអវ៉ាន់ផ្សាយបងប្អូនទៀតណាអវ៉ាន់លើផ្សាយក៏មានដែរបងសុខារាអូយបងសុខារាអរគុណបងសំឡាញ់អរគុណបងហើយហកម្លេះឡាយម្នាក់ឯងនេះអាយ៉ាមនុស្សកំសត់រហូតខ្ញុំញ៉ាំសារាយគូស៊ីមិនដល់មកកំប៉ុងផងបាត់រលីងពីជំងឺរមាស់អឹកអឹកពេញខ្លួនអូអរគុណបងថតមួយបងសំឡាញ់ថតមួយអរគុណបងអរគុណថតមួយបងនៅស្ងៀមអរគុណបងសំឡាញ់អរគុណបងកំតុយខ្លែងបកកែបើមានមុននឹងមានអ្នកអាហ្វីតបេកកំតុយខ្លែងបងប្អូនណាមុននឹងចាបងសុផាកុំតម្លាក់លេខបងណាកុំតម្លាក់លេខបងសំឡាញ់ចាមុននឹងគឺមានអ្នកអាហ្វីតបេកកំតុយខ្លែងកំតុយខ្លែងអេកំតុយខ្លែងអ្នកកន្ទុយខ្លែងភ្នែកដែលគាត់ហូបទៅបាត់កន្ទុយខ្លែងក៏អត់ feedback ទេបងប្អូនណាស្រីនាងសំណប់ចិត្តនៅស្ងៀមបើអត់ feedback ចាយបើមាសនៅស្ងៀមនៅស្ងៀមញ៉ាំបើប្អូនឈឺក្បាលឈឺក្រពះពវៀនញ៉ាំមិនទាន់អស់មួយកំប៉ុងផងជីអស់ហើយបងល្អប្រាណណាអរគុណសំណប់ចិត្តស្រីនាងអូយស្រីនាងអរគុណស្រីនាងស្រីនាងចាស្រីនាងក៏និយាយថាប្អូនឈឺក្រពះពវៀនញ៉ាំមិនទាន់អស់មួយកំប៉ុងផងជីបានច្រើនហើយល្អណាស់អរគុណសំណប់ចិត្តអរគុណចាតោះប្រម៉ូសិនបងប្អូនណាប្រម៉ូសិនបងម៉ាក់អូជីវិមសួរបងម៉ាក់ចាងម៉ាក់សៀយូរ៉ូបសៀយូរ៉ូបសៀយូរ៉ូបតោះប្រម៉ូសិនម្ដងទៀតហើយសុំពេល5នាទីលេងហ្គេមសៀយូរ៉ូបបងប្អូនណាម៉ាស់បងពិតជាល្អមែនអ៊ីស៊ីងសំណប់ចិត្តអរគុណអ៊ីស៊ីងសំណប់ចិត្តម៉ាស់ធានាថាបាត់ហើយស្រឡាញ់ធានាជូនម៉ាស់នេះខ្ញុំធានាជូនថាបងបាត់ហើយគឺស្រឡាញ់ម៉ាស់បងម៉ាក់បានបាត់ម៉ាស់ណឹងម៉ាក់ម៉ាស់នឹងល្អណាស់អូហូជួយបកាលី1ម៉ាស់ជួយបកាលី1បាត់ភ្លាមសភ្លាមប្រាហើយល្អណាស់លេលិមុខអរគុណបងសនាងអញញឹមបងអញញឹមហើយណាលេខ្ញុំបាត់តាបងអូននេះបងសនាងអញញឹមបងសនាងអញញឹមប្រាហើយល្អណាស់លេលិមុខអរគុណបងសំឡាញ់ចិត្តអូនអរគុណបងអរគុណបងបងម៉ាក់អត់ញ៉ែមាត់កទេអោះអូបងស្ពឹកបកាយណាស្ពឹកបកាយណាបងអត់លក់ទេរោមហ្នឹងគឺលេងហ្គេមឈ្នះយកមកអូនអត់លក់ទេសាប៊ូដោះមុខល្អអូយបងថារងសំ
ំចិត្តអូនសាប៊ូអីគេបងមួយណាបងតោះបងសាមគ្គីយ៉េស្ដីបងសំអាញ់អូយបងបងណាគេសួរទៅរឹសដកម៉ាត់ប៉ាកែអត់អូអតីតជនប្រាប់តិចមកបងគេសួរថាបងថាវីធួតឆាតចូលភ័យសំណប់ចិត្តអូនសួរអ្នកលក់បងណាតោះឥឡូវនេះបងប្អូនជួយឆ្លើយចំនួនតិចគេសួរថារឹសដកម៉ាត់ប៉ាកែអត់ជួយប្រាប់តិចបងណាច់ណាច់អឺស្អីគេចែតែខ្ញុំតាខ្ញុំក៏កើតទៅទុយខ្លែនឥឡូវគាត់ញ៉ាំបានមួយអាទិត្យឥឡូវគាត់ថាមើលឃើញណាអូហួយបងគ្រឿនអើយបងគ្រឿនបងគ្រឿនអើយបងគ្រឿននៅណាបងគ្រឿនណត់ណត់នេះគាត់ខមមិនគាត់ឆាតទិញពីបងគ្រឿនទិញសារ៉ាសម្រាប់គូស៊ីពីបងគ្រឿនបានមើលទេគាត់ទៅទិញពីសមាជិកវិញឥឡូវនេះគាត់ឲ្យ feedback រយៈពេលតែមួយអាទិត្យទេបងប្អូនណត់ណត់បងគ្រឿនឆៃមើលផៃឃើញហើយគាត់និយាយថាចែតាខ្ញុំកើតកន្ទុយថ្លៃភ្នែកឥឡូវញ៉ាំបានមួយអាទិត្យហើយគាត់ថាមើលឃើញហើយអូកូនសំណប់ចាស់អូយអស់ចាំម្លេះអស់អស់ចាំម្លេះអស់ចាំម្លេះចាអស់ចាំម្លេះអស់ចាំម្លេះថតមួយអូនអូកូនណាច់ណាច់សំណប់ចាស់កន្ទុយថ្លៃភ្នែកមើល feedback បងគីបកាលេមួយប៉ាមីគីបកាលេមួយប៉ាមីតោះ feedback ប្រម៉ូសិនខាត់ស្បាយបងល្អណាស់សុជាអើយខាត់ស្បាយបឋមមិនសតនីជូនប្រធានអ្នកលក់នេះខាត់ស្បាយតនីជូនថាខាត់ឲ្យសតនីជូនដាក់ជាមួយលេទាំងអស់ទាំងម៉ែអសម៉ាក់សុផលរាប់រផលក្រុមហ៊ុនសម្រាប់ធម្មជាតិល្អប្រាទាំងអស់ជាពិសេសសារាយសម្រាប់គូស៊ីអរគុណបងសំឡាញ់អរគុណបងចាមិនលូមិនដោទេអរគុណណាចាមិនលូមិនដោទេចាអានប្រ feedback នឹងចាអរគុណច្រើនអរគុណអរគុណមោទនភាពណាស់បងប្អូនអើយគាត់ឲ្យ feedback ច្រើនច្រើនណាស់ចាអ្នកលូមិនលូមិនដោទេអូយអរគុណបងរត់តាដៃទេអានអានមិនបាច់លក់ក៏បានដែរអាន feedback រហូតចាអានតែ feedback ចាំមិនបាច់លក់មិនដោក៏បានដែរឲ្យតែបានអាន feedback ណាបងណាចាចង់ទិញឆាតចុះពេលសំណប់ចិត្តអូនអូយគីបកាប៉ឹងគីពូកែស្រ័យសមុទ្រនិងម៉ាស់ស្រ័យប្រាស់ឲ្យល្អមែនទេអរគុណបងដានីសំណប់ចិត្តអូននៅស្ងៀមបងថតអូនថតអូនថតអរគុណបងលើឈាមពូកែបងសំឡាញ់លើឈាមពូកែដោះសាច់ច្រមុះពូកែឬដងបាត់ពូកែឈឺក្បាលជាប្រចាំពូកែដោះសាច់នឹងស្បូនមានអ្នកជាបងម៉ាក់ខ្ញុំកើតឬដងបាត់20ឆ្នាំជាងហើយញ៉ាំអីអឺញ៉ាំសារ៉ាសម្រាប់គូស៊ីបានពូកែសំណប់ចិត្តគេសួរថាឬដងបាត់ពូកែអត់បងប្អូនគិតមើលឆ្លៅទីមើលអតីជនអតីជនជួយឆ្លៅតិចមកសំណប់ចិត្តអូនសំណប់ចិត្តអូនហៅប្រពន្ធអត់អីណាហៅប្តីចាប់បដហើយហៅប្រពន្ធសំណប់ចិត្តចាប់បដហើយអរគុណម៉ាក់សុផលតោះអញ្ចឹងខ្ញុំអស់មើលសិនបាទមាន feedback ទេខ្ញុំប្រម៉ូសិនបងប្អូនណាបាទមាន feedback ទេខ្ញុំសូមប្រម៉ូសិនបងសំឡាញ់ណាចាតោះមាន feedback ទៀតអត់សំណប់ចិត្តអូនអតីតជនជាទីស្រឡាញ់មានទៀតអត់មើលសិនមានអត់មានអត់មានអត់បាទមានទេអូនប្រម៉ូសិនឯណាបងម៉ាក់បាត់ទៅណាពេលយកសំណប់ចិត្តពេលអូនញ៉ាំគូស៊ីសាច់អូនឡើងភ្លឺសររលោកអេណាអេណាអរគុណសំណប់ចិត្តចៅអូយអរគុណអេណាអេណាគាត់និយាយថាពេលអូនញ៉ាំស្រ័យសម្បគូស៊ីហើយសាច់អូនឡើងភ្លឺរលោងអូបកាយលេខ1រឿងសាច់នឹងបកាយណាបងអូនរឿងសាច់ពូកែណាចាហ៊ូរឺដងបាត់ពូកែលេខ1ណងណងណងអូរឺដងបាត់ពូកែលេខ1អរគុណសំណប់ចិត្តខ្ញុំអត់អតីតជនជួយឆ្លៃឲ្យ
សួរសំណួរមកថាចាយឬដកបាត់យូរឆ្នាំញ៉ាំជាទេអតិជនខ្ញុំឆ្លើយឲ្យអតិជនសំណក់ចិត្តខ្ញុំគាត់ឆ្លើយឲ្យនេះគាត់ថាម៉ាក់សុផលគាត់និយាយថាចេះឬដកបាត់ពូកាលីមួយអូអរគុណសួស្តីឈីមារ៉ាថតមួយបងម៉ាក់សុផលថតមួយបងសំណាញ់ឥឡូវនេះគេសួរទៀតហើយបងបងបងបយបងអតិជននេះបងបងសំរិទ្ធណារីឬដកបាត់ពូកាណាចាស់អរគុណបងសំឡាញ់ថតមួយតោះឥឡូវគេសួរទៀតហើយបងគេសួរទៀតហើយណោះឆ្លើយតិចមកបងគេសួរថារោគស្ត្រីហើយនឹងដុំគីសពូកាអត់ត្រូវអត់បងប្អូនខ្ញុំយកសារាយសមុទ្រមកលក់បានអត់ឆាទៅមួយគ្រឿនអូនអូនឯងអ្នកតាក់ទៅមួយគ្រឿនអូនតោះឥឡូវគេសួរទៀតហើយបងគេសួរថារោគស្ត្រីធ្នាក់សរដុំគីសញ៉ាំសារាយសមុទ្រគូស៊ីត្រូវអត់ពូកាអត់បងប្អូនជួយឆ្លើយតិចមកអតីតជនសំណាប់ចិត្តជួយឆ្លើយតិចមករោគស្ត្រីដុំគីសក្រាក់សញ៉ាំសារ៉ាយសម្រាប់គូស៊ីពូកាយអត់អាខួយពោស័តបងស្រីខ្ញុំដោះឬដងបាត់ញ៉ាំសារ៉ាយគូស៊ីឥឡូវក្រន់ហើយខ្ញុំទិញឲ្យគាត់ឡើង6កំប៉ុងអរគុណអាខួយពោស័តសំណាប់ចាស់អរគុណបើមីចាអរគុណប្រម៉ូសិនសោះ16ថ្ងៃទេបងណាណោះបងគេសួររោគស្ត្រីពូកាយអត់ដុំគីពូកាយអត់ក្រាក់សពូកាយអត់បងប្អូនជួយឆ្លើយតិចមកជួយឆ្លើយតិចមកបងប្អូនតោះខ្ញុំលេមេជីកនិងសាប៊ូអូលីវល្អណាស់អរគុណបងសំឡាញ់អរគុណបងថតមួយបងថារងហ៊ីបងសំឡាញ់អូនថតមួយអីបើយកច្រឡំច្រឡំនេះតោះបងជួយឆ្លើយសំណួរតិចគេសួរថារោគស្ត្រីធ្លាក់សដងគីពូកាយអត់បងប្អូនតោះខ្ញុំសួរប្រម៉ូសិនបងបងលៀបឈុត100ល្អប្រណាអរគុណបងសំឡាញ់ឈុតរត់អេសតុកហ៎បងអរគុណអតីតជនសំណាប់ចិត្តតោះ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 ប្រម៉ូសិនសារាយមកចាំយូរណាអូខេតោះម៉ែខ្ញុំគាត់ឧស្សាហ៍កុកខ្យល់គាត់ញ៉ាំអស់មួយកំប៉ុងបានជីហើយស្រីទូចអរគុណស្រីទូចថតមួយតោះតោះខ្ញុំអានប្រដៃតែមួយនឹងទេបងប្អូនខ្ញុំសន្យាខ្ញុំប្រម៉ូសិនឲ្យបងប្អូនតោះបងមកសិនឯងបងប្អូនតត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 តខ្ញុំមើល feedback សិនខ្ញុំមើល feedback សិនបងប្អូនតតតអត់ទេខ្ញុំមើលតែតិចទៀតឯងជួយឲ្យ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 ខ្ញុំមើល feedback តែតិចឯងអូខេតោះកតើថ្ងៃមានអា feedback ជាបងពូកែបងដឹងតែជាមកអូយអរគុណសំណាប់ចាស់អូឃើញអត់អតីតជនខ្ញុំឆ្លើយឲ្យឃើញទេបងប្អូននេះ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 ហានីបងហាគាត់ថាសារាយសមុទ្រគូស៊ីល្អប៉ុន្មានញ៉ាំហើយសម្រាប់លោកស្រួលណាស់បងម៉ាក់ស៊ីហុងគាត់ថាពូកែណាអូនឃើញអត់នេះបងជីតានេះគាត់ថាពូកែបងដឹងតែជាហ្មងអូអតីតជនខ្ញុំឆ្លើយឲ្យអញ្ចឹងចឹងនេះគាត់ថារោគស្ត្រីធ្លាក់សោដុំគីពូកែលីមួយបងឃើញអត់ឃើញអត់ខ្ញុំឡាយទូរស័ព្ទពីបងប្អូនណាតោះប្រម៉ូសិនបងប្រម៉ូសិនអាលេខជំនួសពូកែប៉ាមៀបងម៉ាក់សាប៊ូអូលីធ្វើមកខ្ញុំសអឲ្យបាត់ជួយទៀតអរគុណបងម៉ាអរគុណបងអូបងម៉ាបានដូរសាប៊ូនៅឲ្យបោះខែផ្សេងៗគាត់យកតែអូលីសិនហ្មងឲ្យអីផ្សេងផ្សេងខែផ្សេងផ្សេងគាត់យកទេគាត់យកតែអូលីសុខគាត់ដូរតែអូលីត្រូវគាត់ដូរអូលីស្អាតស្វាងព្រេបូកែប៉ាមៀខ្ញុំខ្ទូក្នុងឆ្អឹងច្រមុះប្រើមិនទាន់អស់ពីកំប៉ុងផងបានធូរ 30% ហើយអរគុណបងសម័យអរគុណបងអូយថតមួយបងផលម៉ាក់សុផ
ត្តនឹងសៀមថតនឹងសៀមម៉ាក់សុផលក៏ថាក៏ផ្ទុះនៅក្នុងឆ្អឹងច្រមុះគាត់ញ៉ាំអត់ទាន់អស់ពីកំពង់ផងបានធូរច្រើនហើយអរគុណបងឥឡូវអូនសិតលក់សិនណាបងប្អូនណាតោះតោះលក់សិនណាអូខេតោះអាយ៉ាបញ្ញាហេងសុដីឃើញអូនមែនទេដីពើមីខ្ញុំញ៉ាំអស់មួយកំប៉ុងមករដូវហើយបងអរគុណអូនអរគុណសំណប់ចាត់បញ្ញាហេងថតមួយនៅសៀមពើញ៉ាំញ៉ាំបញ្ញាហេងក៏ថាញ៉ាំអស់មួយកំប៉ុងគាត់មករដូវហើយអង្គហេតតោះខ្ញុំប្រមូលសិនណាខ្ញុំខ្វះក្របឈាមហូបបានអូនអាយុ84ហូបតិចតិចបំផុតណាតោះប្រមូលសិនបងកុំជេរខ្ញុំកាកដាជួយបានបងតោះស្រ័យសម្រាប់គូស៊ីពីកំប៉ុងឈុតមរតមានទេបងណាដាច់ស្តុកឲ្យបងឈុតមរតដាច់ស្តុកបានប្រម៉ូទទេតាគ្មានអវ៉ាន់ប្រម៉ូទឲ្យបងប្អូនទេណាតោះឥឡូវបងយកស្រ័យសម្រាប់គូស៊ីពីកំប៉ុង2 3ថ្ងៃទៀតយកឈុតមរតទៀតអឺយកទៅតែមានសមាជិកទៅពមេះក្រុមហ៊ុនអត់មានទេអស់ឲ្យបើ2 3ថ្ងៃទៀតយកឈុត100ទៀតហៅប្រផោបងទុកប្រើខ្លួនឯងសារាយសមុទ្រទុកឲ្យយាយឲ្យតាប្រើគាត់ជាប់ចិត្តណាអូអរគុណអូនជាណាណូសំណាប់ចាត់អរគុណសំណាប់ចាត់អរគុណពមេះអរគុណសំណាប់ចាត់ទិញតាអូនក្រុមហ៊ុនគ្មានឈុត100ទេតោះសារាយសមុទ្រគូស៊ី2កំប៉ុង76ដុល្លារបងណាសារាយសមុទ្រគូស៊ី2កំប៉ុងតម្លៃ76ដុល្លារប្រម៉ូសិនពិសេសជូនបងប្អូនមានការថែមធ្លាក់សពូកែណាស់ពើមាសហើយបងម៉ាក់និយាយទៅប៉ុណ្្នឹងម៉ាក់អត់និយាយទៀតទេបងម៉ាក់និយាយតិចមកថាម៉ាក់ម៉ាក់ជាពីបញ្ហាអីអូហូកៅអៅនេះស៊ីស៊ីម្លេះតោះសារាយសមុទ្រគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមបីបីគ្រីមការពារកម្ដៅថ្ងៃប្រើបានទាំងប្រុសទាំងស្រីបងប្អូនណាតម្លៃ30ដុល្លារឥឡូវបងមើលប្រម៉ូសិនធំណូបងមើលប្រម៉ូសិនធំបងសំឡាញ់ពេញចិត្តបងពេញចិត្តសារាយសមុទ្រគូស៊ី4កំប៉ុងណាបកែបងជឿចន្តិចបងមិនជឿអស់រំលងចោលបងម៉ាក់អ្នកលក់នេះអត់ចេះត្រូវភៀវទេនិយាយត្រង់តិចដល់ពេលយើងនិយាយត្រង់អ្នកខ្លះក៏ថាយើងនឹងរឹកក៏ថាយើងនឹងដូចធ្វើដូចខ្លួនឯងអស់ចាជាងគេអូយអ្នកលក់នេះនិយាយត្រង់ហើយបងហើយបងអ្នកលក់នេះនិយាយត្រង់តិចហើយអ្នកស្គាល់បណ្ដឹងអ្នកអត់ស្គាល់អត់ពេញចិត្តស្អប់ហើយខ្ញុំញ៉ាំបាន2ឈុតហើយល្អប្រាណាស់បងអរគុណយ៉ាយ៉ាសំណប់ចាស់ថតមួយបើមីស្រ័យសម្រាប់គូស៊ីបងយក4កំប៉ុងបងណាបងនៅថៃទីអ្នកនៅថៃបងសំណប់បងសំឡាញ់ចិត្តអូនតោះឥឡូវបងមើលប្រម៉ូសិនធំប្រម៉ូសិនធំឲ្យខ្ញុំលេងហ្គេមណាបងណាប្រម៉ូសិនធំឲ្យខ្ញុំលេងហ្គេមជូតបងនិយាយត្រូវចិត្តណាស់ចាគ្នាឯងទេបាននិយាយញ៉ឹងជឿនសុភ័ក្រនិយាយត្រូវចិត្តណាស់ចាគ្នាឯងទេមិនត្រូវចិត្តសុភ័ក្របើគេវិញគេសອບចាងប់ហើយពេលខ្ញុំនិយាយថាអញ្ចឹងបងប្អូនខ្ញុំនិយាយថាជឿចាំតិចបងមិនជឿអស់រំលងចោលគ្នាឯងអតិរជនគ្នាឯងក៏ថាត្រូវចិត្តនិយាយចឹងត្រូវដូចបងម៉ាក់ក៏និយាយពិបាកបរិយាយណាស់សរាយនឹងជាចាំគ្រប់មុខហើយអរគុណបងម៉ាក់ស៊ូអត់ឆ្លាអ៊ូសំណប់ចិត្តបើមាសខមមិនចាំទៅបើចាឡាយទូសាប់ពីញ៉ាំហើយល្អណាស់អ្នករោគភ្នែកទឹកចិត្តអ្នកម្ដាយជំរាបសួរបងសំឡាញ់អរគុណបងទឹកចិត្តអ្នកម្ដាយក៏ថាញ៉ាំហើយល្អណាស់អ្នកដែលមានរោគខាងភ្នែកអរគុណបងភីសាភីសាកូស៊ីសុំទោសបើមាសខមមិនចាំបើមាសណាតោះអ្នកលក់និយាយថាបងប្អូនជឿចាំតិញមិនជឿអស់រំលងចោលបងប្អូនដែល
មិនមែនជាអតីតជនគាត់អាចនឹងនិយាយថាអ្នកលក់នឹងរឹកម្លេះអស់ចាម្លេះធ្វើឬមានតែឯងហ្នឹងណាតែបើជាអតីតជនស្រ័យសមគូស៊ីគាត់និយាយថានិយាយចឹងត្រូវជាគាត់និយាយចឹងណាគាត់ថានិយាយចឹងត្រូវជាគាត់អញ្ចឹងបងប្អូនណាអញ្ចឹងតើតាជាអតីតជនបានត្រូវចិត្តបាននិយាយត្រូវគ្នាបងប្អូនអត់តន់ស្គាល់ស្រ័យសមគូស៊ីអត់តន់ស្គាល់ស្រីអូនបងប្អូនថាស្រីអូននឹងរឹកម្លេះនិយាយធ្វើនឹងខ្លួនឯងមានតែមួយអញ្ចឹងណាសួរស្ដីបងខ្ញុំចុកកាពះចុកឆ្អឹងខ្នងរាល់ឆ្នាំញ៉ាំសារ៉ាគូស៊ីបាត់ឈឺដូចគេបេះតែម្ដងបងអើយពេលលែងស្គាល់មុខទៀតហើយសារ៉ាសមគូស៊ីពិតជាល្អមែនតើឯលើខ្ញុំទៅតែញ៉ាំអស់4កំប៉ុងទេអរគុណសំណាប់ចិត្តទីណាមកអរគុណសំណាប់ចិត្តតោះអរគុណសំណាប់ចិត្តកកដាល្អណាស់ព្រោះអីប្រាប់ផ្ទាល់ហើយបាត់ឈឺក្បាលហើយឡើងគីឡូទៀតអរគុណបងកកដាសំណាប់ចិត្តថតមួយបងតោះឥឡូវប្រម៉ូសិន4កំប៉ុងបងចាបងប្អូនកំពុងតែជេរខ្ញុំហើយចាបងប្អូនកំពុងតែជេរខ្ញុំហើយដោយសារតែអត់លក់អត់ដូរចាគាត់ថាអត់លក់អត់ដូរទេអីអត់លក់អត់ដូរទេអីចាគាត់ថាអត់លក់អត់ដូរទេអីចាគិតតែអានពីបីរហូតចាមុខខ្ញុំឡើងរលងស្រឡាញ់មុខណាស់បងអូយវ៉ានីសុំព្រើយគេអូនព្រើយលេមិនជីកមែនប៉ាមៀផាក់មួយតោះអាឡើយលេមាន feedback ណាបងប្អូនណាខ្ញុំលក់អីណាខ្ញុំលក់អីណាអីយ៉ា feedback ទៀតអីហ្នឹងតោះសូមអាន feedback សិនបងប្អូនខ្ញុំអាន feedback តែមួយនឹងទៀតទេខ្ញុំលក់ជូនបងប្អូនណាខ្ញុំអាន feedback តែមួយទៀតទេបងសំរិទ្ធណារីជាដំបងអខ្ញុំដំបងខ្ញុំដំបងថាសរាយសមុទ្រគូស៊ីនឹងមិនត្រូវដូរមកខ្ញុំទេតែខ្ញុំឃើញចែសួរថាកែប្រហុកនៅអង្គតសោអូអរគុណមកសម្លាញ់អរគុណដល់ពេលឃើញចឹងមកជឿជាក់តែយើទៅប្រាក៏ជាទៅចាំងត្រៀត្បងខ្មុំប្តីខ្ញុំគាត់ហូបទៅថាល្អណាស់អរគុណមកចាំងត្រៀត្បងខ្មុំអរគុណអ្នកត្បងខ្មុំតោះខ្ញុំលួងបងប្អូនតោះខ្ញុំសន្យាតោះឥឡូវខ្ញុំលក់ហើយខ្ញុំសន្យាខ្ញុំសន្យាតោះតោះតាខ្ញុំលក់ខ្ញុំលក់ខ្ញុំលក់តោះខ្ញុំលក់ខ្ញុំលក់ខ្ញុំលក់បងខ្ញុំលក់តោះខ្ញុំលួអាយកុំជឿអ្នកលក់បងហារ៉ុនអរគុណប៉ាមៀអត់អស់អស់ feedback ណាបងប្អូនណាអស់ feedback ហ្នឹងខ្ញុំលក់ហើយណាតោះឥឡូវបងប្អូនមើលប្រម៉ូសិនសម្រាប់សម្រាប់គូស៊ីឈុតថោមវិញតោះបងប្អូនពុកម៉ែដែលមានបញ្ហាជំងឺក្នុងរាងកាយបងមានរដូវបាក់ដោះសាច់ច្មោះដុំគីអឺជួយតាក់ទងទៅគាត់តិចបងលឿនបងប្អូនហាមតំណែងលេខទូរស័ព្ទបងប្អូនណាសរុបណៃស្តុកអាដឹងអឺសរុបណៃស្តុកអត់ទាន់មានទេស្រឡាញ់ចូលចិត្តបងណាសួរពីដងសុកសុកខេមសុកសុកខេមសំណប់ចិត្តសុំទោសណាខមមិនច្រើនពេកតបអស់តោះឥឡូវបងប្អូនពុកម៉ែដែលមានបញ្ហាជំងឺក្នុងរាងកាយតោះស្រ័យសម្រាប់គូស៊ីជួយបានរីដងបាទដោះសាច់ច្មោះដងគីឈឺក្បាលរហិតរហាយអស់កម្លាំងឧស្សាហ៍កុកចោលណាឈឺក្បាលរហិតរហាយអស់កម្លាំងឧស្សាហ៍កុកចោលសារាយសមុទ្រគូស៊ីជួយបានប្រម៉ូសិននៅសល់រយៈពេលតែ11ថ្ងៃទៀតទេបងណាខ្ញុំផឹកហើយស្រួលខ្លួនណាស់បងអរគុណសំណប់ចិត្តអរគុណសាសាសារាយសមុទ្រគូស៊ី2កំប៉ុងតោះ2កំប៉ុង76លានហូបបាន2ខែទៅ3ខែ2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែម BB cream 1ថែម BB cream 1សំណប់ចិត្ត
ប្រាប់បានទាំងប្រុសទាំងស្រីបងណាបូរីភីមសំណប់ចាត់តើឥឡូវបងមកឈប់បួងកំប៉ុងស្រ័យសំណប់គូស៊ីបួងកំប៉ុង4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែ4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែថែមនេះម៉ាស់រ៉ាយជាបាជ្រួញថែមជូន1អូម៉ាស់រ៉ាយជ្រួញពូកែលេខ1ម៉ាស់រ៉ាយជាបាជ្រួញពូកែលេខ1ថែមជូនបង1តម្លៃ40ដុល្លារ BB ครีม BB ครีម1 30ដុល្លារថែមជូន1សាប៊ូអូលីវម្ដង10ដុល្លារថែមជូន1ហ្វូមកាកឡាបងអូយហ្វូមនេះអស្ចារ្យណាស់ហ្វូមកាកឡា1 20ដុល្លារថែមជូនបង1អាហ្នឹងឈុតធំបងណាឈុតធំ4កំប៉ុងឈុតធំ4កំប៉ុងបងសំឡាញ់ណាបងណាឈុតធំ4កំប៉ុងបងសំឡាញ់ណាបងណាឈុតធំ4កំប៉ុងចាបងប្អូនរួមទាំងអស់គ្នាលឿនលឿនប្រម៉ូសិនតែ11ថ្ងៃបងលឿនលឿនណាបងណាប្រម៉ូសិនលក់ជូនបងប្អូនតែ11ថ្ងៃទេណាលក់ជូនបងប្អូនតែ11ថ្ងៃទេបងសំឡាញ់ឥឡូវតោះលេងហ្គេមដល់វគ្គលេងហ្គេម5នាទីបងអូឬដងបានញុំញាំអស់ហ្មងបងទៅជាអូអត់ដឹងឬដងបានញ៉ាំអស់ហ្មងបងទៅជាសំណប់ចិត្តអត់ដឹងទេបងមាសស៊ូស៊ូបើណាប្រែខ្ញុំទៅនឹងហូបបាន3ថ្ងៃទេល្អពិតមែនបងហើយម៉ាស់បាត់មុខបងល្អណាស់ម៉ាស់បកកាយមួយអរគុណសំណប់ចិត្តតើលេងហ្គេម5នាទីបងលេងហ្គេម5នាទីសៀយករូបបងម៉ាក់លេងហ្គេមមកទៅលើបានឈ្នះរូបពាក់ទៅជួបពគាអតីតជនទៅពេលសួរគ្នាចុះយូរឡើងចុះឡើងចុះឡើងសិតតែគ្នាឯងតើបងម៉ាក់លេងហ្គេមមកឈ្នះរូបនៅទៅពាក់ទៅជួបពគាអសំណប់ចិត្តអូនហើយកុំទៅលាក់លេខទូរស័ព្ទបងណាកុំទៅលាក់លេខទូរស័ព្ទបងសំឡាញ់ចិត្តអូនប្រយ័ត្នចោលតាក់តងទៅបងណាប្រយ័ត្នចោលតាក់តងទៅកុំទៅលាក់លេខទូរស័ព្ទតោះឥឡូវបងមើលប្រម៉ូសិនបងមើលប្រម៉ូសិនតែកុំទាន់មើលប្រម៉ូសិនបងមើលការលេងហ្គេមសិនណាបងណាការខ្ញុំទិញឈុតថ្ងៃមុនហួងហួការខ្ញុំទិញខែមុនអត់បានថែមចានអញ្ចឹងទេឈុត152សំណប់ចិត្តនៅស្ងៀមអឺវគ្គនេះពិសេសដោយសារតាចិត្តគ្រីស្មាស់ប៉ាមៀចិត្តគ្រីស្មាស់ប៉ាមៀអូកំខាំងគ្រីស្មាស់ប៉ាមៀគ្រីស្មាស់ប៉ាអូអតីតជនក៏តវ៉ាបងប្អូនអតីតជនក៏តវ៉ាហើយក៏ថាឈុតនេះថាវគ្គនេះក៏ថែមច្រើនម្លេះកុំត្រាក់លេខទូរស័ព្ទបងណាកុំត្រាក់លេខទូរស័ព្ទបងសំឡាញ់ឆាតចូលផេបងត្រូវការឆាតចូលផេការណារបស់បងប្អូនត្រាក់លេខទូរស័ព្ទចោលនឹងតាក់ទងរបស់បងប្អូនណាការណារបស់បងប្អូនតម្លាក់លេខទូរស័ព្ទចោលនឹងតាក់ទងរបស់បងប្អូនអញ្ចឹងកុំតម្លាក់លេខទូរស័ព្ទបងប្អូនណាកុំតម្លាក់លេខទូរស័ព្ទអឺបងប្អូនតាក់ទងលឿនណាប្រយ័ត្នចោលតាក់ទងទៅតោះភីសាមិនចោលឆ្លើយម្ដងបើមានសំណប់ចិត្តខមមិនចាំចាយលេខទូរស័ព្ទចោលអូនណាតោះឥឡូវបងលេងហ្គេម5នាទីមួយញុំកុំតន់ទៅណាបងសំណាញ់លេងហ្គេម5នាទីជាមួយអ្នកលក់ share បងអ្នកដែល share ចាននេះគេឈ្នះរង្វាន់រូបចំនួន3រូបនេះគឺរង្វាន់ទី1នេះគឺរង្វាន់ទី1គឺរូបពណ៌កាឈុកម៉ាក់ម៉ូតអាយេយាយបងប្អូនណារូបពណ៌កាឈុកម៉ូតអាយេរាយាយនេះគឺជារង្វាន់ទី1បងមើលម្ដងបងមើលម្ដងទៀតណានេះរង្វាន់ទី1គឺរូបពណ៌កាឈុកណារង្វាន់ទី1គឺរូបពណ៌កាឈុកចាម៉ូតអាយេរាយាយពាក់ទៅញ៉ាំការកបានចូលរួមកម្មវិធីការកបានហេដែរនឹងចូលរួមកម្មវិធីខួបកំណើតកបានចាម៉ូតនេះគឺម៉ូតពណ៌កាឈុកច
ចាមករយាយាយតោះណាបងមើលបងមើលរូបនេះបងមើលមករូបទាំងអស់គ្នានេះចាអូស្អាតណាស់ចាបងម៉ាក់អីបងម៉ាក់ដើរមើលគ្រប់ភេកហ្មងនេះអបេតិជនប្រចាំក្រុមហ៊ុនដើរមើលគ្រប់ភេកហេបងសរើបមកមើលខាងនេះដែរតោះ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 បងតោះសៀមក5នាទីលេងហ្គេមបងស្អាតហើយលុបផលអត់ទេអឺអាកើតសម្រាប់ចាក់ចៅហូបផលិតផលបងមិនល្អមិនលក់ណោះអាខើពោសាក៏ថាបងស្អាតហើយលុបផលិតផលល្អទៀតអូយអរិភពចិត្តណាថតមើលសិនអកូនតោះលេងហ្គេមមកសៀអ្នកសៀចានេះគេសូមបង្ហាញរង្វាន់ទី1បងតោះរង្វាន់ទី1រពោការឈប់ពាក់សម្រាប់ពាក់តញ្ញាការនឹងចូលរួមកម្មវិធីផ្សេងផ្សេងនេះរង្វាន់ទី1សេបងលក្ខខណ្ឌគ្រាន់តែសេបងណាអ្នកដែលសេចានេះគេបិទឡាយគឺមានអត្តភាពឈ្នះរោគបងណាអ្នកដែលសេចានេះគេបិទឡាយមានអត្តភាពឈ្នះរោគតញ្ញាការចារោគញ៉ាំការនេះចាថ្ងៃនឹងលងសម្រាប់ហត់អរគុណបងម៉ាអូយសរសើរតែគ្នាឯងអរគុណបងម៉ាចាតោះនេះរង្វាន់ទី1បងសៀយករង្វាន់បងតោះសៀអ្នកសៀចានេះគេឈ្នះរង្វាន់រោគពណ៌ការឈុកចំនួន1ឥឡូវមើលរង្វាន់ទី2មើលរង្វាន់ទី2បងសំណាញ់តោះសុំសុំសុំខ្ញុំសុំសៀខ្ញុំសុំសៀខ្លួនឯងបងណាខ្ញុំសុំសៀខ្លួនឯងគីឡូខ្ញុំឈ្នះរង្វាន់ណាចាខ្ញុំសៀច្រើនដែរគីឡូខ្ញុំអាចឈ្នះរង្វាន់ដែរកុំតាន់បងខ្ញុំសៀដែរខ្ញុំសៀយករង្វាន់ដែរខ្ញុំសៀយករង្វាន់ខ្លួនឯងដែរបងស្គីមអ្នកលក់ក៏មនុស្សដែរអញ្ចឹងអ្នកលក់ក៏អាចលេងហ្គេមខ្លួនឯងបានដែរចាអ្នកលក់ក៏អាចលេងហ្គេមគ្នាយករង្វាន់ខ្លួនឯងដែរអត់មានលក្ខខណ្ឌប្រកែកទេណាចាខ្ញុំអត់មានហាមឃាត់មនុស្សខ្លួនឯងលេងហ្គេមទេណាខ្ញុំមានហាមឃាត់ថាអូខ្លួនឯងលេងហ្គេមអ្នកលក់មិនអាចលេងហ្គេមគ្នារង្វាន់អត់ទេខ្ញុំក៏លេងបានបងប្អូនក៏លេងបានដែរលេងបានដូចគ្នាតោះលេងបានដូចគ្នាតោះខ្ញុំសៀ50ដងតាមទៀតខ្ញុំសៀ50ដងតាមទៀតដើម្បីឈ្នះរង្វាន់តោះនេះរង្វាន់ទី2បងណារង្វាន់ទី2គឺ freestyle ចាប់ពី45គីឡូដល់80គីឡូរង្វាន់ទី2រង្វាន់ទី2បងសំឡាញ់រង្វាន់ទី2ទម្ងន់ចាប់ពី45គីឡូទៅ80គីឡូណាអាចឲ្យបងកុំទម្លាក់លេខទូរស័ព្ទបងណាកុំទម្លាក់លេខទូរស័ព្ទខ្លាចចោលតេតងទៅខ្ញុំអត់ទទួលអត់ត្រូវបងណាបងប្អូនដែលទម្លាក់លេខទូរស័ព្ទបើសិនជាចោលតេតងទៅខ្ញុំអត់ទទួលខុសត្រូវទេបងសំឡាញ់ណាអូនការធ្វើទុកបើមិនគាត់ថយអូនតោះរង្វាន់ទី2ចាប់ពី45គីឡូដល់80គីឡូពាក់បានរង្វាន់ទី2សៀណាបងប្អូនណាអ្នកដែលសៀចាស់នេះគេគឺឈ្នះរង្វាន់ឥឡូវបងមើលរង្វាន់ទី3រង្វាន់ទី3អូពណ៌ស្អាតម្ល៉េះចាប់ពី45គីឡូដល់80គីឡូរង្វាន់ទី3បងណារង្វាន់ទី3ចាប់ពី45គីឡូដល់80គីឡូពាក់បានណាបងណាបងមើលឲ្យ45គីឡូដល់80គីឡូ45គីឡូដល់80គីឡូពាក់រួមនេះបានណា45គីឡូដល់80គីឡូគឺពាក់បានបងសៀណាអ្នកដែលសៀចាំងគេបិទឡាយសិលាយោអ្នកឈ្នះចំនួន3នាក់នេះគឺរង្វាន់ទី3សារទេប
ងស្អាតរង្វាន់ទី3បងប្អូនណារង្វាន់ទី3រង្វាន់ទី1បើបងឈ្នះសំដោយើអូលីវទៀតអូយបងម៉ាក់ហ្នឹងគាត់អតិថិជននិយាយចាំទៅគាត់អត់ស្រឡាញ់អីក្រៅពីគូស៊ីអូលីវទេជីវិតគាត់ហ្នឹងគឺគាត់ស្រឡាញ់តែគូស៊ីនិងអូលីវគាត់ដោះអូលីវបាត់ជ្រួញបងម៉ាក់គាត់ដោះអូលីវបាត់ជ្រួញអញ្ចឹងគាត់ស្រឡាញ់តែអូលីវទេចាហូក៏មើលគាត់ទៅស្អីបើបងឈ្នះសំដោសុំយកសំណប់ចិត្តរបស់បងវិញគឺអូលីវចិត្តមានមកបងតោះអូខេបងប្អូនរង្វាន់ទី1បង5នាទីលេងហ្គេម5នាទីលេងហ្គេមសៀសៀចានគេឈ្នះរោគសម្រាប់តញ្ញាំការនឹងជប់នឹងកម្មវិធីជប់ជប់លៀងចានិយាយទៅឡានតោះសម្រាប់បងប្អូនតញ្ញាំការនឹងជប់លៀងគឺអាចលេងហ្គេមបានចាស់លេងហ្គេមសិនណាបងតោះ5នាទីរកពណ៌លឿងអត់មានសំណាប់ចិត្តចាំមើលស្អែកស្អែកបងរើសពណ៌លឿងមកលេងហ្គេមណាចាំមើលស្អែកស្អែកសិនបងរើសរូបមកលេងហ្គេមតោះស្លាញ់រូបខ្មៅហូបខ្មៅស្អាតណាស់ការឈោកសម្រាប់អ្នកចិត្តញ៉ាំកាអូបងចិត្តញ៉ាំកាមែនសាក់សៀលេងហ្គេមសិនណាគីឡូឈ្នះរូបតោះសៀលេងលេងបងគីឡូឈ្នះរូបបានរូបទៅញ៉ាំកាបងណាគីឡូបងឈ្នះរូបបានរូបទៅញ៉ាំកាបងសំាញ់តោះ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 សៀបងអ្នកសៀចានគេបងណាអ្នកសៀចានគេអេនិយាយទៅឡានទៀតហើយអ្នកសៀចានគេឈ្នះរូបចំនួន1 1 1 1 1ចំនួន3អ្នកអេ5ទីបងសៀកុំខ្វល់ចិត្តទៅញ៉ាំកាសៀយករង្វាន់រូបកាអះរូបញ៉ាំកាតោះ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 ចិត្តញ៉ាំកាបងចិត្តញ៉ាំកាអង្គុយលេងទូរស័ព្ទចុចសៀលេងលេងចិត្តញ៉ាំកាសៀលេងលេងគីឡូត្រូវរង្វាន់ញ៉ាំកាអេរង្វាន់ញ៉ាំកាឈ្នះរង្វាន់រូបញ៉ាំកាតោះបងតោះតោះតោះបងសំណាញ់សៀបងសៀបងខ្ញុំមិនខ្ញុំសៀបាន50ដងហើយប្រហែលខ្ញុំអាចនឹងឈ្នះរង្វាន់ទី1ណាមិនខ្ញុំសៀ50ដងមកណាមិនខ្ញុំសៀ50ដងហើយអ្នកឈ្នះអាចនឹងខ្ញុំដែរណាខ្ញុំក៏អាចមានសិទ្ធិឈ្នះដែរចាសំខាន់គឺខ្ញុំបានសៀអត់មានខុសលក្ខខណ្ឌទេអ្នកលក់ក៏អាចលេងហ្គេមបានដែរចាខ្ញុំសៀយកខ្លួនឯងដែរមិញចាខ្ញុំសៀ50ដងហើយអញ្ចឹងបងសៀ50ដងចោលដូចគ្នាណាបងសៀ50ដងចោលដូចគ្នាដែរគីឡូបិទឡាយសិលិចយកអ្នកឈ្នះហើយចំរូបឈ្មោះបងណាអអូលីវបាត់មុនកាបងមានអ្នកបាត់អត់បាត់អត់ទៀងពើមាសអត់ហ៊ាននិយាយតែបើថាមុនរុលបកែណាមុនរុលបកែណាពើមាសចាហើយដោះទៅមុខសអូលីវដោះទៅមុខសបាត់ជ្រួញទៀតពូកាលេខ1តោះបង3នាទីទៀតបងលេងហ្គេម3នាទីទៀតលេងហ្គេម3នាទីទៀតបងសម្លាញ់សៀអ្នកសៀចានគេបងសម្លាញ់ណានេះរោគាអូហូនេះបង្ហាញម៉ូតចាអូធ្វើរីអ្នកខ្លួនឯងនឹងកតឿសោះហ្នឹងណាខ្ញុំ1ម៉ែត្រអត់ប្រាប់កពស់ទេព្រោះខ្ពស់ពេកតោះតោះសៀបងសៀរោគញ៉ាំកាសៀយករោគញ៉ាំកាបងសម្លាញ់តោះសៀយករោគញ៉ាំកាបងសម្លាញ់សៀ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 50ដង60ដងចោលបាត់ឡាយសិលិចយកអ្នកឈ្នះហើយបងណាចាតោះ2នាទីទៀតបងសៀលេងហ្គេម2នាទីទៀតសក់បងជួខាងណាឥឡូវបងកំពុងបងម៉ាខ្ញុំមានអតិថិជននៅខាងកាចេះមិនដឹងស្ទឹងត្រែងមិនដឹងឯងតែគាត់ញ៉ាំគុកស៊ីដោះសក់ឡើងវិញគាត់អាយុ56ហើយណាគាត់អាយុ560ឆ្នាំហើយគាត់អាយុ560ឆ្នាំគាត់ញ៉ាំគុកស៊ីទៅដោះសក់ឡើងវិញហើយគាត់ត្រូវបងប្អូនខាងម៉ាក់ក្មេកខ្ញុំគាត់ត្រូវបងប្អូនខាងម៉ែក្មេក
នៅកចេះមិនដឹងនៅណានៅធីវរនឹងអធីវរក៏ស៊ីមិននៅប្រាប់ខ្ញុំប្រាប់ជួយប្រាប់តិចគាត់នៅកចេះមិនដឹងនៅស្ទឹងត្រែងមិនដឹងគាត់ញ៉ាំគូស៊ីដោះសក់ឡើងវិញគាត់យូរ50 60ឆ្នាំហើយណាគាត់ទៅពេកយូរណាប៉ុន្តែមិនធានាថាដោះអស់ហើយបងម៉ៃដឹងចិត្តខ្ញុំឯងមិនហ៊ានចេះតែនិយាយប្រេះប្រាស់អញ្ចឹងណាអត់មានអអញចាំតើអត់បានព័ត៌មានច្បាស់ការអញ្ចឹងអត់ហ៊ាននិយាយទេបាត់ថាមាន 10,000 អ្នកញ៉ាំដោះសាច់អោដោះសក់ឡើងវិញអញ្ចឹងទៅអូខ្ញុំហ៊ាននិយាយប្រាប់ថ្ងៃថាទិញទៅបងអាយ៉ាគីមជីសាឡនអរគុណគីមជីសាឡនប៉ាមីស្រឡាញ់រោមការជោគស្រឡាញ់រោមការជោគសេះសេះប៉ាមីបងគីមហុងដែរបងស្រឡាញ់រោមការជោគសេះប៉ាមីស្រឡាញ់រោមការជោគសេះទៅបើឃើញលោកបានជារង្វាន់បើកុំខ្វល់កុំគិតច្រើនសេះតអូនតោះអូខេដល់វគ្គលក់ដល់វគ្គដូរវិញហើយអូប្រម៉ូសិនសល់16ថ្ងៃទេបងណាប្រម៉ូសិនសល់តែ11ថ្ងៃទៀតទេបងសម្លាញ់ចិត្តអូនថ្ងៃទី28ខែ12បិទប្រម៉ូសិនតែខ្ញុំអត់ដឹងថាលក់ដល់ថ្ងៃទី28អត់ទេតែស្ទុកហើយអង្ការបថលគ្រាប់បតែងផតប៉មានណាបថលគ្រាប់បតែងផតប៉មានអង្ការបតែអរគុណសម្រាប់ចិត្តតោះអញ្ចឹងថ្ងៃទី28ខែ12ចាប់ប្រម៉ូសិនប៉ុន្តែបើសិនជាដាច់ស្ទុកគឺដាច់អីហូហូរីករាយណាស់រីករាយណាស់បងប្អូនអើយស្រឡាញ់សមគូស៊ីជាដាច់ស្ទុកទៀតហើយចាហាមជេរអ្នកលក់ចាបងប្អូនសំផស្សនេះសំផស្សបងប្អូនមើលហើយក៏គាត់ជេរថាមានប្រកាច់លក់ដាច់ស្ទុកលក់ដាច់ស្ទុកលក់អាងាប់ស្អីសំទោសបងសំទោសមកណាសំទោសបងចាសំទោសហប់គត់គោគ្រប់ឲ្យបងណាសំទោសបងសម្លាញ់គត់គោគ្រប់ឲ្យបងសម្លាញ់សំទោសបងសំទោសអ្នកលក់អត់ចង់ដាច់ស្ទុកទេបងអ្នកលក់មិនចង់ដាច់ស្ទុកទេតែវាដាច់បងណាអ្នកលក់អត់ចង់ទេអូយអូយស្រស់ស្រទន់ដល់ហើយថ្ងៃនឹងរៀនរួចដល់ខ្លួនឯងនឹងបងសម្លាញ់និនចាំដៃប៉ាមីបងសម្លាញ់ថ្ងៃនឹងគឺស្រស់ស្រទន់ស្អាតណាស់ហើយរោមនេះគឺពាក់បានតែម្ដងនឹងទេគឺស្អែកនឹងលែងបានពាក់រោមនឹងទៀតហើយចាបងទៅតែញ៉ាំបានមួយថ្ងៃចាំមើល15ថ្ងៃចាំខំមិនប្រាប់បងម៉ាក់លឿនម្លេះ5 10ថ្ងៃហ្នឹងបងម៉ាក់លឿនម្លេះ5 10ថ្ងៃបងរោមនេះខ្ញុំពាក់បានតែម្ដងនឹងទេខ្ញុំពាក់គ្រាន់តែឡាយខ្ញុំបានតែពាក់ឡាយទេស្អែកគេទៅរោមម្ចាស់គេហើយណាព្រោះអីខ្ញុំកំពុងតែលេងហ្គេមហ្នឹងណាលេងហ្គេមឈ្នះរោមហ្នឹងទិញអ្នកលក់មួយអូអាលក់ទេសំណប់ចិត្តអើយ I love you សំណប់ចិត្តចាសោអ្នកហូបសរាយដោះសក់គាត់នៅស្ទឹងត្រែង feedback នេះមកកូស៊ីនឲ្យ feedback នេះមកបងម៉ាក់គាត់ជូសក់ខ្លាំងអញ្ចឹងគាត់ចង់ញ៉ាំគូសរាយគូស៊ីដោះសក់ប៉ុន្តែអត់ធានាជូនគាត់អញ្ចឹងសូម feedback ទីមកឲ្យអ្នកញ៉ាំហ្នឹងអាយុប្រមាណប្តីខ្ញុំនឹងហើយបងដោះសក់ហើយឈប់ស្កូវទៀតហ៎ម្ដងទៀតហ៊ូឈប់ប្តីខ្ញុំនឹងហើយបងដោះសក់ហើយបាត់សក់ស្កូវទៀតអូម៉ាក់ស្ដាប់ feedback បងម៉ាក់ស្ដាប់ feedback គេនោះមានសង្ឃឹមថតមួយសិនថតសិនបងជឿជាមកជឿក្បាលថ្ងៃណាក៏លេឆ្នាំដែរឥឡូវបងតេងសារាយសមុទ្រគូស៊ីបាត់ឈឹងឥឡូវអូយបងប៉ៅអ៊ីនអរគុណបងអូយថតមួយបងប៉ៅអ៊ីនអរគុណបងសម្លាញ់អរគុណបងអូចារោមនឹងរោមនឹងនិយាយថាគ្មានលក់ទេពាក់បានថ្ងៃនឹងទេស្អែកនឹងគេរត់ទៅរោមម្ចាស់គេហើយណាស្អែករោមម្ចាស់រោមឃើញហើយតោះសារាយសមុទ្រគូស៊ីចាប់ប្រម៉ូសិនថ្ងៃ28សក់អូនអត់លូតវែងសោះអូសក់ចាក់ដល់វែងលឿនណាចាប៉មីសម្រាប់ខ្ញុំសម្រាប់ខ្ញុំបងប្អូនណាសម្រាប់ខ្ញុំ
ញុំញ៉ាំសារាយសមុទ្រគូស៊ីដោះសក់លឿនកញ្ចក់ក៏ដោះលឿនដែរណាកញ្ចក់ក៏ដោះលឿនដែរអញ្ចឹងណាសម្រាប់ញុំញ៉ាំសារាយសមុទ្រគូស៊ីដោះសក់លឿនហើយកញ្ចក់លឿនអញ្ចឹងណាចាខ្ញុំញ៉ាំគូស៊ីឈប់ជ្រុះសក់ហើយបងអរគុណសំណាប់ចាស់អរគុណអរគុណសំណាប់ចាស់អរគុណប៉ាមីអរគុណអរគុណសំណាប់ចាស់អរគុណសំណាប់ចាស់បញ្ញាខ្ញុំញ៉ាំបាន26ថ្ងៃដល់ដល់ខ្ញុំមកហើយអឺពីមុនខ្ញុំឈឺក្បាលដូចអូបាត់ឈឺក្បាលដូចគេបេះអញ្ចឹងអូយអរគុណប៉ាមីសំណាប់ចាស់ថតមួយទៀតតោះប្រម៉ូសិននៅសាមអូ11ថ្ងៃទៀតថ្ងៃទី28ខែ12បងណាថ្ងៃទី28ខែ12គឺចាប់ប្រម៉ូសិនប៉ុន្តែបើសិនជាដាច់ស្តុកសូម20ទុះបងប្អូនណាប្តីខ្ញុំហូបសារាយទៅដោះសក់វិញហើយបងអរគុណសំណាប់ចិត្តបងម៉ាក់ស្ដាប់មួយទៀតបងនៅខាងនេះគាត់ថាប្តីគាត់ហូបសារាយគូស៊ីទៅដោះសក់ឡើងវិញតោះឥឡូវបងមកប្រម៉ូសិនសារាយសម្រាប់គូស៊ីសារាយសម្រាប់គូស៊ី2កំប៉ុងតម្លៃ76ដុល្លារហូបបាន2ខែណាសារាយសម្បត្តិគូស៊ី2កំប៉ុងតម្លៃ76ដុល្លារហូបបាន2ខែថែមថែម BB ក្រែមការពារកម្ដៅថ្ងៃមួយបងណានេះ BB ក្រែមការពារកម្ដៅថ្ងៃលាបបានទាំងប្រុសទាំងស្រីមួយគឺថែមជូនបងប្អូនមួយណាបងណានេះអានេះគឺឈុត76ដុល្លារហូបបាន2ខែដល់3ខែចាប់ថ្ងៃទី28នៅសល់11ថ្ងៃទៀត11ថ្ងៃទៀតចាចាប់ប្រម៉ូសិនបងប្អូនកុំទម្លាក់លេខទូរស័ព្ទបងណាចាហាមទម្លាក់លេខទូរស័ព្ទបងសម្លាញ់សំណាក់ចាតកុំទម្លាក់លេខទូរស័ព្ទចាំតិចសំណាក់ចិត្តណាឲ្យបុគ្គលិកតាក់ទងទៅចាតោះអញ្ចឹងមកមើលឈុត76បងណាឈុត76ដុល្លារហូបបានរយៈពេល2ខែទៅ3ខែក្រុមឆែបចាតោះម្ដងទៀតនេះនេះបងណានេះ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 ឈុត76ដុល្លារហូបបាន2ខែទៅ3ខែនេះគឺមានសារាយសម្បត្តិគូស៊ី2កំប៉ុង BB ក្រែមការពារកម្ដៅថ្ងៃលាបបានទាំងប្រុសទាំងស្រី1បងណា BB ក្រែមហ្នឹងគឺការពារកម្ដៅថ្ងៃទាំងប្រុសទាំងស្រីគឺលាបបានដូចគ្នាលាបបានទាំងប្រុសទាំងស្រីបងណាគឺម៉ាសឡាញ់ម៉ាសឡាញ់បងសម្លាញ់លាបបានទាំងប្រុសទាំងស្រី1 2 3 4 5 6តោះនេះមើលម្ដងទៀតមកណាឥឡូវមកមើលប្រម៉ូសិនធំមកណាសារាយសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB ក្រែមការពារកម្ដៅថ្ងៃ1ឥឡូវបងមើលប្រម៉ូសិន4កំប៉ុងនេះបងនេះនេះនេះ4កំប៉ុងមកណានេះសារាយសម្បត្តិគូស៊ី4កំប៉ុង152ដុល្លារមកណារោមបងស្អាតណាស់នាងបើមានសេះទៅសេះ50ដងចោល60ដងចោលស្ញះរោមហ្នឹងសារាយសម្បត្តិគូស៊ី4កំប៉ុង152ដុល្លារបងណាសារាយសម្បត្តិគូស៊ី4កំប៉ុងតម្លៃ152ដុល្លារហូបបាន4ខែទៅ6ខែ4កំប៉ុង152ហូបបាន4ខែទៅ6ខែមើលប្រម៉ូសិនថែមបងណាថែមអូយអត់ទាស់ហ្មងហ្វូមកាកាឡាដោះឲ្យមុខសបាត់ស្នាមបាត់មុននិងដោះបាត់សង្វាអូបកាលេខ1 120ដុល្លារថែមជួយបង1ម៉ាសារាយជាបាជួយម៉ាសារាយជាបាជួយធានាជូនណាបងជួយញឹមធានាជូនអ្នកលោកហ៊ានធានាប្រើទៅបងជួយមកកាយមួយថែមជួយបងមួយ40ដុល្លារ BB ក្រែមអូល្អមែនតែនថែមជួយបងមួយ30ដុល្លារសាប៊ូអូលីវសំណក់ចិត្តអូយបងម៉ាក់ហ្នឹងក៏ឆ្លាញ់អូលីវណាស់អូលីវម្ដុំ10ដុល្លារថែមជួយបងមួយដូចគ្នាណាអញ្ចឹងនេះការថែម152ដុល្លារថែមប៉ុណ្ណឹង
អូប្រូ152ឡាខែមច្រើនចឹងបងប្អូនណាចាខែមច្រើនមែនទេមកស្រឡាញ់មកពេញចិត្តបងប្អូនណាចាមកពេញចិត្តហ្មងសាសាបងអើយខ្ញុំដោះសាច់ច្រមុះផឹកបានពីកំប៉ុងបាក់ឈឺក្បាលហើយបងអរគុណសាសាសំណាប់ចាថតមួយសំណាប់ចានៅស្ងៀមបើញ៉ាំញ៉ាំស្រស់ណាស់ចាការស្មៅជឿជាក់គ្រប់ប្រភេទរបស់ក្រុមហ៊ុនរបស់ធម្មជាតិជាពិសេសបងសិអូនការស្មៅគេលាបឡេមេជីកស្អាតអញ្ចឹងថតឲ្យគេមួយការស្មៅញ៉ាំបើមាសញ៉ាំស្រស់ណាស់មេអើខ្ញុំញ៉ាំគូស៊ីក៏ដោះសក់ដែរហើយឈប់ជ្រុះសក់ទៀតស្រីចំអូស្រីចំហ្នឹងដូចជានៅជប៉ុនគាត់ញ៉ាំដូចជាជាឯងគាត់ខ្លាចទៅជាអ្នកលក់គាត់ថាគាត់ញ៉ាំគូស៊ីដោះសក់ហើយអូអរគុណសំណាប់ចិត្តម៉ងម៉ាក់ស្ដាប់ទៅប្តីខ្ញុំឡៅរមាស់ញ៉ាំ2ថ្ងៃលើបាត់ហើយអូអាខួចញ៉ាំអាខួចញ៉ាំអរគុណសំណាប់ចិត្តដោះសាញ់ពងកោបូកែពើមាសអសាវឿនដោះសាញ់ពងកោបូកែអូនអូយបងសៃនាងផឹកអស់4កំប៉ុងជាហើយបងអញ្ញឹមសៃនាងអញ្ញឹមអញ្ញឹមសៃនាងសៃនាងក៏ខំមិនថាផឹកអស់4កំប៉ុងជាអស់ហើយអរគុណសំណាប់ចាស់ចាអរគុណចាអញ្ចឹងប្រម៉ូសិនសម្រាប់សមាគមទីគឺនៅសល់តែ11ថ្ងៃទៀតទេបងប្អូនណាចាហូយម៉ាក់លីហួរថ្ងៃមុនទិញ2កំប៉ុងហូយលឿនម្លេះម៉ាក់លីហួរលឿនម្លេះម៉ាក់លីហួរថ្ងៃមុនទិញ2កំប៉ុងញ៉ាំអស់8គ្រាប់បានធូរឬដូរបាត់តិចហើយហូយក៏លឿនម្លេះបងអូយអរគុណម៉ាក់លីហួរអរគុណម៉ាក់លីហួរគាត់និយាយថាអញ្ចេះថ្ងៃមុនទិញអស់2កំប៉ុងទិញតែគូស៊ីអស់2កំប៉ុងញ៉ាំអស់8គ្រាប់ឥឡូវឬដុំបាតបានធូរតិចហើយហ៊ូយលឿនម្ល៉េះបងលឿនទេបងប្អូនលឿនអត់គាត់ញ៉ាំអស់តែ8គ្រាប់ទេគាត់ញ៉ាំតែ8គ្រាប់ឬដុំបាតគាត់ចាប់បានធូរបាត់ហើយអរគុណម៉ាលីហួរអរគុណអូយល្អម្ល៉េះល្អម្ល៉េះបងប្អូនល្អម្ល៉េះល្អម្ល៉េះល្អម្ល៉េះសំណប់ចិត្តដៃបងដោះសាច់ញ៉ាំសារាយសមុទ្រគូស៊ីជាហើយជាច្រើនណាស់អូនអរគុណបងសុភីអរគុណបងសំឡាញ់អូយសុភីអរគុណអតិជនជាទីស្រឡាញ់ជាទីគោរពថតមួយបងសុភីញឹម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 ម៉ាក់លីហួរញឹមថតណាថតមួយបងសុភីគាត់ថាដោះដៃបងដោះសាច់មកដឹងថាដៃគាត់ដោះឲ្យណាបងជួយបញ្ជាក់ផងមកណាដៃបងដោះសាច់ញ៉ាំសារាយសមុទ្រគូស៊ីជាច្រើនណាស់អូនអូបញ្ហាដុំគិះដោះសាច់ច្រមុះដោះសាច់កំពង់កចាដោះសាច់ស្បូនចាឬក៏ឬដងបាននឹងសារាយសមុទ្រគូស៊ីប៉កែណាបងណាសារាយសមុទ្រគូស៊ីប៉កែណាបងសំឡាញ់ពូកែមែនតើចាកុំនិយាយចាំទៅកុំគិតថាអ្នកលក់ចេះតែអួតបងអូមិនអួតទេបងនោះចាមិនអួតទេបងជាការពិតចាជាការពិតបងសំឡាញ់ណាសារាយសមុទ្រគូស៊ីពូកែណាចាពូកែមែនតើបងជឿទិញយើប្រាប្រាបងមិនជឿកំទិញអីបងអើយបងមិនជឿអស់ម្ដងចោលទេបងណាបងនោះចាមិនជឿអស់ចោលមិនជឿអស់ចោលអ្នកជឿកាចមើលកាចចេញយកប្រាប្រាស់អញ្ចឹងណាចាស្រ័យសមុទ្រគូស៊ីប្រុសក៏ប្រាបានបងអូហូអតិជនប្រុសមកកណោនោះបងប្រុសក៏ប្រាបានស្រីក៏ប្រាបានបងសំឡាញ់ជឿជាក់ក៏តែយកប្រាប្រាស់បងមិនជឿជាក់អូអស់ចោលបោកទូសັບចោលទៀតបងណាបងជឿជាក់ចាតោះឥឡូវសូមនិយាយពីអត្ថប្រយោជន៍ស្រ័យសមុទ្រគូស៊ីចំពោះសុខភាពសម្រាប់អូ
សម្រាប់ជួយបានបងញ៉ាំជាប្រចាំទៅបាក់ជ្រួញទៀតហ៎ញ៉ាំជាប្រចាំទៅអូយពូកែម្លេះបងញ៉ាំជាប្រចាំជួយបានបញ្ហាសម្រាប់បើសិនជាបងចាមានបញ្ហាជ្រួញក្លាក់សអបកាយលេខ1ប៉ៅជ្រួញឬក៏មានបញ្ហាអាចរុយណាឬក៏ចោលដោះគាត់ថាក៏ចោលខ្ញុំអត់ដោះសោះបងញ៉ាំស្រាគូស៊ីបាត់អត់ដោះអត់ពូកែក៏ចោលមិនដោះញ៉ាំស្រាសម្រាប់គូស៊ីដោះក៏ចោលវិញណាក៏ចោលមិនដោះញ៉ាំស្រាសម្រាប់គូស៊ីដោះដោះក៏ចោលណាចាកញ្ចក់មិនដោះញ៉ាំសារ៉ៃសម្បត្តិគូស៊ីដោះកញ្ចក់សក់មិនដោះអូបងសក់ញោមអត់ងាយដោះទេសារ៉ៃសម្បត្តិគូស៊ីដោះសក់អត់ដោះដោះវែងលឿនណាស់ណាញោមញ៉ាំសារ៉ៃគូស៊ីញោមដោះសក់វែងលឿនមែនតើបងប្អូនណាសក់ញោមដោះវែងលឿនមែនតើចាកញ្ចក់ក៏ដោះលឿនចាកញ្ចក់ក៏ដោះលឿនចាហើយភ្នែកហ្នឹងក៏វាភ្លឺច្បាស់ដែរអ្នកដែលឆ្លងទន្លេហើយមានបញ្ហាភ្នែកណាអ្នកដែលឆ្លងទន្លេហើយទាស់រីរៃធ្វើបន់បានបន់សំណាប់ចិត្តស្ដីសំណាប់ចិត្តសួស្តីសំណាប់ចិត្តសូមមើល feedback តិចមើលមាន feedback ទេអត់មាន feedback មែនរោគបេះដូងបាត់ទៅបងមានគេសួរខ្ញុំថាញ៉ាំអីក៏សមម្លេះខ្ញុំថាខ្ញុំញ៉ាំសារាយគូស៊ីអរគុណបងស្រីអូនប្រើតាំងពីកូនខ្ចីឥឡូវបានច្រើនខែហើយលិនលើបអរគុណសំណាប់ចិត្តអូយគេញ៉ាំសារាយសម្រាប់គូស៊ីសគេអួតគេលិនលើបនៅស្ងៀមញឹមអាញឹមលិនលើបប៉ាមីលិនលើបនិយាយថាមានគេសួរខ្ញុំថាញ៉ាំអីក៏សមម្លេះខ្ញុំថាខ្ញុំញ៉ាំសារាយសមុទ្រគូស៊ីអរគុណសំណាប់ចិត្តខ្ញុំអត់មានអ្នកខ្លះញ៉ាំសារាយសមុទ្រគូស៊ីសតែអ្នកខ្លះបានតែស្បែកស្អាតសឹកចាំសឹកតឹងណៃនេះហ្នឹងគឺជួយបានតែអ្នកខ្លះញ៉ាំក៏អត់សដែរបងប្អូនណាញ៉ាំអត់សប៉ុន្តែគឺខាបាត់បញ្ហាអាចរុយស្បែកតឹងក្មេងជាងវ័យតែអ្នកខ្លះស្បែកតឹងក្មេងជាងវ័យបាត់អីរុយហើយសទៀតអ្នកខ្លះញ៉ាំទៅសស្អាតសស្គុំហ៎ណាបងណាអត់ទៀងទេអត់ទៀងបងប្អូនណាអត់ទៀងទេតោះអ្នកដែរមិនជឿចូលពេទ្យទៅបាសបោលុយអូយអូយខ្ញុំថតមួយសិន feedback នេះសាហាវអា feedback នេះសាហាវអាគាត់និយាយថាអញ្ចេះអ្នកដែរមិនជឿចូលពេទ្យទៅបាសបោលុយអតីតជនខ្ញុំបងចាអតីតជនខ្ញុំគឺ comment សាហាវអញ្ចឹងណាអតីតជនខ្ញុំ comment សាហាវណាចានិយាយចាំទៅជាពិសេសពេលដែលគាត់ខឹងអតីតពេលដែលគាត់ខឹងគាត់ណែនាំគាត់ញ៉ាំសារាយសម្បត្តិគូស៊ីជាហើយគាត់ណែនាំឲ្យគេតទៀតដល់ពេលគេអត់ជឿគាត់ខឹងគេខ្ញុំថាបងឲ្យខ្ញុំខឹងគេហើយបងកុំនិយាយប្រាប់គាត់ស្អីតែគាត់ទៅអញ្ចឹងណាចាបង32ឆ្នាំចា32ឆ្នាំបង4ទៅ6គ្រាប់បងសម្លាញ់4ទៅ6គ្រាប់បងសម្លាញ់ណាចាការជំងឺសាស្បាយលំមោះមានអ្នកជាតាបងមរិញក៏មានអ្នកជាច្រើនដែរមករយៈពេលទៀតខ្ញុំប្រហែលសុំសម្ភារអ្នកដែលមានបញ្ហាមរិញណាចាអូហូយវាស្នាអីជីលឿនម្លេះហើយលឿនម្លេះឈុត100មែនវាស្នាអីជីខ្ញុំប្រើបើឈុតមុខខ្ញុំប្រើបាន4ថ្ងៃគេសួរថាលៀបអីក៏សមម្លេះ
អរគុណវាសនាអីជីសំណាប់ចាតចាក៏ថាគាត់លាបឈុតមុខបាន4ថ្ងៃចាប់ដើមស្អាតហើយគេសួរគ្រប់គ្នាអរគុណសំណាប់ចាតតែមិនរកឈុតមុខទេណាក្រុមហ៊ុនអត់មានទេតែស្តុកហើយណាឈុតខោសម័យតិចឈុត100ឈុតខោសម័យតិចឈុត100តែស្តុកហើយអត់មានទេអវ៉ាន់ឡាយអវ៉ាន់អីក៏អត់មានណាបងប្អូនអត់មានស្តុកទេចាអរគុណអ្នកអាហ្វីតបេកវាសនាអេជីអាហ្វីតបេកហ្នឹងប្រយ័ត្នគេសួររកទេអត់មានអីលក់អីគេទេមានតែសមាជិកម្ដងចែកចាយតែមានណាចាខ្ញុំលាបឡេមុខបងស្អាតមុខស្អាតឲ្យលើនៅសល់ពីប្រអប់បានតាសៃលីយកទៅក្រុមហ៊ុនយកទៅក្រុមហ៊ុនសម្រាប់ចិត្តចាតោះអូខេទៅសៃលីទៅក្រុមហ៊ុនប៉មៀសចាអញ្ចឹងវាសនាអេជីក៏ថាគាត់លាបបាន14ថ្ងៃគេសួរគាត់ប្រភេទថាលាបអីស្អាតម៉េះចាចា feedback អានបានតែមានអីលក់ឲ្យទេណាបងប្អូនណាអត់មានទេដាច់ stock ឲ្យជួយ100ដាច់ stock ឲ្យបងប្អូនណាលក់សមាជិកតំណាងចែកចាយទៅមានក្រុមហ៊ុនអត់មានលក់ទេចាបាត់អូនមូទៅណាបងស្រៀងតែមិនមែនខ្លងទេទៅអូអត់អានអត់យល់អូនប៉ុមមាសអាឡេកស៊ីជំនុំមានអ្នកជាច្រើនណាបើគ្រួងរងនោះក៏មានអ្នកជាច្រើនណាបើមាសណាគ្រួងរងនោះក៏មានអ្នកជាច្រើនដែរញ៉ាំទៅឆ្នាំញ៉ាំឆ្នាំនឹងទៅសាច់ឡើងថ្លាហើយជាពីជំងឺទៀតអូយអរគុណបងសនីអរគុណបងចាអូសារ៉ាសម្បគូស៊ីជាជំងឺហើយសាច់ស្អាតទៀតចាំការបងជាជំងឺហើយសាច់ស្អាតទៀតបងសំឡាញ់តោះសារ៉ាគូស៊ីចំណាយលុយតិចចំណាញ់ពេលច្រើនមិនបាច់ចំណាយពេលដេកពេលទេអរគុណបងម៉ាថតទៀតថតទៀតតិចទៀតចាំរកយក feedback បងម៉ាក់ទៅផុសអឺ feedback ដែលគាត់និយាយសាហាវសាហាវអញ្ចឹងណាចាយកទៅផុសណឹងគឺអតីតជនដែលគាត់ហូបទៅជាគឺគាត់ខំមិនសាហាវសាហាវអញ្ចឹងតោះប្រម៉ូសិនឲ្យសោ11ថ្ងៃទេបងណា11ថ្ងៃទៀតចាប់ប្រម៉ូសិនឲ្យបងសំឡាញ់11ថ្ងៃទៀតចាប់ប្រម៉ូសិនឲ្យបងសំឡាញ់ចិត្តអូនមុខខ្ញុំជាប់ដល់ឆ្នាំហើយលៀបអីក៏អត់បាត់ដែរសាកបងសាកសរោមបងសាកសរោមមេជីកម៉ាសរ៉ាយហ្វូមកាកឡាបណាបងប្រើជាឈុតបងសាកជាឈុតសិនបងសំឡាញ់ព្រោះអីមានអ្នកជាប់ដែលគាត់លៀបទឹកបាត់ទៅបងសំឡាញ់ប៉ុន្តែបើជាប់ឈាមលៀបស្រ័យគ្នាណាជាប់ឈាមបងត្រូវលេបផងបងលេបផងលេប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 បងសំឡាញ់ណាបើសិនជាបងប្អូនជាប់ឈាមបញ្ជាក់ជួបងឲ្យហើយណាមិនមែនប្រើមុខឯងបងសំឡាញ់អត់ប្រើមុខឯងបងគឺប្រើជាឈុតជាឈុតជាគូហ្មងបងណាចាប្រើជាឈុតជាគូចាអញ្ចឹងបងប្អូនឬដងបាតឬដងបាតស្រ័យសម្បត្តិគូស៊ីជួយបានបងណាឬដងបាតស្រ័យសម្បត្តិគូស៊ីជួយបានអាយ៉ាអាយ៉ា feedback បងឈាមអញ្ញាមបងអឺ feedback ទៀតហើយបងសុភាក៏ថាដោះសាច់លើខ្នងដៃអូនអអ្នកដោះសាច់លើខ្នងដៃមានអ្នកច្រើនណាជាបងបងសុភាក៏ថាដោះសាច់លើខ្នងដៃអូនមីងបងញ៉ាំសារ៉ាគូស៊ីជារឺដងបាតច្រើនសារ៉ាគូស៊ីបងប្រើគ្រប់មុខល្អទាំងអស់បងនិយាយត្រង់អូនអរគុណបងសំឡាញ់អូអតិថិជននិងអ្នកលក់គឺត្រង់នឹងគ្នាត្រូវអត់បងគាត់ថាគាត់មានគីក្នុងដៃបាត់ហើយមីងគាត់ញ៉ាំគូស៊ីជារដូវបាត់គាត់ប្រើគ្រប់ផលិតផលទាំងអស់គាត់និយាយត្រង់ចាត្រង់ដូចគ្រីបងសំឡាញ់បងសុភាអរគុណបងចាអរគុណបងសំឡាញ់សៃពេជ្របងម៉ាក់ខ្ញុំគាត់ញ៉ាំគូស៊ីគាត់ញ៉ាំបានកលាកំប៉ុងហើយជើងគាត់អូយអត់សុំខមមិនម្ដងទៀតបងសុំសរសេរខមមិនម្ដងទៀតបងខ្ញុំអាចអត់ត្រូវទេបងណាប្រុសញ៉ាំបានបងខ្ញុំទៅតែញ៉ាំគូស៊ីបានពីអាទិត្យមានអារម្មណ៍ថាស្រួលខ្លួនណាស់ហើយច្រមុះដោះសាច់ក៏លែងធ្វើទឹកដូចមុនដែរអរគុណសុកហេអរគុណបងសុកហេសំណាប់ចិត្តធំមួយបងអរគុណបងសុកហេចាអរគុណបងសំឡាញ់ចិត្តអូនអរគុណខ្លាំងខ្លាំងបងសំឡាញ់អរគុណបងអូអរគុណបងឯងមែនទេបងណាតើឥឡូវបង
យើងសរុបយើងសរុប feedback ណោះយើងសរុប feedback ថ្ងៃហ្នឹងគឺយើងបាន feedback ខ្លះចាសរុបសិនថ្ងៃហ្នឹងយើងបាន feedback ខ្លះថ្ងៃហ្នឹងគឺយើងបាន feedback នេះដងបាទតែចាញ់ទៅបងគាត់អត់ចង់ទៅខែទេគាត់ចង់ឲ្យយកអផ្លយនៅពេញហ្នឹងហើយគាត់ចង់យកអផ្លយមកសភានំពេញប៉ុន្តែចាយចង់ទៅសភាគាត់នៅភ័យវែងនៅស្រុកវាមើលទៅវាអស្ចារ្យជាងណាពួកអីអផ្លយកាយឈឺគឺល្បីពេញភូមិអញ្ចឹងពេលយើងទៅសភាក៏មានអ្នកភូមិចូលរួមជាមួយយើងដែរធ្វើសាក់សៃថាអផ្លយពីមុនវាឈឺអផ្លយពីមុនមានដុំពោកធំឥឡូវញ៉ាំកុស៊ីជាប្រកបអញ្ចឹងណារៀបក្បួនទៅសភាអផ្លយអផ្លយនេះអផ្លយញ៉ាំគូស៊ីមកកំប៉ុងជាពីបញ្ហាគិសទឹកអញ្ចឹងខ្ញុំចង់ទៅសុភីអផ្លយដល់នេះអផ្លយញ៉ាំសារាយសមុទ្រគូស៊ីមួយកំប៉ុងណាអផ្លយញ៉ាំសារាយសមុទ្រគូស៊ីមួយកំប៉ុងជាពីបញ្ហាគិសទឹកអញ្ចឹងឥឡូវនេះខ្ញុំចង់សុភីគាត់ទៅដល់ភូមិស៊ីធោអីគេស្រុកស៊ីធោកណ្ដាលខេត្តព្រៃវែងចង់ទៅសុភីដល់នងខ្លាំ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 ងកូនខ្លាំងកូនម្ដាយតោះឥឡូវបងប្អូនថ្ងៃហ្នឹងយើងសរុបបន្តិចសិនសរុបអ្នកដែលមានឲ្យ feedback អ្នកដែលបងប្អូនអតិថិជនដែលឲ្យ feedback ហ្នឹងគឺមានអ្នកដែលមានបញ្ហាគិសឬដងបាក់ដោះសាច់កំពង់កដោះសាច់ច្រមុះប្រេះឆ្អឹងជើងប្រេះអីប្រេះភ្នែកគោប្រេះឆ្អឹងភ្នែកគោធ្លាក់សរាំងរដូវកតុយថ្លែងក៏ទៅតាមប្រែគាត់លេបបានមួយទឹកចាប់ដើមភ្លឺភ្នែកមើលឡើងវិញណោះចាថ្ងៃហ្នឹងគឺយើងបាន feedback ចាប្តីខ្ញុំដល់ក៏ទុយខ្លាំងដែរយ៉ាមួយទៀតដែរ feedback ក៏ទុយខ្លាំងនេះដែរតោះ feedback ក៏ទុយខ្លាំងណាខំមួយសិនខំ feedback ក៏ទុយខ្លាំងមួយសិននៅស្ងៀមសុខអខូចស្នប់កាត់នៅស្ងៀមនៅស្ងៀមអខូចនៅស្ងៀមអខូចអខូចក៏ថាប្តីខ្ញុំដល់ក៏ទុយខ្លាំងពេលជីម៉ូតូហូរទឹកភ្នែករហូតឥឡូវញ៉ាំបាន3ថ្ងៃបាត់ហូរទឹកភ្នែកហើយអរគុណអាខួតចាលឿនណាលឿនណាជួយច្រើនអូនជឿជួយច្រើនណារាប់អត់អស់ទេច្រើនពេកដឹងរាប់ណាទឹកណីទេ feedback ច្រើនពេកដឹងទឹកណាទឹកណីទេបាត់អស់ហើយច្រើនពេកអ feedback ច្រើនពេកស្រាប់តែមកគូស៊ីយើងមាន feedback ច្រើនណាស់ច្រើនមែនតែនច្រើនរកអ្វីប្រៀបទៅមិនបានហូហូអស់តម្លេះត្រូវទេបងម៉ាក់ត្រូវទេអតិជនជាទីស្រឡាញ់ត្រូវទេអខួត feedback សារាយសមុទ្រគូស៊ីច្រើនមែនតែនច្បាប់ពីក្រសួងសុខាភិបាលខេតោះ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 បងសំឡាញ់តោះតោះតោះសារាយសមុទ្រគូស៊ីអ្នករឹសដងបាទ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 តោះតើណាតើណីទេខ្ញុំជើងមកជើងមួយណានេះអូចាំតិចបងតើអ្នករឹសដងបាទចូលមើលបងនេះសិនចូលថ្មចូលអីសិនអត់មានថ្មអត់មានថ្មួយទេតោះអ្នករឹសដងបាទអ្នកដងគីអ្នកឈឺសន្លាក់អ្នកឈឺសន្លាក់អ្នករឹសដងបាទអ្នកដងគីចារោគស្ត្រីហ៊ូរោគស្ត្រីរាំងរដូវចុកពោះពេលមករដូវរោគស្ត្រីរាំងរដូវចុកពោះពេលមករដូវធ្លាក់សទាស់រិញរៃឈឺកកាពីមិនទាន់ញ៉ាំអាយ៉ាឲ្យ feedback ទៀតហើយកាពីមិនទាន់ញ៉ាំសារាយស្គូស៊ីអ៊ំញោមពីខេត្តទៅថៃ7ថ្ងៃ
អ៊ំខ្ញុំថាកូននឹងស្អាតហើយលូកផលល្អទេអរគុណមកអ៊ំមកកូននឹងម៉ាអូយធ្វើម្លេះថតមួយទៀតសិនថតពីរដងអត់ថតម្ដងទេ feedback បោរួមជាមួយការសរសើរអូបងប្អូនឲ្យ feedback ចេះអ្នកដូចសบายចិត្តងប់ហ្មងអូស្រីពេជ្រក៏ថាម៉ាក់ខ្ញុំគាត់ញ៉ាំធូគ្រប់មុខតែហើមជើងអីអូនធ្វើទុកឯងតិចទៀតបាត់ហើមជើងប៉ាមីស្រីពេជ្រម៉ាក់ធ្វើទុកឯងអូនតិចទៀតលែងហើមជើងឯងណារីនបងស្រឡាញ់ស្រីចិត្តល្អអឺអរគុណបងណារីនអរគុណបងសំឡាញ់តោះអឺ feedback បោរួមជាមួយការអសារអញ្ចឹងចង់អានច្រើនដងតិចបងម៉ាក់ក៏និយាយថាការមិនតន់ញ៉ាំសារាយគូស៊ី2ខែទៅថៃ2ខែទៅថៃអ៊ំខ្ញុំថាកូននឹងស្អាតហើយលក់បោះល្អទៀតអរគុណបងសំឡាញ់ចាស់ពីបែងខ្ញុំចឹងអាមចេះឈប់ទេបងខ្ញុំទៅនឹងកាត់សាច់ពងកោឲ្យញ៉ាំបានអត់បានព្រោះមានសំណពចិត្តបានអូនបានអឺម៉ាក់មកម៉ាក់មីលីនទៅដៃកូនខ្ញុំកាត់គេ4ឆ្នាំលេបានបងសាលបងបងអាផ្លយ7ខែហូបសារាយគូស៊ីហ្នឹងអតីតជនខាងខ្ញុំគាត់កើតមហារីកដំណាដំណាក់កាលទី3ជិតចូលដំណាក់កាលទី4វាហើយគាត់ស្ពឹកខ្លួនស្ពឹកដៃជើងជ្រុះសក់តែពេលគាត់ញ៉ាំសារាយគូស៊ីសំថតសិនគាត់ជ្រុះសក់តែពេលគាត់ញ៉ាំសារាយគូស៊ីឥឡូវបាត់ជ្រុះសក់ហើយស្ពឹកដៃស្មុគជើងក៏បាត់ដែរធ្វើការបានវិញធម្មតាគាត់ថាសប្បាយចិត្តណាស់បងអរគុណអត់ទាន់មានពេលទៅសុភានៅក្នុងទេអាយ៉ាអាយ៉ាអាយ៉ាខ្ញុំប្រើលេមុខដោះសាច់លឿនណាស់អូយ៉ាអូយប្រើលេនេះដោះសាច់មុខលឿនណាស់បងសំឡាញ់ថតមួយបងអើយសំតមួយសិនកុំតលើក feedback ឯងកុំតលើក comment អីថតសិនថតសិនខ្ញុំប្រើលេមុខដោះសាច់លឿនណាស់បងនិយាយត្រង់ឲ្យអ្នកឈឺច្រើនមុខដូចបងប្រើសារាយគូស៊ីទៅមិនអស់លុយច្រើនឆ្នាំផ្សេងអស់លុយហើយអត់ជាទេប្រើសារាយគូស៊ីបងជាមួយបងជា 100% អរគុណបងសំឡាញ់អូយអរគុណបងសាភាសុំសុខអឺមុងឡឹងមើលមុងឡឹងសុំកៅអីមួយបងសុំកៅអីមួយចាតោះឥឡូវស្ដាប់ feedback បងភីបងប្អូនណាបងភីក៏ឲ្យ feedback ទាំងសារាយគូស៊ីមនុស្សអតីតសំណប់ចិត្តឆាតចូលភ័យសំណប់ចិត្តបងប្អូនត្រូវការឆាតចូលភ័យបងត្រូវការឆាតចូលភ័យបងសំឡាញ់បងឆាតចូលភ័យបងណាឆាតចូលភ័យចាឆាតចូលភ័យចាបងឆាតចូលភ័យបងប្រមូលសិនបងសំឡាញ់លក់តែ11ថ្ងៃទៀតបងណាប្រមូលសិន11ថ្ងៃទៀតទេបងសាភីក៏និយាយថាគាត់ប្រើលេមុខដោះសាច់លឿនណាស់លេនឹងបដោះសាច់មុខលឿនណាស់ជាមួយសេរ៉ូមប្រើលេមេជីកជាមួយសេរ៉ូមសាច់ចាំជាមួយហ្វូមកាកឡាបជាមួយម៉ាស់សារ៉ាយដោះសាច់លឿនណាស់អ្នកដែលខ្មោចប្រហោកដោះសាច់មុខលឿនមែនតើណាគាត់ថាគាត់ប្រើលេនឹងដោះសាច់លឿនហើយគាត់ប្រើសារ៉ាយគូស៊ីជាជំងឺគ្រប់មុខបងយល់ទេកៅអីបងកៅអីចាកៅអីសុំកៅអីបងអើយបងប្អូនខ្ញុំសុំសួរមួយខ្ញុំសុំនិយាយមួយណាកូនខ្ញុំដោទៅដោះតឡើងលេខគាត់បើដោះគោឡើងលេខក្តៀនមែនតើអញ្ចឹងខ្ញុំអាចដោដោះគោឲ្យគាត់បានអត់នេះអូបងម៉ាក់ក៏កំពុងមើលឡាយមែនបងអេហេជាសួរមកអ៊ំគាត់កំពុងមើលអូនឯងតាបានអូនឯងសំពះអរគុណខ្ញុំមកដាក់អូហូយជាសួរមកអ៊ំអរគុណមកអ៊ំអរគុណអរគុណមកអ៊ំអរគុណចា
ក្មួយអរគុណម៉ាអ៊ំដែលជឿជាក់ក្មួយចាអរគុណម៉ាអ៊ំម្ដងទៀតអរគុណ100ដងអរគុណម៉ាអ៊ំដែលជឿជាក់ក្មួយម៉ាអ៊ំអារម្មណ៍ក្មួយផ្ទាល់ណាបងម៉ាក់គាត់ដឹងហើយពួកឯងបងម៉ាក់គាត់ទិញសារ៉ាសម្រាប់គូស៊ីដោយសារតែមានការណែនាំពីមិត្តភ័ក្ដិគាត់មិត្តភ័ក្ដិគាត់គឺគាត់និយាយតាមហ្នឹងតែខ្ញុំមិននិយាយទេកុំឲ្យថាយើងអួតខ្លួនឯងអឺសៃពេជ្របថយគ្រាប់ទៅលែងធ្វើទុកឲ្យបើមាសអូនឯងមើលចែផុសវីដេអូសៃពេជ្រប្រហែលជាកាលខែមុនចែផុសវីដេអូបងស្រីហ្នឹងគាត់លេបដល់កំប៉ុងទី2គាត់ហើមជើងដល់កំប៉ុងទី3គាត់ជាវិញហើយបានមកបានអឺបានចាំខ្ញុំចេញពីពេទ្យចាំខ្ញុំដឹកឲ្យអឺសំណាក់ចិត្តឆាតទៅផេសំណាក់ចិត្តអរគុណម៉ាអ៊ំដែលជឿជាក់ក្មួយអារម្មណ៍ខ្ញុំល្អមែនចាអរគុណអ្នកសាអារម្មណ៍ខ្ញុំពេលដែលភ្ញៀវគាត់ទិញគាត់ឲ្យ feedback ហ្នឹងគឺខ្ញុំចង់ឲ្យថាមិនបាច់អរគុណអ្នកលក់ទេតែខ្ញុំសូមអរគុណអតិថិជនវិញដែលជឿជាក់ខ្ញុំនិយាយព្រោះឯងយើងមានប៉ុណ្ណានិយាយប៉ុណ្ណឹងអត់ចេះប្រលើសផលិតផលហ្នឹងវាបកកាយពុតមែនបើយើងយកមកលក់ប្រតិផលហ្នឹងគឺមានអ្នកជាមែនបើយើងនិយាយតែអ្នកខ្លះក៏ថាវាមិនដែរគេមិនជឿអើអត់ជឿអត់ទៅខ្ញុំអត់ប្រខំទេមិនបាច់ជឿទេហាមានអ្នកម្នាក់នោះក៏ខំមិនណាឆ្នាំហ្នឹងឆ្នាំទេវតាមែនបានជាគ្រប់មុខអញ្ចឹងចាំមើលយប់ហ្នឹងខ្ញុំរឡាយប្រាប់គាត់នេះថាមែនទេបងមិនបាច់ជឿទេបងខ្ញុំគ្រាន់ផុសលេងលេងទេអ្នកជាហ្នឹងអាអី feedback ប្រហែលជារាប់ម៉ឺន feedback ហ្នឹងសិតតែគេកុហកទេមិនបាច់ជឿទេវាមិនដែលឆ្នាំឯងបកាយយ៉ាងនេះណោះគាត់សួរឌឺយើងថាឆ្នាំនោះឆ្នាំទេវតាមែនអាបកាយមែនខ្ញុំធ្លាប់ទិញឲ្យម៉ាក់ប៉ាពិសាចូលកំប៉ុងទី4បាត់ចុកខ្នងហើយឥឡូវខ្ញុំញ៉ាំខ្លួនឯងហើយអរគុណបងបងសុគិតអរគុណបងសំឡាញ់ថប់មួយបងអរគុណបងសុគិតអរគុណបងសំឡាញ់ចិត្តអូនបើគេសួរខ្ញុំថាឆ្នាំនោះឆ្នាំទេវតាមែនបកាយមែនខ្ញុំនឹងប្រាប់គាត់ទៅវិញថាអត់ទេនិយាយលេងនឹងគ្មានបកាយទេអើបងប្រហោងធំធំសាររបស់បងសម្លាញ់តែថាប្រហោងយូរឆ្នាំវាជួយបានតិចតួចតែបើថាប្រហោងខ្មោតថ្មីថ្មីប្រកែអញ្ចឹងដល់សាច់លឿនបងអើខ្ញុំប្រើមេជីកសេរ៉ូមល្អខ្លាំងណាស់អូនលៀងអូនឯងមិនឲ្យ feedback ពើមានអត់ស្តុកទេពើអរគុណសំណាប់ចាត់អូនលៀងបងអើខ្ញុំប្រើមេជីកនិងសេរ៉ូមល្អខ្លាំងណាស់បងដាច់ស្តុកហើយចុះបើចាយប្រាប់ឯងថាសេរ៉ូមដាច់ស្តុករហូតឯងសុខចិត្តអេអូនលៀងចែសួរអូនឯងមួយបើចែប្រាប់ដំណឹងអូនឯងមួយថាសរោមដាច់ស្តុកលែងមានរហូតអូនឯងគិតមិនទៅអូនឯងប្រកាសទៅជាចែហើយតើបងប្អូនអតីតជនដែលជឿជាក់សារ៉ាសមុទ្រគូស៊ីគាត់ថាពេលទិញសារក្រៅគាត់ចង់ទៅដែរគាត់ចង់ជួបអូនឯងនៅខាងក្រៅអូយជាសួរម៉ាអ៊ំអរគុណម៉ាអ៊ំចាមាននិស័យជួបនឹងឲ្យតែមាននិស័យនឹងបានជួបម៉ាអ៊ំណាអរគុណម៉ាអ៊ំខ្ញុំប្រាប់ឲ្យល្អមែនបូរ៉ាលើកអរគុណបងបូរ៉ាលើកអរគុណបងសំឡាញ់ណាអរគុណបងណាចាអរគុណសិពេជ្រចាអូយស្ដាយណាស់ម៉ាក់ខំភ័យទៅពេទ្យចាក់ថ្នាំធ្វើទុកសោះណោះធ្វើទុកទេតោះអតិថិជនបងប្អូនចាដែលមានជំងឺក្នុងរាងកាយបើសិនជាបងប្អូនជឿជាក់អាចទិញជាប្រើប្រាស់បានណាបងប្អូនណាបើសិនជាបងប្អូនមិនជឿជាក់អស់រំលងចោលអស់រំលងចោលបោកទូរស័ព្ទចោលបងណាចាអើពួកឯងអ្នកលក់អត់បានបខំទេមានប៉ុណ្ណាគឺនិយាយប៉ុណ្ណឹងសម្រាប់បងប្អូនពុកម៉ែដែលមានរឿងដងបាថ្ងៃហ្នឹងគឺយើងបាន feedback ច្រើនគួរសមដែរសូមលើកម្ដងទៀតសិនតោះខ្ញុំញ៉ាំអស់4កំប៉ុងហើយចាអរគុណបងសំឡាញ់ចាបងបូរ៉ាក៏ថាគាត់ហូបអស់4កំប៉ុងហើយចាបងសំឡាញ់ចិត្តអរគុណបងអរគុណបងសំឡាញ់អុយសិន
អ្នកដែលចង់បានស្តុកសេរ៉ូមអឡេមេជីតតងសមាជិកទៅក្រុមហ៊ុនគ្មានស្តុកទេបងអើយបងដាច់ឈឹងហ្មងណាដាច់ហ្មងគ្មានសល់មួយពីរទេតោះអូយតែអូខេតោះធ្វើទុកមែនប៉ាមីអរិយានអរិយានអានឹងធ្វើទុកឲ្យប៉ៅធ្វើទុកឲ្យឈុតមេជីកសរុបសាច់ចាំធ្វើទុកបើសិនជាបងប្អូនទ្រាំបានលៀបតទៀតបើទ្រាំបានទេឈប់ឈប់លៀបមកកន្លះខែសិនណាផ្អាកលៀបកន្លះខែហើយចាំលៀបម្ដងទៀតផុតពីធ្វើទុកលែងអីហើយចាបងប្រាប់អតីតជនផងថាសារាយសមុទ្រគូស៊ីបដូររូបរាងថ្មីយើងមិនបានបដូររឿងថ្មីចាសារាយសមុទ្រគូស៊ីនិយាយចាំទៅដោយសារតែឥឡូវហ្នឹងមានគេប្រើសារាយសមុទ្រណាគេប្រើឈ្មោះតំណាងចែកចាយនិយាយចាំទៅគេប្រើឈ្មោះធម្មជាតិជាមួយគ្នាអញ្ចឹងមានបងប្អូនយល់ច្រឡំថាសារាយសមុទ្រគូស៊ីលក់មកកំប៉ុង35អត់មានទេណាមានបងប្អូនយកច្រឡំថាសារាយសមុទ្រគូស៊ីមកកំប៉ុង35អញ្ចឹងបើគាត់ថាសារាយសមុទ្រគូស៊ីដូររូបរាងឲ្យគាត់មើលរូបស្រីអូនកាន់សារាយសមុទ្ររៀងនេះគឺរៀងអញ្ចឹងបើក្រៅពីហ្នឹងមិនមែនសារាយសមុទ្រគូស៊ីទេអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនបងប្អូនបើសិនជាបងប្អូនទិញសារាយសមុទ្រខុសខ្ញុំមិនដឹងធ្វើម៉េចទេនេះគឺរូបរាងសារាយសមុទ្រគូស៊ីបើសិនជាផ្លាស់ប្ដូររូបរាងខ្ញុំនឹងប្រកាសជូនបងប្អូនអញ្ចឹងបងប្អូនសូមមើលរូបរាងសារាយសមុទ្រគូស៊ីច្បាស់ដើម្បីកុំឲ្យទិញខុសដោយសារឥឡូវហ្នឹងគឺមានជនគាត់ឆ្លាតមួយចំនួនណាជនឆ្លាតឆ្លាតមួយចំនួនហ្នឹងគឺគាត់ copy និយាយចាំទៅតាំងពីការកសែតអសរតាំងពីឈ្មោះប ਹਾ ប ਹਾ ឯគ្នាចាតម្លៃប ਹਾ ប ਹਾ ឯគ្នាយកទៅលក់ប៉ុន្តែខ្ញុំសូមបញ្ជាក់ជូនបងប្អូនមិនមែនជាប្រផុសសម្រាប់ធម្មជាតិមិនមែនជាប្រផុសរបស់សៃអូនទេសូមបងប្អូនមើលប្រផុសរបស់សៃអូនឲ្យច្បាស់នេះគឺសារាយគូស៊ីមានលេខបញ្ជីការអញ្ចឹងរាល់ប្រផុសសារាយសមុទ្រដែលគេថាប្រផុសរបស់សៃអូនបងមើលថាមានលេខបញ្ជីការអត់ណាបងអ่ะសូមមើលលេខបញ្ជីការសិននេះលេខបញ្ជីការសម្បត្តិធម្មជាតិលេខបញ្ជីការសារាយគូស៊ីរាល់ប្រផុសខ្ញុំគ្រប់មុខទាំងអស់គឺមានលេខបញ្ជីការទាំងអស់10និយាយចាំ10មុខជាងគឺមានលេខបញ្ជីការទាំងអស់បងប្អូនណាមានច្បាប់ក្រសួងសុខាមានច្បាប់ក្រសួងសុខាភិបាលទាំងអស់អញ្ចឹងសូមបងប្អូនកុំច្រឡំសារាយសមុទ្រគូស៊ីរូបរាងអញ្ចឹងបើមានបងប្អូនមួយចំនួនណាដែលឆ្លៀតឱកាសថាអានឹងសារាយសមុទ្រគូស៊ីរបស់សៃអូនបងមើលរូបរាងបើរូបរាងមិនមែនចឹងបងជេរវាទៅបងណាបងមើលរូបរាងនេះនេះសារាយគូស៊ីរៀងជេរបងសម្លាញ់តែបងមើលបើសិនជាបងទិញប្រផុសពីពួកអាខុសអាខខុសមួយចំនួនអាវាយកឈ្មោះខ្ញុំទៅលក់ណាវានិយាយថាអានឹងប្រផុសរបស់សៃអូនបងមើលបើមិនរុករឿងអញ្ចឹងបងវាយក្បាលវាទៅខ្ញុំហ៊ានឲ្យបងនិយាយអញ្ចឹងណាបើវាយកឈ្មោះសៃអូនទៅលក់បងមើលឲ្យហើយនេះបងមើលរុករឿងណាគូស៊ីលេខបញ្ជីការបើអត់មានលេខបញ្ជីការអត់មានគូស៊ីណាបងមើលអក្សរនេះ C W O S E A គូស៊ីបើអត់មានអក្សរហ្នឹងទេបងវាយក្បាលវាទៅហើយបងនិយាយថាថ្ងៃក្រោយរស់ស៊ីត្រឹមត្រូវកុំយកឈ្មោះគេប្រាប្រាស់អាពួកខូចស្រ័យគូស៊ីល្អពិតមែនអរគុណបងថតមួយបងសម្លាញ់សុំថត feedback ផ្សេងផ្សេងសិនបងណាហើយសង្ឃឹមបងប្អូនកុំឲ្យទិញខោទេបងណាកុំទិញខោទេបងសម្លាញ់បើអស់ខ្ញុំអង្គុយយំហើយបងអូនលៀងមែនរនឯងយំឯងតំណាងចែកចាយសមាជិកយំមកកណោអូនលៀងឯងអូនលៀងអរនេះអាដា single គាត់ comment ថាអញ្ចឹងបងប្អូនណាអាដា single គាត់ comment ថាសម្ដេចអត់ដឹងទេបើដឹងប្រហែលទិញឲ្យម្ដាយក្មេកគាត់លេបហើយបើពូកែអញ្ចឹងនោះចង់ខ្លាំងជាងពេទ្យកាលម៉ែទៀត
ឆ្នាំនឹងមកពីឋានសួគ៌ទេដឹងអត់ដឹងដែរអាដាអត់ដឹងទេបើអាដា single បើមាសនេះអាដា single ចាំនិយាយច្រើននេះចែគ្រាន់តែថត skin shot អនឯងហើយបើសិនជាអនឯងមានប្រវត្តិពិតណាបើអនឯងមានប្រវត្តិពិតចែសេលរូអនឯងហើយយុទ្ធផុសហើយចែផុសតាអសប៉ុណ្ណឹងគឺគេជេអនឯងមកកណោហ្មងណាអាដា single គេជេអនឯងថាមិនភ្លឺមែនណាចាញ់យីមែនគេជេអនឯងថាអញ្ចឹងមែនគេជេអនឯងថាមិនភ្លឺពេលគេ like នឹងឯងបើកភ្នែកមើលថាគេឲ្យ feedback ជាច្រើនប៉ុណ្ណាមែនណាតែចាយមិនជេអនឯងទេអូនអាដា single ចាយមិនជេអនឯងទេប៉ុន្តែអតិថិជនចាយពេលដែលចាយផុស comment អនឯងអញ្ចឹងចេះថតមួយសិនចេះថតមើលហើយចេះមើល profile អនឯងសិនថា profile អនឯងពិតឬក៏មិនពិតអញ្ចឹងណាចេះថតហើយចេះមើល profile អនឯងថាពិតឬមិនពិតបន្ទាប់មកចាយយកអាការ comment ប្រភ្លើបអនឯងទៅផុសទៅផុសហើយទៅផុសហើយបន្ទាប់មកគឺមានអតិថិជនចាយអតិថិជនចាយគាត់ចូល comment ជេគាត់ comment ជេអនឯងថាពីភ្លើមានភ្លើអាភ្លើហើយពេលដែលគេ line នឹងឯងមិនបើកភ្នែកមើលទេអ្ហ៎ហើយពេលដែលគេ line នឹងឯងយកគូតមើលមែនមែនគឺជាឯងចឹងហ៎ហើយចាយឆ្ងល់ថាពេលចាយ line ឯងយកគូតមើលមែនឬក៏ភ្នែកឯងខ្វាក់ឬជាឯងថ្លង់អូនឯងអាចមើលបានតើគេឲ្យ feedback មិនណោះបងប្អូនត្រូវថាមានគេជាប្រហែលអ្នកណា feedback គេប្រហែល100ណាសិតតអ្នកជាបើប្រផននឹងពូកែមិនពូកែបើប្រផននឹងមិនពូកែគេមិនឲ្យ feedback ទេញ៉ែចាំទៅគឺជាណៃថាមិនភ្លើអញ្ចឹងហ្មងណាចាយណាត់ណៃណាអូចាយទុកអារម្មណ៍សិនអូទុកអារម្មណ៍កុំហោអីកុំហោអីកុំឲ្យគេជេរថាមួយនឹងមិនភ្លើអណិតគ្នាផលបងប្អូនផលអត់តែខ្ញុំខ្លាចផលទៅគឺជេរគាត់ថាមិនភ្លើអាយខ្ញុំគួរផលបងប្អូនតែខ្ញុំអត់ចង់គេជេរគាត់ថាមិនភ្លើទេព្រោះអីខ្ញុំអត់ថាគាត់ភ្លើឬក៏អត់អញ្ចឹងណាឬក៏មួយនឹងខ្វាក់ឬអើអូយអូនិយាយពាក្យខ្វាក់និយាយពាក្យខ្វាក់ឬក៏គាត់ឈួតឬក៏អើយកុំឯងមនុស្សធំធៅតែមនុស្សឈួតណាស់ចេះលេង Facebook បងប្អូនណាមនុស្សឈួតណាស់ចេះលេង Facebook បងប្អូនអឺស្រីបាយកូកូនិយាយត្រូវណាស់ស្អីអូនគ្នាឯងគ្នាឯងនឹងគឺកាន់ជើងណាស់អតិជននឹងកាន់ជើងណាស់អ្នកកាន់ជើងគឺសិស្សអតិជនបងប្អូនអតិជនស្រីស្មោះខូស៊ីសុំមួយបងម្នាក់អាដា single នោះគឺឌឺយើងគេថាអានឹងពូកែម្ល៉េះអានឹងឆ្នាំទឹកមែនមកពីឋានសួគ៌មែនអូយមែអូននឹងភ្លើទៀតហើយអានឹងមែនមកពីឋានសួគ៌ឯងមកពីអាមេរិកអានឹងមកពីអាមេរិកបើមានមកពីអាមេរិកបើអូអូនឯងជាអ្នកទៅឬក៏ចោលថាគឺជាពពួកអាពពួកចៃសង្គមឬក៏អាពពួកដែលលក់ផលិតផលប្រហាក់ប្រហែលគ្នាអញ្ចឹងចឹងបងប្អូនវាមិនដែរអ្នកធំត្រូវគេទេវាសិតតែពពួកអ្នកលក់ផលិតផលដូចគ្នាចាវាលក់ដូចគ្នាវាមិនដាច់វាលក់មិនដាច់និយាយចាំទៅវាយកផលិតផលដែលមិនពូកែមកលក់អញ្ចឹងវាលក់ដាច់ដល់ពេលអញ្ចឹងវាទៅវាតាមទៀតណាអញ្ជើញអាសាហ៎អញ្ជើញចង់បង្កើត account fake មកឌីលមកថ្មេះមកទៅមកប្រខោតអញ្ជើញអញ្ជើញមកស្រឡាញ់អញ្ជើញពេលខ្លះខ្ញុំមិនបាញ់ញ៉ៃទេអតិជនខ្ញុំជួយញ៉ៃឲ្យតើបងប្អូនត្រូវអត់បងណារិនចាឆាចោភ័យបងម៉ៃឆាចោភ័យហ្នឹងគឺប្រផោបានចុះបងសំណាញ់ឆាចោភ័យបងណារិនសំណប់ចិត្តអូនឆាចោភ័យបងណាបងបងណោះខ្ញុំបាញ់បាននិយាយឯងអតីតជនខ្ញុំជួយនិយាយឲ្យហើយពេលដែលពួកអតិសហ្នឹងណាបើវាហ៊ានមកជាសាធារណៈថ្ងៃណាមកខ្ញុំឲ្យអតីតជនខ្ញុំមកស្បោះទឹកមាត់ពួកអតីតជនខ្ញុំជាច្រើនណាអញ្ចឹងគាត់មានសុខភាពល្អគាត់មានកម្លាំងក្នុងការមកពេញគាត់មកផ្លូវ271ហើយគាត់មកស្បោះទឹកមាត់ទលាតលិចហ្មងម៉ាអ្នកលិចងួតទាំងអស់គ្នាមកអតីតជនខ្ញុំក៏ស្ដោះទឹកមក
មិនច្រើនទេគ្រាន់តែផ្ទាត់មិនច្រើនផ្ទាត់តិចណាហើយងក់ហ្មងតើបងប្អូនតែជូនចាអរគុណមិនដែរឈឺចាប់ហេឈឺចាប់អត់សាច់បាយកូនកូននិយាយត្រាស់ថាអត់ហ្មងមិនបាច់ធ្វើច្រើនមកណាយផ្ទាត់អ្នកតិចហីអតីតជនស្រ័យគូស៊ីផ្ទាត់អ្នកតិចហ្នឹងក៏ង៉ែដែរតែមិនដែរឈឺចាប់អត់អេដល់ញាត់ចេណាអ្នកមែនហ្នឹងអូអតីតជនខ្ញុំអតីតជនខ្ញុំក៏និយាយថាមែនហ្នឹងនិយាយទៅណាអូនសុភ័ក្រចង់កាស់មួយចង់កាស់មួយបាច់កាច់មិនបាក់គេអត់នេះរ៉េនឌីរ៉ានរ៉េនឌីគាត់និយាយថាត្រូវចង្កឹះមួយបាច់កាច់បាក់ទេមិនបាច់មកខំប្រឹងទេមីកូនអូអតីតជនខ្ញុំនេះអតីតជនខ្ញុំគាត់ថាត្រូវហាស់បងត្រូវណាស់បងអឺស្រឡាញ់អូននេះសុកណានេះគាត់ថាត្រូវណាស់អតីតជនខ្ញុំនិយាយចឹងហ្នឹងហើយបងម៉ាក់អង្គត់ច្នៃនេះចាំទៅក៏លុបរហូតបាច់បងណាខ្ញុំញ៉ាំឡើងមានកូនហើយអរគុណបងឡៃហៀងសេសិនឡៃហៀងអរគុណបងសំឡាញ់ក៏ថាខ្ញុំញ៉ាំឡើងមានកូនហើយអរគុណបងឈឺចាប់អត់ឈឺចាប់អត់តែញាត់ចេះណាបែរហើយប្រាប់នេះខ្ញុំធំទៅណានេះខ្ញុំស្លូតណាអូក៏ថាជួយថតផុសផងកុំបានតែមាត់បើមិនថតផុសឆ្កែអូអើមួយនេះឈួតបងអឺណែហើយទៅគ្នាកើតជាប្រែតណោះនិយាយចាំតែគ្នាដូចប្រែតគ្នាចូលចិត្តស៊ីតែអាក្រក់អាក្រក់អូគ្នាចង់ឲ្យថតផុសគួរថតផុសប៉ុន្តែបើតាមមនុស្សអត់តម្លៃហ្នឹងមិននិយាយជាមួយច្រើនទេខ្ញុំយំរាល់ថ្ងៃព្រោះអស់លេមកស្អាតលៀបអូសំតោបងសំឡាញ់សំតោបងសំតោបងសំឡាញ់អូក៏ថាខ្ញុំយំរាល់ថ្ងៃដែលសាតែអស់លេលៀបសំតោបងសំតោខ្ញុំជឿកាពះធ្លាក់សញ៉ាំសារ៉ាគូស៊ី2កំប៉ុងជីហើយអរគុណបងសំឡាញ់អរគុណបងអូបាត់បាត់បាត់ពីបេបាត់ក៏ថាប្រាប់គាត់ទៅថាកំចង់មកតោងអូត្រូវបងគឹមហុងអឺមីអូនណាអឺកំចង់មកតោងបងឯងបើមាសគ្មានវាសនាបើអឺគ្មានវាសនាបើមាសចាកុំចង់មកតោងបើមាសតោះអាខោនឹងលេងមិនដឹងណាគេផងហ្នឹងហើយសកូនអាខោដឹងណាណៃគ្មានអាខោពិតស្មានហ៊ានដាក់រូបពិតអាពោះហ៊ានដាក់រូបពិតមកវាហ៊ានមកធ្វើអញ្ចឹងមកគេវាហ៊ានខ្លាំងវាបានតែបង្កើត account fake fake មកអូហេកហេកមកអូសំរាមឈឺទេសំរាមតើបងប្អូនអន់មែនតើហ្នឹងឯងគ្នាចង់តោងល្បីអេតោះសារ៉ាឈ្មោះគូស៊ីបងប្រម៉ូសិនសល់11ថ្ងៃទៀតបងណាសល់11ថ្ងៃទៀតបងសំឡាញ់ចាសុស្ដីបងស្ដីបងអាយ៉ាអឺធ្លាក់សារ11ថ្ងៃទៀតបងសំឡាញ់ម៉ូសិនចាប់ឲ្យបងសំឡាញ់បងសារីសុស្ដីបងតោះ11ថ្ងៃទៀតចាប់ប្រម៉ូសិនហើយបងសំឡាញ់ណាហើយក៏ចិត្តដាក់ស្តុកដែរបងណាប្រម៉ូសិនស្រ័យសមុទ្រគូស៊ី11ថ្ងៃទៀតចាប់ហើយក៏ចិត្តចាប់ប្រម៉ូសិនដូចគ្នាអភ័យទោសបើស្អះ
ជិតដាច់ស្តុកជិតដាច់ស្តុកដូចគ្នាបងណាពេលដាច់ស្តុកកុំជេរអ្នកលក់ចាអភ័យទោសបងណាម៉ាក់ម៉ាក់ភីបងសុំតောင်းដែរបើមីអូទៅបកោតហ្នឹងអើសកុនទៅបកោតទេអហូគ្នាតែប៉ុណ្្នឹងបើសកុនសាកាអា account ហេកហេកហ្នឹងអាគ្នាហ៊ានអីអូតែមកជេរអាយជេរខ្លាំងខ្លាំងមកស្នុកជេរវិញណែបងប្អូនណែជេរខ្លាំងខ្លាំងមកស្នុកជេរវិញតិចខ្លាំងដាក់ខ្លាំងតិចមកចាតោះអូខេបងប្អូនសារាសមុទ្រគូស៊ី2កំប៉ុង76ដុល្លារនេះសារាយសមុទ្រគូស៊ី2កំប៉ុង76ដុល្លារគឺអាចហូបបាន12ខែបងណា2ខែទៅ3ខែតាមសុខភាពអ្នកជំងឺប៉ុន្តែព្រឹកមិញបងប្អូនបានមើលខ្ញុំផុសអាផ្លយណាអាផ្លយមានបញ្ហាពោះកញ៉ាំសារាយសមុទ្រគូស៊ីតាមមួយកំប៉ុងទេជាមួយឆ្នាំកន្លះហើយណាមួយឆ្នាំកន្លះហើយខ្ញុំញ៉ាំដំបងពីរគ្រាប់បាយជាពិបាកបាត់ជើងអបថយគ្រាប់បានបើមេះធ្វើទុកឲ្យបើមេះអរគុណប៉ងជូលីអូឈ្មោះគេលុយម្លេះពូគីសុដីពូគីសុដីអូនណាសំណាប់ចិត្តយ៉ានយ៉ានអឺស្រឡាញ់ចលឹងតោះស្រាយសមុទ្រគូស៊ី2កំប៉ុង76ដុល្លារបងណានេះ2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែបាទអាផ្លយអាផ្លយជាបញ្ហាគីហ្នឹងញ៉ាំអត់តែមួយកំប៉ុងទេជាមួយឆ្នាំកន្លះហើយឥឡូវអាផ្លយអាយុ2ខួប2ខែណាចា2កំប៉ុង76ដុល្លារហូបបាន2ខែថែមថែម BB cream មួយបងសម្លាញ់នេះរបស់ថែមបងណានេះ BB cream ថែមមួយបង2កំប៉ុង76ណាថែម BB cream មួយប្រម៉ូសិនលក់តែចាប្រម៉ូសិនលក់តែលក់តែ11ថ្ងៃទៀតបងណា11ថ្ងៃក្រុមឆែត11ថ្ងៃទៀតចាប់ប្រម៉ូសិនឯងបងសម្លាញ់បងអត់តន់ញ៉ាំផងដាច់សុកណាបងអត់តន់ញ៉ាំផងដាច់សុកឯណាបងសម្លាញ់សុំតោបងសុំតោបងសម្លាញ់ជាដាច់សុកបងសុំតោបងសម្លាញ់ជាដាច់សុកហើយបងណាខ្ញុំអត់ដឹងថាអាចលក់តន់ដល់ថ្ងៃ28ឬក៏អត់ទេបងសម្លាញ់ណាចាសុំតោបងមិត្តខ្ញុំឡើងដុំដោះទៅពេលគេថាដុំគីទៅពេលគេថាដុំគីញ៉ាំមិនតាន់អស់មួយកំប៉ុងផងស្ទាបទៅលេងមានដុំទៀតហើយអរគុណកានិកាសម្រាប់ចិត្តថតមួយអូយមានអ្នកខ្លះឈឺចាប់ហើយពេលតែឃើញគេអា feedback ច្រើនអូអរគុណកានិកាចាន់ឌិនអាយ៉ាយ៉ាយ៉ានឹកស្គាល់បងនឹកស្គាល់អូហូយសុំថត feedback សិនអើយសុំថត feedback មួយសុំថត feedback មួយអើយកុំតាន់តលៃអីសមាជិកអើយសុំ feedback មួយសិនបាទបងស៊ីមណាបើមិនល្អគេមិនមែនចេះតែឲ្យខមមិនទេមីភ្លើអូអើយបងឯងជេរគេទៀតហើយបងអើយបងឯងជេរគេទៀតហើយអតែជុំជេរហេញោគេថាចេះបើមិនល្អគេមិនមែនចេះតែឲ្យខមមិនទេមីភ្លើអាភ្លើមីភ្លើព្រោះម្នាក់ម្នាក់ដើរមើលខ្លួនស្ពាយលុយម្ដង2បេលៀនទៅថៃផងទៅខ្មែរផងយកឆ្នាំទាំងស្បោងមកលេបឡើងចង់ខ្ទេចតម្រង់លោកអស់ហើយបងវិញកុំតែបានសារាយសមុទ្រគូស៊ីទេកុំអីវះកាត់នៅថៃបាត់ហើយអរគុណបងសម្លាញ់អរគុណបងអូថែមបន្តិចថែមក៏ថែមក៏ទុយញ៉ាំគាត់មីភ្លើអាភ្លើបើមិនដឹងកុំចេះនិយាយពួកអាថោមិនថោអរគុណបងអឺបងជេរគេទៀតហើយលើគេជេរហេងហ៎អតែជុំជេរហេងអរគុណបងសម្លាញ់
បងណេងស៊ីវណាអរគុណបងដែលអាវិតបេសារាយសម្រាប់គូស៊ីអរគុណបងអាវិតបេបងម្ដងទៀតអឺសុំអាវិតបេកានិកាចាន់ឌិនសិនមិត្តខ្ញុំឡើងដុំដោះប៉ែថាដុំគីទិញឆ្នាំទិញឆ្នាំបងឲ្យញ៉ាំមិនទាន់អស់មួយកំប៉ុងផងស្ទាបទៅបាត់ដុំទៀតបាត់ដុំហើយអរគុណបងសំឡាញ់អរគុណអូនសំឡាញ់ចាំបងអបងហូបបងឡៃហៀងស៊ីនគាត់ញ៉ាំសារ៉ាគូស៊ីមានកូនបាន4ខែហើយញ៉ាំប្រមាណគ្រាប់បង9ខែញ៉ាំ2គ្រាប់ឡើងបងញ៉ាំ2គ្រាប់បានហើយដារួចមានអ្នកដារួចតអូនតោះតោះសូមអាន feedback បងខ្ញុំញ៉ាំទៅល្អណាស់បងអរគុណបានរីស្នាប់ចិត្តអរគុណប៉ាមីល្អមិនបើបានជាបញ្ហាអីប៉ាមីចាថយបងថយឲ្យតិចតាមដែលអាចទៅរួចបងណាថយឲ្យតិចតាមដែលអាចទៅរួចបើមិនពូកែគេមិនចំណាយលុយទិញទេមីភ្លើកុំចេះតែខំមិនឈួតអ៊ឹមអ៊ឹមចេះគ្នាអញ្ចឹងណាអូខេអរគុណឥឡូវវាកំពុងតែខំមិនដុតបងប្អូនឥឡូវអាពួកប្រែនរក់ហ្នឹងវាកំពុងតែខំមិនដុតខ្ញុំឲ្យខឹងហើយដុតថ្ងៃខំមិនទៅហាហើយខំមិនទៅអញ្ចឹងខំមិនមិនខំមិនទៅអាប្រែខំមិនទៅឥឡូវហ្នឹងវាកំពុងតែខំមិនដុតឲ្យខ្ញុំខឹងហើយភ្លើអាភ្លើឯងដឹងអត់ពេលដែលឯងខំមិនដុតទៅអត់អញអត់មានបញ្ហាទេហើយកុំឈួតហាអូបង្គ្រឿនដែរបង្គ្រឿនអើបង្គ្រឿនណិចដែរខមមិនដែរឆាតទៅទិញម្ងឯងម្ងឯងបានលក់ឲ្យនឹងឥឡូវគេឲ្យ feedback ឯតាគេភ្នែកភ្លឺវិញហើយបង្គ្រឿនចាំឥឡូវគាត់ចង់ធ្វើជាសមាជិកណិចម្នាក់ដែរឆាតទៅបង្គ្រឿនទិញស្រ័យសម្បគូស៊ីហ្នឹងណាឥឡូវតាគាត់លេបមួយអាទិត្យភ្នែកកតុយខ្លាញ់មើលឃើញហើយឥឡូវគេកំពុងតាក់តងទៅបង្គ្រឿនឯងសុំធ្វើសមាជិកអូខេសុំនិយាយមួយណាអាប្រែនឹងប្រែអូចែកបងប្រហែលជាគ្មានរសនាខ្លាចជាតំណាងចែកចាយគេទៅទៅបាទឆាតបុគ្គលិកថាអត់ទទួលបងគឹមលៀងឆាម្ដងទៀតបងឆាម្ដងទៀតខ្ញុំទទួលឆាម្ដងទៀតបងជាអតិជនសារ៉ាសមគូស៊ីមែនបងបើជាអតិជនសារ៉ាសមគូស៊ីឆាទៅបងខ្ញុំទទួលតាប្រែតមីប្រែតវាកំពុងតែខំមិនណាបងប្អូនវាតែកំពុងតែខំមិនដុតខ្ញុំហើយអញប្រាប់ហៃមួយអាប្រែតហើយមិនបាច់មកឈួតហើយមិនបាច់ចំណាយពេលបង្កើត account hack account fake មកខំមិនដុតយើងទេវាអត់បានការហើយនឹងអត់ពេលដែលហែងខមមិនណាពេលដែលយើងខឹងអញជេរហែងណាអញជេរហែងណាវាយូរឡើងវាយូរឡើងលក់ដាច់ចំណាញ់នេះចំណាញ់ណាចំណាញ់អាភ្លើអាប្រភ្លើហែងភ្លើណាអាភ្លើហែងយល់ទេចាំអញប្រាប់ហែងមិនបាច់ខមមិនមកដុតអញទេអ្នកចំណាញ់នេះអ្នកចំណាញ់នេះអ្នកខាគឺហែងបើហែងចង់ចំណាញ់ណាហើយចំណាយពេលទៅរកប្រផលមួយដែលពូកែមកលក់ឲ្យប្រជាពលរដ្ឋខ្មែរអាភ្លើបើហែងគ្មានសមត្ថភាពរកប្រផលពូកែមកលក់ឲ្យប្រជាពលរដ្ឋខ្មែរទេហែងមិនបាច់ចង់ដូចគេទេអាភ្លើលងងនោះទៅលងងខួរក្បាលមកដុំដូចគេដែរភ្លើអាប្រភ្លើម៉េចហាម៉េចហែងយល់ទេអាភ្លើ
ឈ្នានេះគេអាភ្លើប៉ុន្តែខួរក្បាលហែងវាថោកអាថោកហែងមិនចេះសាងបនទេហែងងប់ទៅវិញហ្នឹងហែងចង់ចោះរក់មែនហាមកជីវិតហែងហ្នឹងបើហែងមិនបានឈ្នានេះគេហែងអត់សុខចិត្តមែនហែងដែរស្ដាប់ទ្រឹស្ដីអ្នកមនុស្សជោគជ័យអត់សួរថាមនុស្សជោគជ័យណាមួយដែលដើរឈ្នានេះគេមនុស្សជោគជ័យគេមានទ្រឹស្ដីរបស់គេដែលល្អល្អបរិញ្ញមនុស្សឲ្យធ្វើល្អបរិញ្ញមនុស្សឲ្យសាងល្អបរិញ្ញមនុស្សឲ្យជោគជ័យតែបើអាប្រភ្លើឯងនៅតែអញ្ចឹងវាគ្មានថ្ងៃជោគជ័យទេអាប្រភ្លើហាខួរក្បាលឯងអញនិយាយប៉ុណ្ណឹងឯងយល់ណាអាប្រភ្លើខ្ញុំអស់រដូវ2ឆ្នាំញ៉ាំសារ៉ាគូស៊ី2កំប៉ុងមានសារ៉ាមានរដូវវិញហើយអរគុណអរគុណម៉ងសំឡាញ់ចិត្តអាឡែតាជេអាប្រភ្លើហ្នឹងហើយអត់បានអានសេចក្តីទេបងប្អូនអូទីខាទៅលោកណែហែងយកពាក្យសម្ដេចមកនិយាយហ៎ហែងយកឈ្មោះសម្ដេចមកនិយាយហ៎អ្នកដែលជាប់គុកគឺហែងអ្នកដែលជាប់គុកគឺហែងណាអឺហែងខំមិនដឹងតែខ្លាំងតិចហែងខំមិនអញ្ចឹងវាស្ទើរឯងហែងខំមិនដឹងអីខ្លាំងអញជេរហែងកាត់ខ្លាំងវាយូរកាត់ឡើងអញលុកកាត់ដាច់អាភ្លើលុបប្រផល់ខ្លួនឯងមិនដាច់គ្មានសមត្ថភាពរកប្រផល់ពូកែមកលក់ឲ្យគេដើរខំមិនបំខូចគេបខូចគេហែងបខូចទៅហែងជួយបខូចអញអត់និយាយច្រើននេះឲ្យតាអតិជនសារ៉ៃសមុទ្រគូស៊ីនិយាយក៏បានដែររត់ដល់អញមិនបាញ់បាក់ជេអតិជនអញជេអើយណាថ្ងៃខ្លះវិញវាខំមិនដៀលសារអតិជនទៀតវាខំមិនជេអតិជនទៀតវាថាអតិជនហ្នឹងចាញ់បោកខ្ញុំនិយាយដែរអតិជននិយាយដែរអតិជនទៀតណាអាជេខ្ញុំមកជុំឯងជេខ្ញុំមកជុំឯងណាជេដែរអតិជនខ្ញុំទៀតគិតមិញគិតមិញវិញអាក្អូនមីក្អូនអាឡប់មីឡប់អាភ្លើភ្លើហាច្នៃម៉ាច្នៃម៉ាក់ម៉ាក់ភីសំណប់ចាត់ឆាតចុះផេសំណប់ចាត់បងប្អូនសួរថាវាឈួរដល់កម្រិតណាអាជេខ្ញុំវាតិចណាវាជេអតិជនតែតិញទៀតសួរថាវាឈួរដល់កម្រិតណាវាមិនមែនមនុស្សទេចែចំអញ្ចឹងវាជាអីបើមិនជាឆ្កែឬមិនមែនឆ្កែទេឆ្កែគួរស្រឡាញ់ណាត្រូវបងប្អូនឆ្កែគួរស្រឡាញ់ណាតែវាអន់ជាងឆ្កែទៀតរលេចដាំបានទេទៀតមកហាទៀតមកហើយនិយាយទៀតនិយាយមកនិយាយហាមកសកានក្នុងកៅសកានដីបងសំឡាញ់ជំរាបសួរអតីតជើងក្រៅប្រទេសមីណាមិនថតខមមិនអញផុសឆ្កែសតអោះអញផុសមិនផុសស្អីតអញហាហើយឈួតណាឈួតវានិយាយបងអូនថាមីណាមិនថតខមមិនអញផុសឆ្កែសតវិញចេះហែងចោលមានណៃហ៎មកហែងចោលមានណៃហែងចេញមកមកហែងខ្លាំងហែងចេញមកមកអាថោកថោកអាភ្លើវាថាមីណាមិនផុសមិនថតខមមិនអញផុសឆ្កែសុតលីស៊ឺស៊ឺសៀបើសៀបាត់ឡាយសិលាយនអ្នកឈ្នះរង្វាន់រោមនឹងរោមនឹងគឺឈ្នះហេប្រហែលវាបិសាទៅដឹងវាអន់ជាងបិសាទៀតបើមាសហ៎ម៉េច
ហើយមានពាក្យអីនិយាយរឿងស្រ័យស្មោះគូស៊ីអត់ហាហើយមានអីពាក្យនិយាយមួយស្រ័យស្មោះគូស៊ីអត់ស្នងអតីតជនអញ្ជើញហែងអតីតជនគាត់កំពុងញ័រដៃញ័រជើងគាត់កំពុងចង់ជេរហែងมันបានសារាយសម្រាប់គូស៊ីល្អណាស់អរគុណបងលីសាមិនបានថាបោកបើគេញ៉ាំជាគ្រប់គ្នាហ្នឹងហ្នឹងត្រូវមិនអូគេសួរហែងហ៎គេសួរមិនថាគេបោកបើគេញ៉ាំជាគ្រប់គ្នាហ្នឹងអាភ្លើអឺភ្លើណាស់អាភ្លើគាត់ថាមិនថាគេបោកចឹងអាភ្លើបើគេញ៉ាំជាគ្រប់គ្នាហ្នឹងអតីតជនជេរហែងមិនមែនយើងទេអត់ជេរអត់ជេរហែងទេអូលីសាសាគាត់ថាញ៉ាំស្រាស្មុកគឺស៊ីល្អណាស់សម្រាប់ចិត្តអរគុណប៉ាមីអរគុណវាចង់ល្បីហ្នឹងហើយសូឡូវាមិនចង់ល្បីទេបើវាចង់ល្បីវាហ៊ានចេញមុខហើយអាចគួតណាជា idol អញវាឈួតទេស៊ូប៊ីស៊ូប៊ីឥឡូវធ្វើម៉េចមកឃើញមុខវាផងហ្នឹងលើនឹងអូនយកមកលក់តហើយរបស់អូរបស់ហើយរបស់มันខ្លាចនឹងលក់ទេអូនម៉ាអាយ៉ាអាយ៉ារត់រណាងចែកចាយម៉ាឡេស៊ីឃើញហើយសាលីហាអរគុណសម្រាប់ចិត្តអ្នកម៉ាឡេស៊ីទិញពីសាលីសាលីចាំតតតសួរនាំមកហើយព្រោះអីលក់ផ្ដាច់នៅម៉ាឡេស៊ីហ្មងទៅព្រោះអីខ្ជិលផ្ញើទៅម៉ាឡេស៊ីណាម៉ាឡេស៊ីខ្ជិលផ្ញើណាអញ្ចឹងស្នុកអ្នកម៉ាឡេស៊ីទិញពីសាលីឲ្យហើយទៅខ្ញុំអត់ផ្ញើទៅម៉ាឡេស៊ីទេចាយទៅតជាមួយមនុស្សអន់ជាងឆ្កែទៅអីសំភោះនឹងលឹមសំភោះចាអរគុណសំភោះអូនសំភោះគាត់ថាមិនអោយខ្ញុំតបមួយហែងទេព្រោះអីហែងអន់ជាងឆ្កែសំភោះគាត់និយាយអញ្ចឹងឈប់ជាប់ឈាមមានបងបន្តែដាច់សរោមបងទិញបងមែនទេអូគឺជាខ្ញុំអាអូនទឹកនោមប្រៃត្រូវទេអូទឹកនោមប្រៃត្រូវបងសំឡាញ់បងកែសុការទឹកនោមប្រៃម៉ែខ្ញុំផ្ទាល់ឯងបងម៉ែខ្ញុំផ្ទាល់ទឹកនោមប្រៃចុះមីមួយមិញថាថតខមមិនអញផុសឆ្កែមិនបាននិយាយហើយមិនធ្វើអូអញផុសតាអញផុសតាអាមោកអាមោកអញផុសតាអញផងចាញ់ផុសអើយអញថតដល់អាញឹមណាអាថោកអាថោកអាហែញឹមអាថោកថោកមួយតោះគ្នាប្រាជ្ញាកំណើតសូដានីហ្នឹងឯងបងគ្នាប្រាជ្ញាកំណើតលើអូនយកមលក់តឲ្យរបស់ល្អណាស់អូននៅម៉ាឡេស៊ីសាលីហាចាំអូនឯងផ្ដាច់មុខនៅម៉ាឡេស៊ីទៅឬក៏អូនឯងទទួលសមាជិកនៅម៉ាឡេស៊ីទៅព្រោះឯងចាប់ចង់ទទួលសមាជិកច្រើនទេហើយក៏អត់ចង់ផ្ញើទៅម៉ាឡេស៊ីដែរណាអញ្ចឹងអូនឯងទទួលទៅអូនឯងទទួលផ្ដាច់មុខនៅម៉ាឡេស៊ីទៅណាចាអាសៀនស្មៃថតមួយបើមាសបាញុំវិញអេអេអេអាថោកហើយស្ដាប់ feedback ហើយស្ដាប់ feedback ហើយដេកឈឺចាប់អាថោកហើយស្ដាប់ feedback ណានេះអាសៀងស្មៃគេ comment ចែបើញុំវិញណាមានគីនឹងកដៃញ៉ាំសារាយគូស៊ីបងមិនដឹងបាត់ពីពេលណាមកទេអូយបកកែម្លេះប៉ាមីអរគុណសម្រាប់ចាត់អូយខ្ញុំអត់ហើយឃើញ feedback ហេហើយដេកឈឺចាប់ទៅហើយឈឺចាប់ទៅព្រោះឯងគ្មានថ្ងៃបានអញ្ចឹងទេអើបងគឹមលៀមកឯជាអតីតជនស្រ័យសម្បត្តិគូស៊ីញ៉ាំទៅជាមែនបើមកឯជាអតីតជនស្រ័យសម្បត្តិគូស៊ីញ៉ាំស្រ័យសម្បត្តិគូស៊ីទៅជាមកឯឆាតចុភ័យបងចាំខ្ញុំឲ្យគេទទួលបងគឹមលៀងឆារបស់យ៉ានមិនបានខ្ញុំអត់ឃើញខមមិនគាត់មិនផុសទេនាំចង្រៃភ័យគាត់អឺមែនសុករៀងកំផោឲ្យណែនាំចង្រៃព្រោះអាហ្នឹងវាថោកកំផោឲ្យណោះកុំខ្វល់អីបងខ្ញុំញ៉ាំតាំងពីមិនទាន់មានកោរហូតដល់ពោះធំនិយាយទៅសារ៉ាសម្បគូស៊ីល្អណាស់អរគុណសេថាអូយសេថាថតមួយម៉េចឈឺចាប់ហ៎អត់ថោ
លើឈាមបកាយបងឆ្នាំបងស្រីល្អណាស់ស្រីទុំអរគុណស្រីទុំស្រ័យសម្បត្តិគូស៊ីល្អណាស់ទៅអត់បងប្អូនរលាកជាមោះពូកែសំណប់ចិត្តអាលាកជាមោះពូកែអូពូកែម្លេះអះបរោះល្អទាំងឆ្នាំល្អទាំងប្រផលលៀមមកអូយប៊ីនបបផាថតមួយថតមួយសំណប់ចិត្តថតមួយថតមួយអូយមានអ្នកខ្លះពងឈឺចាប់បងប្អូនណាកុំឲ្យ feedback ចាំពេកអ្នកខ្លះឈឺចាប់ហើយបងប្អូនពុកខ្ញុំជីហើយបងគាត់ហូបឆ្នាំបងបងនេះអរគុណបងនេះអូយបងប្អូនឲ្យ feedback ចាំគ្រីកូឈាមងាប់បងកុំឲ្យ feedback ចាំពេកបងគ្រីកូឈាមងាប់ឡើយហើយកុំថតផុសខ្លាចចង្រៃពេកនឹងឲ្យផុសហេសរាយសមុទ្របងល្បីដល់កូរ៉េហើយបងអរគុណសំណប់ចាស់មីណាប៊ីនសំណប់ចាស់អូគ្នាឈឺចាប់ផងបងអូនអូមានអ្នកខ្លះបងឈឺចាប់បងអូនមានអ្នកខ្លះបងឈឺចាប់ញុំញ៉ាំសរាយសមុទ្រគូស៊ីឡើងដើមទ្រូងឡើងម្លេះហើយអូនឯងញ៉ាំឡើងចាញ៉ាំឡើងសពទៅអូនឯងញ៉ាំឡើងសមាជិកញុំឡើងខ្ញុំញ៉ាំអស់10កំមួយកំខ្ញុំញ៉ាំអស់មួយកំប៉ុងជា 10% ហើយអរគុណបងសាវឿនអរគុណសំណប់ចិត្ត10កំប៉ុងជា 100% គាត់ធ្លាប់ប្រើគាត់ធ្លាប់ប្រើអត់ហ្នឹងថាគេបោកជីនីសួរសំណួរមកត្រូវណាស់គាត់សួរសំណួរហានចេះគាត់ធ្លាប់ប្រើអត់ហ្នឹងថាគេបោកហ្នឹងអូនឯងនិយាយចាក់ត្រូវទេអូនឯងនិយាយចេះអាថោកហែងធ្លាប់ប្រើអត់ហ្នឹងហែងថាគេបោកនិយាយចេះមិនត្រូវអើត្រូវហើយជីនីសំណប់ចិត្តសូមបីម្ដាយខ្ញុំអាយុ80ឆ្នាំក៏គាត់ពិសាដែរអរគុណសំណប់ចិត្តអរគុណប៊ុនណាទៀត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 មកទៀតអត់អាណាជេបងអូនចាប់បាត់អត់ស្គាល់បងអូនទេអីបងអូនដែរសុភ័ណ្ឌកុងគីសំណប់ចិត្តអូគាត់ច្នៃពើមាសសុភ័ណ្ឌកុងគីគាត់ច្នៃពើមាសសំណប់ចិត្តសុភ័ណ្ឌកុងគីរោគថ្នាំជួយបានបងរលាកកាពះឈឺកាពះអូយមេរោគកាពះពូកែណាពើមាសខ្ញុំបាត់ពូឡានឈឹងតែម្ដងពូឡានបកាយមួយអឺមិនក៏មករករឿងគេជិះអត់រស់ស៊ីអីទេអាថោជេទៀតហើយលើគេជេឯងឯងមកកុំតន់ទៅណាក្អូនមីក្អូនកុំតន់ទៅណានៅហ្នឹងហើយទៀតហ៎ហែងខ្លាំងហែងធ្វើទៀតហែងដសែទៀតអាមុខល្អទាំងអ្នកលក់អូហូអត់ទៅរនកាកាល្អទាំងអ្នកលក់ផេកនេះគឺផេកមនុស្សគេអត់ផុសភ័យនឹងក៏ភ័យមនុស្សគេអត់ផុសសាក់ទេហ្នឹងគេមិនដផោបងល្អចង់សាក់អរគុណយ៉ានយ៉ានសំណប់ចិត្តទៅណាហើយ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 អាថោកទៅណាហើយអាថោកបងប្អូនជួយរកវាមើលបងនិយាយខ្ញុំជាហើយអរគុណណាបងធីសែលសំណប់ចិត្តជាពីបញ្ហាអីបើមាសផោះថៃមិនបាច់ផុសទេបងវាថោកជាងឆ្កែទៀតត្រូវបើមានយ៉ាងម៉េចផុសហេសំតាសំណពអតីតជននឹងបងប្អូនក្នុង Facebook គាត់ថាកុំអោយផុសអាមួយនឹងអីព្រោះអីអាមួយនឹងវាថោកចាតាមសំណពបងប្អូនខ្ញុំអរគុណចាហាធីសើគាត់ថាបងនិយាយខ្ញុំជាហើយអរគុណណាបងជាពីបញ្ហាអីបើមាហើយសូម feedback ម្ដងទៀតបើមាបងនិយាយខ្ញុំជាហើយអរគុណច្រើនសារណាស្ដីបើមេជាពីបញ្ហាអីខ្ញុំប្រាទាំងអស់ទាំងស្រ័យទាំងលេមកសរុបមកប្របងខ្ញុំប្រាទាំងអស់អរគុណអ្នកខួយពោសាទអរគុណសំណប់ចិត្តខ្ញុំមើលបងអូនតាំងពីគាត់មិនតាន់លបៃអូអរគុណសុភ័ណ្ឌកុងគីអូយ
អរគុណសុភ័ណ្ឌកុងគីតាមដានគ្រៀងរាប់ឆ្នាំហ្វ្រេនគ្រៀងរាប់ឆ្នាំទឹកនោមប្រៃម៉ាយខ្ញុំជាបងទឹកនោមប្រៃម៉ាយខ្ញុំផ្ទាល់ជាណាខ្ញុំមិនស្ដាយលុយទេបងព្រោះកូនខ្ញុំ5ឆ្នាំញ៉ាំសារាយឃូស៊ីឥឡូវពោះអូព្រោះខ្ញុំអត់កូន5ឆ្នាំអូថនមួយខ្ញុំមិនស្ដាយលុយទេបងព្រោះអីខ្ញុំអត់កូន5ឆ្នាំហើយញ៉ាំសារាយឃូស៊ីឥឡូវខ្ញុំទម្ងន់8ខែហើយកូនសារាយឃូស៊ីអូកូនសំណាប់ចាស់កូនសារាយឃូស៊ីកូនសារាយឃូស៊ីចុះមកមួយនឹងតើបាត់ហ្នឹងបងអូអត់ថោកទៅបាត់អត់ថោកទៅអត់សុបាយទេបងមកខ្ញុំអាក្រក់ណាស់លាបឡេបងស្អាតបាន 50% អូយសៃប៉ាក៏សំណាប់ចាស់ថតមួយបងមកខ្ញុំអាក្រក់ណាស់លាបឡេបងបានស្អាត 50% ហើយអូនអើយកុំឲ្យ feedback អត់មានឡេលក់ទេអត់មានស្តុកទេដាច់ស្តុក0មកស្ដាច់មកបងខ្ញុំញ៉ាំសារាយគូស៊ីបងមិនដឹងថាបាត់គិះនឹងដៃតាំងពីណាទេល្អណាស់អរគុណសំណាប់ចាស់ថតមួយអើមួយនឹងទៅបាត់ហងបងអត់ថោកទៅបាត់ហើយអាលីតាខ្ញុំប្រាដែរបងឈឺក្បាលញឹកញាប់ឥឡូវបាត់ឈឺហើយបងអរគុណអាលីតាសំណប់ចិត្តថតមួយនៅស្ងៀមបើមិនដែរហើយទៅទៀតហើយនៅទៀតហ៎ផាក់សុផលបានសម្ដីណាបងស្រីបងសុផលអូនស្លូតអូខ្ញុំស្លូតណាបងប្អូនហូគ្មានណាស្លូតខ្ញុំទេខ្ញុំគ្រាន់តែឃើញអាផ្លយជាខ្ញុំអរជំនុំតើបងប្អូនណាខ្លះបានស្គាល់អាផ្លយខ្ញុំគ្រាន់តែឃើញអាផ្លយជាខ្ញុំសប្បាយចិត្តជំនួសអរគុណពុកគីអូយឃើញអត់អីយ៉ាសុំអានបែបមួយទៀតជីនីខ្ញុំមានដុំគីហូបអស់3កំប៉ុងឥឡូវរៀនស្មាឲ្យអរគុណជីនីថតទៀតអាថោកហើយតើណាបាត់ហើយហើយនៅមើលខមមិនសិនអាមួយនេះវាគ្រាន់តែមើលខមមិនគាត់ឈាមងាប់ដែរមិនសមមកណោះវាគ្រាន់តែមើលខមមិនគេឲ្យថាឈាមចេះឈាមចោះវាក៏ប៉ុណ្ណឹងក៏វាគាត់ឈាមងាប់ដែរអត់ដំណងអរគុណជីនីអរគុណបងស្ផាត់សុផលវាចូលដងបាត់ហើយរតនារតនាយើងល្អនៅតឡោះអរគុណបងសំដាញ់នេះនឹងខ្ញុំជំងឺថប់ដង្ហើមធ្វើការហត់ពេលឈប់សម្រាក៏ហត់បានពូកែបងសំដាញ់បញ្ហាបោមាត់អូនបញ្ហាបោមាត់ចាក់ហិននិយាយបើមាសអូនអូនអាចខ្ញុំទឹកនោមផ្អែមឥឡូវរៀងធូរច្រើនហើយបងអរគុណម៉ូនីតានេះសំណប់ចិត្តថតមួយប្រម៉ូសិនដល់មួយថ្ងៃទៀតបងខ្ញុំអាន feedback ឲ្យខ្ញុំប្រម៉ូសិនជូនបងប្អូនម៉ូនីតានេះខ្ញុំមានបញ្ហាទឹកនោមផ្អែមឥឡូវរៀងធូរច្រើនហើយបងអរគុណសំណប់ចិត្តអរគុណអ្នកឲ្យ feedback អាន feedback ទៀតសិនដើម្បីឲ្យអាថោកទៀបនឹងវាស្ដាប់ហ៎អូខ្ញុំមិនចេះចេះទេខ្ញុំស្លូតណាស់មិនដែរខ្ញុំស្លូតបងប្អូនខ្ញុំស្លូតអត់តោះប្រម៉ូសិនបងប្រម៉ូសិនសារាយសមុទ្រឃូស៊ីលក់រយៈពេល11ថ្ងៃទៀតទេអូតាន់មាននឹងស្តុកបងណាតាន់មាននឹងស្តុករួមទាំងអស់គ្នាបងសំណាញ់តោះឥឡូវខ្ញុំសូមអាន feedback មួយទៀតសិនខ្ញុំសូមអានពីមីថោកបងបងវិជ័យខ្ញុំវិជ័យខ្ញុំថាមីថោកងាយខ្លាំងកុំប្លុកខមមិនអញអាយអត់បានប្លុកទេអាយបានប្លុកខមមិនហ្នឹងទេអត់បានប្លុកទេអាឈួតអាឈួតវាថាអញ្ចេះមីថោកងាយខ្លាំងកុំប្លុកខមមិនអញអាឈួតអាយបានខមមិនទេអាយអត់បានប្លុកទេអាឡប់
អាឡប់អាផាអាថោអឺឈៀងម៉ៃបងអើយកូនខ្ញុំកើតគីនៅលើចំកូនស្រីខ្ញុំកើតគីនៅលើទ្វារមាសញ៉ាំអស់ពីកំប៉ុងជា 80% ហើយអរគុណបងឈៀងម៉ៃបងអើយថតមួយបងសំឡាញ់អូយអានតែខមមិនអានតែ feedback អ្នកជំងឺជាហ្នឹងណាវ៉ាន់ណេតហេងវ៉ាន់ណេតស្ដីវ៉ាន់ណេតអានតែខមមិនបងប្អូនជាហ្នឹងណាអាថោកហ្នឹងក៏វាងាប់ដែរអូយឈឺចាក់ម្លេះទេលោកប្រផដាច់ឈឺចាក់ម្លេះទេលោកប្រផដាច់ទេឈឺចាក់ណាស់ស្លូតខ្លាំងណាស់ម៉ែអើយហូស្លូតណាស់ខ្ញុំស្លូតខ្លាំងណាស់ខ្ញុំអ្នកតេងប្រើកុំខ្វល់អីអូអាន feedback ទេបងប្អូនអ្នកតេងប្រើកុំខ្វល់អីព្រោះខ្ញុំជាអ្នកតេងញ៉ាំបានផលខ្ញុំជឿជាក់បំផុតអ្នកដែលអត់កូនខ្ញុំចង់បានកូនខ្លាំងណាស់ខ្ញុំញ៉ាំហើកោសិកាយើងល្អក៏មានកូនអរគុណសំណាប់ចាតអរគុណអូប្រម៉ូសិនបើមេចាំតិចចាយប្រម៉ូសិនជូនអើមិនទៀតអាឈួតអញបានប្លុកហើយជិះអញចុះអញឡប់អាឡប់ពួកអានរក់ពួកមីនរក់វានឹងហាយថោកជាងឆ្កែទៀតហើយក៏ជេរគេអញ្ចឹងកុំជេរគេអូយកុំជេរគេអ្នកត្រាអាថោកនោះវាអត់ចេះស្ដាប់ពីជេរទេអើទៅទិញឈុត100សំណាងមានឈុត100អឺបងសំឡាញ់កុំតម្លាក់លេងណាខ្ញុំខ្លាចអាថោកនោះតាក់តងទៅបងកុំតម្លាក់លេងខ្ញុំខ្លាចអាថោកតាក់តងទៅបងអូអាថោកនោះសង្ស័យវាចាំតាតាក់តងទៅបងទេបងកុំតាក់តងកុំតម្លាក់លេងបងអាថោកតាក់តងបងលើហើយបងបើតាក់តងទៅភៀវជាបន្ទាល់ខ្លាចអាថោកតាក់តងទៅហើយអាថោកបងសុធាមីគេបងសុធាមីគេជេរអូនបងប្អូនគេជេរអូនថាមិនថោកអូមិនវាជេរអូនថាមិនថោកបងប្អូនស្លាប់មួយជំនាញខ្លួនមានអ្នកជេរបងវាឈួតហ្នឹងអូជេរបងសោផារាយុទ្ធដាំងប្តីខ្ញុំញ៉ាំអស់ពីកំប៉ុងជាបានឬដូង 80% ហើយអរគុណមកស្វាញ់អូគេជេរអូនទេបងគេជេរអូនថាមិនថោកឯងចាំបតីពូកាយណាសារាយសមកគូស៊ីអរគុណសំណាប់ចាស់ផាត់មួយបងប្អូនវាជាយើងថាមិនថោកខ្ញុំឈឺចាប់ណាស់បងអត់បានលួចបានណោទេអានខមមិនអានតែ feedback បងប្អូនជាអានតែ feedback បងប្អូនជាក៏មិនបានលួចដោដែរអូយអូយអតិជនខ្ញុំជាចានណាស់អរគុណភូគីខ្ញុំមានរនរោមច្រើអខ្ញុំមានរនរោមធំធំលៀបលេបាន10ថ្ងៃបាត់50ទៅ 60% ហើយអរគុណសេវីសំណាប់ចិត្តអូហូយលេហ្នឹងណាលេហ្នឹងណាបិទជាមួយម៉ាស់ទៀតណានិយាយថារនរោមធំធំរួមចិត្តបកាយណាហ្នឹងណាគាត់ថារនរោមគាត់ធំធំគាត់លៀបតែ10ថ្ងៃបាត់50 60% ហើយអូបកាយណាអេអាថោកអើយអាថោកណាវាអត់មកទៀតហ្នឹងវាអត់មកទៀតទេវាមកទៀតទេបងប្អូនណាណែតផ្សារស្ដៅខ្ញុំទាស់កងខ្ចី2ខែក៏ដាច់ចិត្តទិញសារាយគូស៊ីបងអូនមកញ៉ាំឥឡូវលែងទាស់ហើយសម្បូរទឹកដោះទៀតខ្ញុំកងខ្ចីប្រាប្រផោបងសៃអូនទាំងអស់តិចទៀតទិញឈុត100មកប្រាទៀតល្អណាស់ខ្ញុំចង់ធ្វើជាតំណាងចែកចាយបន្តអូនអរគុណបងសំឡាញ់អូយឃើញអេឈឺចាប់អេឈឺចាប់អេ
ឆ្កែគេស៊ីវាចាំតែខំគេទេអន់ជាងកែទេអូយគេជេរទៀតហើយអាថោក្រោយទៅទៀតអត់ខ្លាំងទៅទៀតទៅយីអាឆ្លើយនេះកុំខ្វល់ជាមួយវាអូនបងមួយឃៀងចាបងមួយឃៀងអាកូនបងសំឡាញ់អាមួយនោះឆ្លើយឲ្យវាជេរអូនវាជេរអូនតាមកូននោះអឺស្រួលពេកគេជន់កាច់ពេកខ្លះទៅហ្នឹងហើយអាយ៉ាអាយ៉ាអូយអូ feedback ទៀតហើយ feedback ទៀតហើយ feedback ទៀតហើយអាថោកអាថោកស្ដាប់ feedback អាថោកស្ដាប់ feedback វិញមកគេឲ្យ feedback ហ៎បងខ្ញុំកើតបងខ្ញុំគាត់ឈឺចានមុខណាស់ឈឺសន្លាក់ផងទឹកនោមប្រៃផងគាត់ប្រើ4កំប៉ុងបាត់ប្រហែល 70% តែខ្ញុំសុំសួរមួយបងម៉េចបានគាត់ប្រើដល់កំប៉ុងទី4ធ្វើទុកអូធ្វើទុកអូនអត់អីទេអ្នកខ្លះកំប៉ុងទី4ទី5ទី6ឬក៏ទី3ធ្វើទុកប៉មីអើគាត់បន្តគ្រាប់ទីទៀតលេងអីប៉មីអរគុណប៉មីរដូវមកអំទៀមកែរតនារតនាពុកខ្ញុំរដូវបាត់បាត់ 100% ហើយអរគុណបងអូអត់ទៅអត់ទៅហើយមើល feedback ហេឈឺចាប់ហេបងប្អូនឲ្យ feedback ច្រើនពេកណាវាអាចនឹងក្អួតឈាមស្លាប់បានតែបើសិនជាបងប្អូនចង់ឲ្យវាស្លាប់បងប្អូនឲ្យ feedback ច្រើនតិចអូយអត់ទេអត់ទេកុំឲ្យគាត់ស្លាប់អីបាបកម្មបាបកម្មយើងមិនត្រូវឈ្នានេះគេទេព្រោះវាជាបាបធ្ងន់ណាស់អូចាំមួយនៅឈ្នានេះខ្ញុំវាបាបបាបចាបាបណាស់កូនគឺវាធ្លាក់នរកទាំងនោះតែម្ដងឈឺចាប់ហ៎ឈឺចាប់ហ៎ចាបងប្អូនអើយមិនបានលក់ដូរអីទេនៅតែអាន feedback ឲ្យអាន feedback ដើម្បីឲ្យមួយនឹងកូនឈាមម៉ាក់ស្រីកាម៉ែខ្ញុំឈឺប្រអប់ដៃមរៀមដៃក្តាប់អត់បានហូបអស់ពីកំប៉ុងជីហើយអរគុណម៉ាក់ស្រីកាថតមួយទៅខាងផេកនេះសិនឡាយពីផេកអរគុណម៉ាក់ស្រីកាជេបានពីរស់ណាអូនជេទៀតទៅជេអូយគេឲ្យខ្ញុំជេវាទៀតហើយបងប្អូនរតនារតនាម៉ាក់ស្រីកាប្រើមិនទាន់ឲ្យមួយកំប៉ុងផងខ្ញុំទាស់ស្ពឹកដៃជើងឥឡូវបាត់ហើយខ្ញុំនៅតែបន្តប្រើរហូតអរគុណបតៃអរគុណបតៃអូយវាក្អួតឈាមទៀតហើយវាក្អួតឈាមជាលើកទី100ហើយរតនារតនាពុកខ្ញុំបាត់ឬដងបាត់ 100% តែម្ដងអើយអូនទៀតហើយនេះផលិតផលល្អតិចទៀតអ្នកលក់យកមកលក់ម្ដងអូអូនកាកាអរគុណបងចាប្រាត្រូវខ្ញុំបើកទទួលខ្ញុំបើកទទួលសមាជិកបងតិចទៀតបាត់ហើយតោះឥឡូវខ្ញុំសុំលក់បងណាតោះបងឈៀងម៉ៃឈៀងម៉ៃបងអើយថត feedback មួយឲ្យខ្ញុំលក់គ្រួសារខ្ញុំលេបទាំងរៀបស្រាលេបស្រាគូស៊ីទាំងអស់ទាំងកូនទាំងម្ដាយក្មេងម្ដាយបង្កើតរូបខ្ញុំផ្ទាល់អរគុណឈៀងម៉ៃបងអើយអរគុណមកសម្ឡាញ់អូប្រើលក្ខណៈគ្រួសារតែម្ដងហៃហៃទៅនេះហៃទៅណាហៃអត់ថោមកវិញមកខ្ញុំក៏ប្រើឪក៏ប្រើប្រាប់ថាល្អប៉ុណ្ណេះអរគុណវិលលើសំណាប់ចាត់តោះឥឡូវវាទៅបាត់បងប្អូនយើងលក់ដូរណោះដល់វគ្គលក់ដូរឲ្យបងសម្ឡាញ់តោះសៀបងសៀយករូបសៀយករូបពីគ្នាណាសៀចាយនឹងគេបិទឡាយសន្លឹកយកអ្នកឈ្នះរូបចំនួន3នាក់ណាលេងហ្គេមអាមុតនឹងឯងបិទឡាយសន្លឹកយកអ្នកឈ្នះរូបចំនួន3នាក់នេះគឺរង្វាន់ទី1បងប្អូនណា
រង្វាន់ទី1គឺរូបរញុំកំពង់ពាក់រូបទី2ឬទី3ខ្ញុំអត់បានលើកទេអឺខ្ញុំញ៉ាំសារាយគូស៊ីមួយកំប៉ុងបាត់ធ្លាក់សោះហើយអរគុណផាសអរគុណម៉ៃអរគុណប៉ាមីញ៉ាំសារាយគូស៊ីមួយកំប៉ុងបាត់ធ្លាក់សោះអរគុណសំណាប់ចិត្តតោះរឺដងបាត់ប្រកាយបងតោះប្រម៉ូសិនសារាយសមុទ្រគូស៊ីរយៈពេល11ថ្ងៃប្រម៉ូសិនសារាយសមុទ្រគូស៊ីរយៈពេល11ថ្ងៃបងប្អូនលឺនៅទាំងអស់គ្នាតោះមើលប្រម៉ូសិនសារាយសមុទ្រគូស៊ី2កំប៉ុង76ដុល្លារបងណាมันត្រឹមតែជាពីជំងឺទេសាច់ឡើងស្អាតទេអូយឈឺចាប់អើយឈឺចាប់អត់តោះអតីតជួងគេអត់ feedback ច្រើនណាហ៊ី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 បាទឈឺចាប់ខ្លាំងស្រាប់ទៅកុំលួនអំខ្លួនផាដៃអេមិនដែរតោះសារាយសមុទ្រគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែថែមថែម BB cream មួយផងណានេះស្រ័យសមុទ្រគូស៊ី2កំប៉ុង76ដុល្លារថែម BB cream មួយចាថែម BB cream មួយឥឡូវបងបងទិញស្រ័យសមុទ្រគូស៊ី4កំប៉ុងឧស្សាហ៍នោផ្ទាស់ឡើងទៀតអាជុកជុកជុកបងជុកជុកជុកអត់ពីអជុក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 អឺឧស្សាហ៍នោមទាស់ឡើងវិទ្យាតាគូស៊ីជួយបានចាបងសំណាញអស់ feedback បងសំណាគុណបងគេជេអូនគេជេអូនតោះឥឡូវបងមើលសារាយសម្រាប់គូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែអរគុណសារាយគូស៊ីយ៉ាសារាយសម្រាប់គូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមថែម BB cream 1ឥឡូវបងយក4កំប៉ុងណាបងយក4កំប៉ុងស្រ័យសមត្ថគូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារបងណានេះស្រ័យសមត្ថគូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមថែមមកស្រ័យព្យាបាលជ្រួញជូន1តម្លៃ40ដុល្លារណាអត់ឈប់ស្រ័យប្រហែលរយៈពេលទៀតបានលក់ប៉ាមាសម៉ាស់ស្រ័យបិទមួយអសបាត់ជួញ40ដុល្លារថែមជូន1 BB cream លាបបានទាំងប្រុសទាំងស្រីថែមជូន1តម្លៃ30ដុល្លារសាប៊ូអូលីវអូស្បាច់សាប៊ូតែម្ដងម្ដងតម្លៃថែម1ចុងក្រោយគេគឺហ្វុងកាកាឡាបំបត្តិស្មុនបំបត្តិស្នាមបំបត្តិសង្វាថែមជូន1ទៀតនោះណាចាណាបងណាអូតឡាន់ចាថែមហ្វុងកាកាឡាមួយទៀតនឹងគឺរបស់ថែមណាបងណារបស់ថែមគឺ4មុខហ្នឹងអញ្ចឹងទិញ4ថែម9ណាបងណាអាហ្នឹងគឺរបស់ថែមមកសំឡាញ់ចាប្រម៉ូសិនហ្នឹងសល់តែ11ថ្ងៃបងមិនដល់ថ្ងៃចាប់ប្រម៉ូសិនបងណា11ថ្ងៃទៀតចាប់ប្រម៉ូសិនហ្នឹងហើយបងសំឡាញ់លឿនលឿនរួមរាល់ទាំងអស់គ្នាបងណាលឿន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 បងសំឡាញ់ចាលឿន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 បងសំឡាញ់ប្រម៉ូសិន11ថ្ងៃបងបញ្ញាប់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 បងតោះកំនៅយូរបងណាកំនៅយូរអូយសុំតបាំងហាលសិនអាប្រកាច់ហ្នឹងវាដុតឯងឡើងបែកញៀសហើយថោកអាថោកដុតអញហើយទៅចោលអញអាមុខហើយជិះអញហើយទៅចោលអញទៀតអាប្រកាច់ហើយជាមួយអញពោកកជប់ហ្នឹងហើយដល់ជិះអញទៀតហើយហើយកំដរអញបានតាំងតិចអាប្រកាច់ជាមួយហើយចុកពូអាចុកពូអាចុកក្អួតអាចុកក្អួតចុកក្អួតហើយជិះអញហើយទៅចោលអញអាប្រកាច់ចុកក្អួតចុកក្អួតចុកក្អួតជាមួយហើយ
អញ្ចឹងឯងទៅចោលអញបកាច់ចកួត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 អញអញ្ចឹងឯងទៅចោលអញបកាច់ថប់ថប់ពីបាទដង្ហើមរមួលកពើគូស៊ីជួយបានអរគុណក្រុមហ៊ុនសម្រាប់ធម្មជាតិអរគុណបងអរគុណបងសុធាមីអរគុណបងសំឡាញ់អឺបងសិតាក្មេងយុម៉ាត់ហូបបានមកខូបអីហូបឡើងបាក់មកខូបឡើងហូបបានបងហូបតិចតិចតែគាត់ធ្វើវាធ្វើទឹកក្តៅខ្លួនអញ្ចឹងណាចាអាមួយនោះវាជេរខ្ញុំឲ្យវាទៅចោលអូនអាមួយនោះវាជេរអូនវាជេរអូនថាមិនថោកបងអាមួយនោះវាជេរអូនថាមិនថោកហើយវាជេរអូនឲ្យវាទៅចោលអូនបាក់ណាងណាងចាំតិចចាប្រម៉ូសិនឲ្យណាងណាឥឡូវខ្ញុំសូមនិយាយពីមុខជំងឺដែលស្រាយសម្រាប់គូស៊ីជួយបានបងប្អូនណាឫដងបាតដោះសាច់ច្មោះដុំគីឈឺក្បាលជាប្រចាំឈឺសន្លាក់ហើមដៃហើមជើងខ្ញុំដោះសាប៊ូអូលីវខ្ញុំដោះសាប៊ូអូលីវបានមួយដុំបាត់ខ្មៅភ្នែកជើង 50% ហើយបងអរគុណសំណាប់ចាស់អរគុណប៉ាមីតោះឥឡូវសូមនិយាយពីជំងឺវិញបងណាសូមនិយាយពីជំងឺវិញជេគេខ្សត់ចាន់ធីអាមួយនោះវាជេរអូនថាមិនថោកវាជេរអូនថាមិនថោកហើយវាទៅចោលអូនអាថោកថោកជេរវាជេរអូនថាមិនថោកចឹងតែអូនអត់ចេះជេរវាវិញឯងអូនស្លូតអូនស្លូតវាជេរអូនថាមិនថោកអាមួយនោះវាជេរអូនចឹងវាជេរអូនថាមិនថោកចឹងអូនខឹងអពំរថាអប្តីខ្ញុំកន្ទុយខ្លាំងភ្នែកហូបបបួនកំប៉ុងមិនតន់ជេទេប្រហែលកំប៉ុងជាបាត់បងអ៊ូសំណប់ចិត្តចាក់ដឹងបើមាសបន្តទេបើមាសជួនកា6កំប៉ុងជួនកា2 10កំប៉ុងបើមាសណាសំណប់ចិត្តអរគុណបើតោះឥឡូវនេះខ្ញុំសូមរៀបរាប់ជំងឺដែលហូបសារាយសម្បត្តិគូស៊ីអាចជាបានឬដងបាតដុសសាច់ច្មោះឈឺក្បាលរហលហើយអស់កម្លាំងឧស្សាហ៍កុសខ្យល់រាំងរដូវចុកពោះពេលមករដូវចាឬក៏រោគស្ត្រីទាស់រីរៃសន្លាក់ស្ពឹកដៃស្ពឹកជើងហើមដៃហើមជើងកាពះពវៀនមេរោគកាពះខ្លាញ់រោគបេះដូងលើសជាខ្លាញ់លើសជាអាស៊ីតប៉ូឡាណូគីសពូកែគីសពូកែបងគីសពូកែប៉ូឡានពូកែស្រាយសម្បត្តិគូស៊ីជួយបានឥឡូវអូនសុំនិយាយពីប្រម៉ូសិនអូននិយាយប្រម៉ូសិនជួយបងអានីតន្ត្រីសម្បាអូខំមិនចាំពេលពឹងមីអានីឥឡូវអើចង់បានឈុតសង្វាឈុតសង្វាអូនហ្វូមការកឡាអូន2ឈុត25ឈុតសង្វា2ឈុត25ពឹងមីឥឡូវនេះចន្ទីចន្ទីឥឡូវនេះអឺអូនប្រម៉ូសិនជូនបងអើសមឿនតោះឥឡូវសមឿនចាយប្រម៉ូសិនឲ្យណាសមឿនតោះស្រាយសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារស្រាយសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារ2កំប៉ុង76ដុល្លារហូបបាន2ខែ2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមនេះថែមនេះប៊ីប៊ីគ្រីមអោថែមប៊ីប៊ីគ្រីមលាបទាំងប្រុសទាំងស្រីជូនមួយបងណាប៊ីប៊ីគ្រីមការពារដំណើរថ្ងៃនឹងហើយមីមីបាយស្លុយថែមអើអបត់បត់ឆាទៅផៃប៉ើមេប៉ុន្តែសង្វាថ្មីថ្មីបកកែប៉ើណាសង្វាយូរឆ្នាំមិនតែញទេប៉ើ
ណាអមីអគុណអមីឡប់ឡប់អញ្ចឹងសារ៉ៃសមកគូស៊ីនេះពីកំប៉ុងនេះបង2កំប៉ុង76ឡានហូបបាន2ខែ3ខែខែ BB cream 1 BB cream នឹងការពីដំណើរថ្ងៃថែមជូន1ឥឡូវបងយក4កំប៉ុងណាឥឡូវអូនលើប្រម៉ូសិន4កំប៉ុងជូនបងសារ៉ៃសមកគូស៊ី4កំប៉ុង152ឡានបងណាសារ៉ៃសមកគូស៊ី4កំប៉ុងតម្លៃ152ឡានហូបបាន4ខែទៅ6ខែសារាយសមុទ្រគូស៊ី4កំប៉ុងតម្លៃ152ដុល្លារហូបបាន4ខែទៅ6ខែថែមអូ BB cream 1សាប៊ូអូលីវ1ម៉ាស់ព្យាបាលជ្រួញ1ហ្វូមការកាឡាព្យាបាលមុំព្យាបាលស្នាមបាក់សង្វា1ទាំងអស់គឺ4ចាថែម4ថែម4ណាបងណាចាល្អពិតមែនបងបងទិញទៅមិនខំអំណងទេសុខាអរគុណសំណាប់ចាតអរគុណសំណាប់ចាតអរគុណអើយអាចុកខួតនឹងវាទៅចោលអូនណាអាចុកខួតមកវិញមកអាចុកខួតអាចុកខួតមកវិញមកអាចុកខួតអាចុកខួតជេរអញថាមិនថោកឲ្យទៅចោលអញអាចុកខួនខំបងអូនមើលវាជេរអូនថាមិនថោកវិជ័យអូនថាមិថោកសុទ្ធតែមិថោកថ្ងៃនឹងណានៃវិជ័យអូនថាមិថោកហើយវាទៅចោលអូនវាចេះណាអាមួយហ្នឹងវិជ័យគេហើយវាអត់នៅស្ដាប់គេជេរអាថោកហើយថោកគាត់ជាមួយជេរហែងទៀតអាថោកជេរគេហើយទៅញុកទៅជាជេរគេហើយញុកទៅជាដើម្បីកុំឲ្យឮគេជេរវិញថោកហ្នឹងថោកអាថោកជាមួយសាមើលសំណាប់ចិត្តឆាចូលផេប៉ាមេសាមើលសំណាប់ចិត្តអាថោកអីវាថោកជាអាថោកថោកជែកថោកចោលថោកថោកថោកអាថោកមកវិញមកថោកហើយនេះអាក្រក់ហើយជែកហើយទៅចោលអានេះមួយបងស្មោះតាអូនសំណាប់ចិត្តឆាចុះភ័យពុំមានឆាចុះភ័យពុំមានពុំមានអរគុណពិសីសៃណែអរគុណពុំមានសំណាប់ចិត្តនោះតាឥឡូវបងប្អូនខ្ញុំសូមនិយាយពាក្យថាប្រយោគស្រ័យសំគូស៊ីបន្តិចណាសារ៉ាយសមកគូស៊ីមិនត្រឹមតែដោះស្រាយបញ្ហាជំងឺក្នុងរាងកាយទេប៉ុន្តែបងប្អូនញ៉ាំទៅជួយឲ្យសាច់ស្អាតគ្មានជាងវាក់ងាយចាស់ជំនួយសក់ជំនួយកញ្ចក់ណាជំនួយសក់ជំនួយកញ្ចក់កាត់ឲ្យម៉ត់បិទមុខស្អាតញ៉ាំជាប្រចាំទាញស្បែកមួយតឹងកាត់បន្ថយជ្រួញកាត់បន្ថយជាំជាំឈាមជួយបានជាំឈាមញ៉ាំសារ៉ាយសមកគូស៊ីជួយបានណាចាអាហ្នឹងគឺអត្ថប្រយោជន៍សារ៉ាយសមកគូស៊ីចាហើយឥឡូវនេះគឺខ្ញុំសូមបង្ហាញពីឈុតម៉ាស់ជាបាជ្រួញអូជ្រួញមែនជ្រួញមែនបងជ្រួញម៉ាស់សារាយជួយបានបងសម្លាញ់ម៉ាស់សារាយម៉ាប់អោប40ដុល្លារម៉ាប់អោប40ដុល្លារម៉ាប់អោប40ដុល្លារអេបងម៉ាក់ជេរសុភាពសុភាពជាងឈឺទេអូនអូស្លូតអូនអត់ចេះជេរអូស្លូតចន្នាខុនកុំខ្វល់អូនចាបងសម្លាញ់តោះឥឡូវមកមើលម៉ាស់សារាយជាបាជ្រួញហើយខ្ញុំសូមប្រាប់ពីអត្ថប្រយោជន៍និងគុណប្រយោជន៍ហើយរយៈពេលបាត់ជ្រួញណាបងណាសំពីតសរសៃឈាមម៉ារ៉ាដូនទៅជួយបានបងអីអត់ច្បាស់អត់ច្បាស់បងអត់ច្បាស់ហ៊ាននិយាយម៉ាស់ជាបាជ្រួញអូយម៉ាប្រអប់40តែបើទិញពីរប្រអប់តែ30ឯងអឺអ្នកលក់នឹងឈួរហើយបងប្អូនម៉ាប្រអប់40តែបើទិញ2ប្រអប់តែ30ទេណាមកប្រអប់40ទិញ1តែ30ទេទិញ1ថែម1
30ដុល្លារបានម៉ាស់ពីរប្រអប់ណាបងណា30ដុល្លារបានម៉ាស់ពីរប្រអប់ជាបាជ្រួញពូកែលេខ1ធានាជូនថាបတ်លើកទី1ឆ្លាញ់ម៉ាស់ហ្នឹងខ្ញុំធានាជូនធានធានាជូនខ្ញុំនឹងហើយមហាសែនឈឺអោយ feedback ទៀតហើយថត feedback សិនសុកណាបងសម្លាញ់អាអាន feedback ផលាសម្រាប់ចិត្តឆាទៅពេកសុកណាខ្ញុំនឹងហើយមហាសែនឈឺអូតែបានប្រើគូស៊ីហើយជាប់ស្នែតែម្ដងសម្រាប់ស្អាតហើយសុខភាពល្អទៀតអរគុណសម្រាប់ចាតអរគុណសម្រាប់ចាសុកណាអើយបងកាដាអើយបងដាអើយតែលាក់លេខទៅអីបងដាលាក់លេខទៅអីបងដាចោលតាក់តងទៅហើយហើយមិនហើយគ្មានណាតាក់តងទៅគឺអាថោកនោះអាថោក JO នឹងអាថោក JO នោះអ្នកតាក់តងទៅបងប្អូនហ្នឹងហើយអាថោកនោះវាថោកហ่ะពេលបងប្អូនតែលាក់លេខវាតាក់តងទៅហើយមកផឹងបើតាក់តងលឿនខ្លះអាថោកតាក់តងទៅបងប្អូនតាក់តងលឿនផុតខ្លាថងតាក់តងទៅអូខេអូខេអូនចាំប្រទេតិចចាតាក់តងទៅណាបើណាតអឺបងលេចូលនៅទឹកមើលេយកបានចេញបើមាសអត់តន់ដល់ថាយកឬកសាយបានលក់បើមាសស្នកចិត្តកំពុងរៀបប្រម៉ូសិនបងដឹងថាបើបងលក់លេថែមរាជនីស្បៃសដឹងថាបងប្អូនពេញចិត្តហើយអញ្ចឹងកំពុងរៀបប្រម៉ូសិនប្រម៉ូសិនលេខ្លួនស្រីស្រីយើងហ្នឹងណាលេទឹកអក់ហឹមបតីសរាយគូស៊ីល្អណាស់បងសម្លាញ់ហឹមជីលៀងនេះអរគុណជីលៀងអូគេជេអូនមួយថ្ងៃហើយណាគេថាអូនលក់សរាយគូស៊ីបោកគេអត់ថោកសុំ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 សម្លាញ់ម៉ាស់បတ်មុខណាស់អូយម៉ាស់សរាយធានាជូនហ្មងស្រឡាញ់ម៉ាស់បတ်មុខណាស់ចាំតែងសារាយគូស៊ីក្រោយ complete promotion អូនប៉ុអូចាក់បតីស្រឡាញ់ម៉ាស់បတ်មុខណាស់ចាំតែងសារាយគូស៊ីក្រោយថែមម៉ាស់ឲ្យអូនផងអូម៉ាស់សារាយធានាជូនធានាជូនណាបងណាខ្ញុំអកល្យាណសំណាប់ចិត្តឆាតចុះផេកល្យាណសំណាប់ចិត្តខ្ញុំធានាជូនខ្ញុំតើបតែបတ်ម្ដងទេមកខ្ញុំផ្លាយជាង 30% អរគុណអាខូនពើសាទអូខ្ញុំធានាជូនបងណាញោមតនីជួនបងប្អូនអរគុណសេណាសេណាវត្តញោមតនីជួនបងប្អូនថាបិទម៉ាស់សរាយហើយតនីស្រឡាញ់ម៉ាស់ឥឡូវខ្ញុំសូមប្រាប់បងប្អូនសម្រាប់អ្នកមកជួញខ្លាំងណាបងជួញខ្លាំងបងអាចទិញម៉ាស់សរាយ6ប្រអប់ទៅ6ប្រអប់6ប្រអប់បិទបាន30ដងអ្នកដែលមានមុខជួញហើយខ្មៅខ្លាំងជួញហើយខ្មៅខ្លាំងណាបတ်ម៉ាស់សរាយឲ្យជាប់គ្នារយៈពេល30ថ្ងៃ30ថ្ងៃបတ်ឲ្យជាប់គ្នាតនីថាបတ်ជ្រួញតាដឹងបတ်ប៉ុន្មាន%ខ្ញុំតនីថាបတ်បတ် 10% 20% 30% 50% គឺដឹងថាបတ်ជ្រួញហើយមកសទៀតស្នាមហ្នឹងក៏បတ်ដែររុនរោមធំធំក៏បတ်ដែរស្រឡាញ់ទាំងម្ចាស់ស្រឡាញ់ទាំងលោកផងអរគុណបងចណាអរគុណបងចណាចារាជនីស្បាយសមកទឹកខាត់ម្ដងកើតអត់អឺបានអូនមកទឹកខាត់ម្ដងបើមាសមកទឹកខាត់ម្ដងបើតោះម៉ាស់សរាយសមុទ្រញោមតនីជូតបងថាបងបတ်ហើយបងស្រឡាញ់ម៉ាស់អាថោកទៅចៅអូនហើយអាថោកជេអូនណា
វាជេរអូនណែវាទៅចោលអូនអាថោកហើយមកទៀតមកអាថោកម៉េចជេរគេហើយទៅចោលគេអាថោករឺដងបាត់ពូកែណាបងអូនចិត្តទិញទៀតហើយជីលាសំណាប់ចាថតមួយអកូនជីលៀងអូនអាន feedback យូរយូរទៅវាងាប់បាក់ដឹងបងអាមានរឿងភ្ញាក់ហើយអេគេមានរឿងភ្ញាក់អីគេពុកអូនសួរថាកូនលៀបប្រផអីហ្នឹងមកកូនសោះភ្លឺហ្មងលើអូហើយអាប៉ៅថាមេជីកសរុំថាចាំសំណាប់ចាប់សុភាពសុភាពហ៊ុនសុភាពប្រាប់តើថាសរុំសាច់ចាំលេមេជីកប្រកែណាស់ញោមបានធូរហើយឥឡូវមីញោមក៏ទិញប្រាក់ដែរហើយអរគុណម៉ៃម៉ៃបែស្លុយអូយម៉ៃម៉ៃអរគុណអត់ថោកមើល feedback ទៀតឲ្យងប់វិញម៉ាស់បាត់ហាក់លឿងទឹកចេញទៅប៉ាមេម៉ាស់បាត់ហើយហាមលឿងទឹកចេញបាត់ពេលយប់គេងហ្មងម៉ាស់សាតប៉ះតបផ្ទះតបផ្ទះនឹងបាត់ជួយប្រកែណាបងសុកានអរគុណបងសុកានបងវាធ្វើបាបអូនវាជាអូនវាទៅចាអូនបងមកឈឺក្នុងឈឺចង្កេះឈឺស្មាញ៉ាំស្រ័យគុកស៊ីបានអត់បានបានបើមានខុននារីអូយអតីតជនប្រចាំឆ្នាំអតីតជនឡើងតិចចូល2ឆ្នាំ2ឆ្នាំកន្លះ3ឆ្នាំអតីតជននេះតែសួរនោះគឺសួរតែអ្នកផ្សេងអរគុណសម្រាប់ចាចាតោះឥឡូវមុននឹងប្រម៉ូសិនសារ៉ាគូស៊ីខ្ញុំសូមណែនាំឈុតជាបាជួយអូឈុតនំជាបាជួយបកាយណាបងកាយសកាននៅប្រទេសណាឥឡូវមកប្រហែលបងតោះខ្ញុំសូមបញ្ជាក់និងសូមប្រាប់ពីរបៀបប្រើម៉ាស់សារ៉ាយឲ្យបាត់ជ្រួញថ្ងៃទៅទិញអត់បានជួបបងអត់ដែរនៅក្រុមហ៊ុននេះពើមាសបោះដែរនៅក្រុមហ៊ុននេះពើមាសហើយក៏សូវនៅខ្មែរដែរពើតោះខ្ញុំលៀបលែមកជីកជិតមួយខែហើយមិននៅតែឡើងមុនចឹងស្រីអូនមុនកប់ឬក៏មុនអក់មុនបងសម្លាញ់បើមុនអក់មុនអត់បាត់ទេបងតែបើមុនកប់ឲ្យឡើងអស់លែងអីណាបងណាបើមុនកប់គឺនៅឡើងតទៅអស់តែបើមុនអក់មុនអត់បាត់ទេណាបងសម្លាញ់ណាតោះឥឡូវនេះខ្ញុំសូមបញ្ជាក់និងសូមប្រាប់ពីរបៀបប្រើម៉ាស់សារាយដើម្បីឲ្យព្យាបាលជួយបាត់ជួយតែម្ដងជួយប្រកែណាស់ម៉ាស់សារាយបងលាងមុខឲ្យស្អាតបងណាលាងមុខឲ្យស្អាតបងជូតមុខឲ្យស្ងួតបងនៅខ្មែរទេអូបងខ្មែរទេបងសម្លាញ់គ្នាឯងបងណាបងសកានបងលាងមុខឲ្យស្ងួតអេហេលាងមុខឲ្យស្អាតហើយបងជូតមុខឲ្យស្ងួតបងហែកម៉ាស់បិទលើមុខបងហែកម៉ាស់បិទលើមុខហើយបងទុក30នាទីណាបងទុក30នាទីបងដកម៉ាស់ចេញ30នាទីបងដកម៉ាស់ចេញបន្ទាប់មកទឹកម៉ាស់ដែរសល់បងណាស្ដាប់ឲ្យបានបងណាដាក់ឲ្យជាប់អីស្ដាប់ឲ្យជាប់ស្ដាប់ច្បាស់បងណាបងដកម៉ាស់ចេញ30នាទីបងដកម៉ាស់ចេញទឹកម៉ាស់ដែរសល់បងយកលាបលើមុខបងយកលាបម៉ាស្សាម៉ាស្សាជារង្វង់ម៉ាស្សាឲ្យបងចាប់ដើមទៀះតិចតិចទៀះតិចតិចហ្នឹងណាឲ្យទឹកម៉ាស់ហ្នឹងណាឲ្យទឹកម៉ាស់ហ្នឹងបំលែងខ្លួនទៅជាលេណាបងណាឲ្យទឹកម៉ាស់បំលែងខ្លួនទៅជាលេបន្ទាប់មកបងអាចគេងបានហើយណាបងអាចគេងបានស្អែកឡើងចំរៀងទឹកចេញស្អែកឡើងបងមើលមុខបងឡើងទុនឡើងសទុនសហើយយូបបងប្រើជាប្រចាំបាត់ជ្រួយមកម៉ាស់នេះខ្ញុំធានាជូនបង
ប្រើលើកទី1ស្រឡាញ់ម៉ាស់ហ្នឹងបတ်ឲ្យជាប់រយៈពេល15ថ្ងៃទៅ30ថ្ងៃបងណាបတ်ឲ្យជាប់រយៈពេល15ថ្ងៃទៅ30ថ្ងៃគឺបាត់ជ្រួញបាត់ប្រមាណ200អត់ដឹងតែដឹងតែបាត់ម៉ាស់សារាយឯកទេសព្យាបាលជួយមុខសអ្នកដែលប្រើលេលាបលេមិនងាយសណាបងប្អូនដែលលាបលេមិនងាយសបတ်ម៉ាស់សារាយជំនួយសលឿនមានណាបងប្អូនស្បែកមុខអ្នកខ្លះលាបលេងាយសឲ្យអញ្ចឹងលុះត្រាតែបတ်ម៉ាស់ជំនួយបတ်ម៉ាស់នេះម៉ាស់នេះបတ်រងថ្ងៃបានបတ်ម៉ាស់ឆ្លាញ់បတ်រងថ្ងៃបានអត់បញ្ហាទេបတ်យូរក៏បានបတ်ម៉ាស់ឆ្លាញ់ណាបងបတ်ហើយបងគេងបងធ្វើតាមវិធីអ្នកលក់ប្រាប់ធ្វើជាអញ្ចឹងណាធ្វើអញ្ចឹងឲ្យជាប់រយៈពេល15ថ្ងៃទៅ30ថ្ងៃគឺបាត់ជ្រួញហើយណាបងណាគឺបាត់ជ្រួញមកបងឆ្លាញ់មិនបាច់ភ័យមិនបារម្ភទេស្នាមក៏បាត់កំហងក៏បាត់រន្ធរោមនំធំក៏ជួយបានជួយបានច្រើនមែនតើប្រម៉ូសិនបងណាប្រម៉ូសិន140ដុល្លារតែងពេលនេះចុះតម្លៃនៅសល់30ទេ1ឲ្យសល់ទៅ30ដុល្លារថែមមកប្រអប់មកប្រអប់ទិញមួយថែមមួយ30ដុល្លារអរគុណដល់ថា30ដុល្លារទិញមួយថែមមួយបាន2បងណា30ដុល្លារទិញមួយថែមមួយបាន2 30ដុល្លារទិញមួយថែមមួយបានដល់តា2បងណាបងបងចង់បាត់ជួយបងចង់ដឹងបងទិញ6ប្រអប់បងទិញ6ប្រអប់អ្នកបងណាបងទិញ6ប្រអប់បាត់ឲ្យជាប់30ថ្ងៃថាដឹងតែបាត់ជ្រួញហើយហើយដឹងតែស្រឡាញ់មុខខ្លួនឯងហើយហើយដឹងតែមុខសហើយហើយស្នាមក៏ដឹងតែបាត់ហើយតែវាច្រើនភាគរយតិចភាគរយតាមស្បែកមុខបងប្អូនអ្នកខ្លះបានច្រើនអ្នកខ្លះបានតិចតែដឹងតែស្អាតហ្មងណាម៉ាស់ហ្នឹងគឺខ្ញុំដឹងតែស្អាត30ដុល្លារទិញមួយថែមមួយអាន2 30ដុល្លារទិញមួយថែមមួយអាន2មកណា30ដុល្លារទិញមួយថែមមួយបាន2បងសំឡាញ់ណា2ហ្នឹងគឺ30ដុល្លារធានាថាបងប្អូនមកសំឡាញ់មកសំឡាញ់ម៉ាស់ហ្នឹងធានាជូនមកណាកុំថាអ្នកលក់កុហកចង់ឌឺអ្នកលក់ទិញប្រើទៅហើយបងប្អូនម៉ាក់វ៉ានីស្ដីម៉ាក់វ៉ានីអាមួយហ្នឹងវាទៅចោលអូនហ៎មុនហ្នឹងអានេះបងប្អូនរ៉ូបនេះបើសិនជាលើកចែកមកវាចេញម៉ូដទៀតស្អាតជាងនេះវាអត់សូវស៊ិចស៊ីណាបងនេះប៉ុណ្ណឹងល្អប៉ុណ្ណឹងស្អាតហ្មងណាលេមេជីកបងចង់ទិញ135 150ចុះនៅសល់35ណាចុះនៅសល់35ថែមកលៀបម្ដងលេមេជីក35ដុល្លារថែមកលៀបម្ដងបើបងចង់ទិញឈុត100បងទិញពីសមាជិកណានចែកចាយក្រុមហ៊ុនដាច់ស្តុកហ្នឹងឈុត100គឺមានគ្រប់មុខទាំងអស់8មុខណាឈុត100គឺមានគ្រប់មុខទាំងអស់8មុខតម្លៃតែ100ដុល្លារបងទិញពីសមាជិកណានចែកចាយក្រុមហ៊ុនអត់មានដាច់ស្តុកទេបងណាដាច់ស្តុកហ្នឹងចាអញ្ចឹងបងចង់តែទិញតលេមេជីកណាទិញតលេមេជីក35ដុល្លារបាន2មុខនេះ35ដុល្លារបាន2មុខនេះព្យាបាលស្បែកមុខគ្រប់ប្រភេទតែធ្វើទុកផុតពីធ្វើទុកបានស្អាតដកតមុនអកមុនអត់ព្យាបាលទេមុនអកមុនអត់ព្យាបាលបងណាមុនអកមុនព្យាបាលទេមុនកាត់ព្យាបាលបានចេញមុនកាត់មកវិញលីណាសំណប់ចិត្តលីណាសំណប់ចិត្តល្អមែនបងខ្ញុំបិទលើករបងឡើងតឹងស្បែកមុខអស់ក៏សំណប់ចិត្តដឹងតែតឹងហើយតឹងសាហាវបងណាអូយលីណាក៏ថាល្អមែនបងបិទលើកទី1ឡើងតឹងស្បែកមុខចាម៉ាស់សារាយបិទអ្នកខ្លះបិទតែម្ដងគឺតឹងហើយអ្នកខ្លះតតែ2 3ដងមិនតឹងតែឲ្យតែបិទគឺដឹងតែតឹងតែម្ដងណាអាយ៉ាអាណាកលបញ្ញាភិអស្ចារ្យបងប្អូនតោះសូមអាន feedback
អេអាថោកហើយមកមើល feedback អាថោកជេអូនហើយចៅអូនវាជេអូនបងប្អូនវាជេអូនថាមិនថោកវាជេអូនថាមិនថោកវាទៅចៅអូនឥឡូវអូនអាន feedback វាស្ដាប់សិនអនាគតបញ្ញភាញោមស្ពឹកដៃជើងហូបសារាយគូស៊ីបានមួយខែចិត្តមួយខែច្រឡំចិត្តមួយខែហើយឥឡូវដើរបានមិនបាច់ទប់មិនបាច់គេទប់ទៀតទេតែដៃមួយអូអត់ចាំលេះសុំសៀមួយសិនបន្ទាប់មកអូននឹងអាន feedback ទៀត feedback ដល់អស់ចា feedback ដល់អស់ចាគឺគាត់ស្ពឹកដាក់រួចគាត់ហូបសារាយគូស៊ីដើរបានវិញបងប្អូននារីកំព្រាស្ដីប៉មាសសារាយគូស៊ីបកែបើឬដងបានបកែនារីកំពីនារីអីនារីកំពីនារីកំព្រាស្ដីប៉មាសតោះឥឡូវនេះខ្ញុំសូមអាន feedback អ្នកដែលស្ពឹកជើងដាក់រួចស្ពឹកជើងដើរមិនរួចហូបសារាយគូស៊ីឥឡូវបានជិតមួយខែឥឡូវដើរបានខ្លួនឯងហីមិនបាច់គេទប់ទៀតទេពីមុនគាត់ដើរទៅណាមកណីគឺគេទប់គាត់គឺគាត់កាន់ឈើច្រត់កាន់ឈើច្រត់អត់ទៅបងច្រឡំបើបងសម្លាញ់បងបញ្ញាភាពីមុនបងឯងមានគេមានដើរកាន់ឈើច្រត់អត់បងជួយបញ្ជាក់ផងបងណាតោះអូខេខេខេតោះខ្ញុំសូមแชร์ឲ្យបងសម្លាញ់ចាំតិចខ្ញុំអាន feedback អ្នកដែលដើររួចគាត់ហូបសារាយគូស៊ីដើរបានវិញតោះញ៉ាំសារាយគូស៊ីដើរបានវិញហើយបងសម្លាញ់តោះអស់សិនបងអនាគតបញ្ញភាខ្ញុំស្ពឹកដៃជើងហូបសារាយគូស៊ីបានជិតមួយខែឥឡូវដើរបានវិញហើយមិនបាច់គេទប់ទៀតទេអរគុណបងសម្លាញ់ចាគាត់ដាក់រួចក៏ស្ពឹកដៃស្ពឹកជើងដាក់រួចទេគាត់ហូបសារាយគូស៊ីឥឡូវដើរបានខ្លួនឯងឯងថតមួយសិនបងញ៉ាំមកញ៉ាំញ៉ាំចាបងបញ្ញាភាក៏ស្ពឹកដៃជើងដាក់រួចឥឡូវគាត់ហូបគូស៊ីបានជិតមួយខែដើរបានខ្លួនឯងបណ្ដាបណ្ដាវិញហើយអរគុណបងអើយមុននឹងមានគេជេរអូនបងលីនដាសុកខ្ញុំចង់បានគូស៊ី2 3កំប៉ុងចង់សាក់អូសលីឆាតចុះភ័យបងលីនដាសុកសំឡាញ់ចិត្តអូនឆាតចុះភ័យបងកាន់អូពីមុនគាត់កាន់ជើងច្រត់បងចង់សាក់ស្រ័យគូស៊ីនឹងលេមុខសេមុំឆាតចុះភ័យប៉មាសអរគុណបងបញ្ញភាពីមុនគាត់កាន់ជើងច្រត់ដែរឥឡូវគាត់ញ៉ាំគូស៊ីលេងដាលេងកាន់ជើងច្រត់ហើយតែបងណាពីមុនគាត់ញ៉ាំមុននឹងគាត់ញ៉ាំស្រ័យគូស៊ីគាត់កាន់ជើងច្រត់ដែរឥឡូវបានឆ្ដាឆ្ងាយទៀតសប្បាយចិត្តណាស់អូអរគុណមកសម្លាញ់ឥឡូវដើរបានឆ្ងាយទៀតសប្បាយចិត្តណាស់អរគុណបងសម្លាញ់អរគុណបងសំឡាញ់ក៏ថាដើរបានហើយដើរបានឆ្ងាយទៀតពីមុនក៏ដាក់រួចទេគីសពេញខ្លួនអូគ្នាគីសពេញខ្លួនមានអ្នកញ៉ាំជាតែបងសំឡាញ់គីមអានកោះកងអូជំរាបសួរអ្នកកោះកងជំរាបសួរអ្នកកោះកងជំរាបសួរអ្នកកោះកងចាសួស្ដីអ្នកកោះកងអ្នកកំពង់សោមចាអ្នកឧត្តមមានជ័យវទាមានជ័យកំពង់ចាមប្រៃវែងអូអ្នកប្រៃវែងចាខ្ញុំចង់ទៅសុភាអ្នកជំងឺនៅព្រៃវែងបងលក់បន្តគិតមិនអូអត់ចាក់អត់មានទទួលលក់បន្តបងមាសសម្រាប់ធម្មជាតិមានទទួលលក់បន្តហើយក៏អត់រើសសមាជិកដែរបើមាសអ្នកដែលចង់លក់ប្រផាសម្រាប់ធម្មជាតិឬត្រាតែអ្នកញ៉ាំសារាគូស៊ីជាហើយតើតែ
និយាយត្រូវគ្នាមកគេទទួលប៉ុន្តែតํานានចែកចាយទទួលតํานានចែកចាយទទួលសមាជិកប៉ុន្តែទទួលច្រើនទេទទួលតិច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 ទេអញ្ចឹងណាសម្រាប់ធម្មជាតិលក់ខុសគេប្រថាអត់ត្រូវការអ្នកលក់ទេអត់ទទួលអ្នកលក់ទេខុសគេវាខុសខុសគេត្រង់ហ្នឹងណារដ្ឋាសំណប់ចាស់កុំខឹងចាយណាបើមានណាអឺបើសរដ្ឋាចង់យកលក់លុះត្រាតែទិញញ៉ាំអាជាសិនបន្ទាប់មកតេតងទៅតํานានចែកចាយបើដំណាក់ខាងតํานានចែកចាយណាទទួលក៏តេតងគេទៅអញ្ចឹងណាស្រ័យគូស៊ី4កំប៉ុង152បងសំឡាញ់120រផលគេផ្សេងមកណាចាបើស្រ័យគូស៊ីបើគេនិយាយថាស្រ័យគេ4កំប៉ុង120ហើយអាហ្នឹងមិនគូស៊ីទេគូស៊ីមកកំប៉ុង38 2កំប៉ុង76 4កំប៉ុង152 6កំប៉ុង228ខ្ញុំទិញញ៉ាំអស់6កំប៉ុងហ่าអឺរត់ថាសែអតិគ្នាឯងសោះហ្នឹងណានិយាយធ្វើដូចអ្នកដតីរត់ថាសែឆាចូលភេសំណប់ចាត់ជានៅអត់ទេសួរសិនជានៅរដ្ឋាសែលញ៉ាំ6កំប៉ុងបងជានៅបងសំណាញ់បងញ៉ាំ6កំប៉ុងជានៅតរជាបងគេទទួលទេបើអត់តនជាគេទទួលទេបងរដ្ឋាសែលបងជានៅបងញ៉ាំ6កំប៉ុងជាពីបញ្ហាអីបងសុំសួរសិនបងទិញសារ៉ាគូស៊ីអត់6កំប៉ុងហូបទៅជាពីបញ្ហាជំងឺអីបងសុំនិយាយសិនបងណាសុំប្រាប់សិនតោះសំញៃសិនមកណារដ្ឋាសែជានៅ6កំប៉ុងនឹងជាពីបញ្ហាអីជំងឺអីបងណាចាឬដងបាតអូយពូកែណាសំណាងល្អឬដងបាតពូកែណាបើមាសចាតែអត់ដឹងប្រមាណកំប៉ុងជាទេបើសួរចែថាប្រមាណកំប៉ុងជាអូយអ្នកលូននេះមិនដឹងទេបងប្អូនមុននឹងមានអាថោកមួយវិជាអូនឥឡូវអាថោកនោះវាទៅចាអូនបាត់ហើយអញខ្លាំងឡាយ4ម៉ោងនៅមកអញ4ម៉ោងមកអាថោកអាខ្លាំងអាថោកបើអញខ្លាំងណាយើងឡាយ4ម៉ោងហើយនៅមើលយើង4ម៉ោងអាថោកវាជេអូនណាវាជេអូនថាមិនថោកវាជេអូនហើយវាទៅចាអូនហើយវានៅទៀតទេថោកថោកនៅមើលគេទៀតជេគេហើយទឹកចោលគេលោកម្ដាយជំរាបសួរបងសំឡាញ់លោកម្ដាយលោកម្ដាយជំរាបសួរលោកម្ដាយលោកម្ដាយនិយាយសួរលោកម្ដាយឡាយប្រហែលម៉ោងឡាយ4ម៉ោងខ្ញុំប្រើជីហើយខ្ញុំណែនាំឲ្យគេប្រើដែរព្រោះថាវាល្អព្រោះថាវាល្អប្រើហើយមិនស្ដាយលុយទេអរគុណម៉ាក់សផលអរគុណបងសំឡាញ់ថតមួយបងនៅស្ងៀមអញ្ញើមអូនថតអញ្ញើមអូនថតក៏ថាខ្ញុំប្រើហើយខ្ញុំណែនាំឲ្យគេប្រើដូចគ្នាព្រោះវាថាល្អប្រើហើយមិនស្ដាយលុយទេចាអរគុណបងសំឡាញ់ចិត្តអូនអរគុណបងមុនខ្នងអូលីវពៅមកដុំតដាប់ដុល្លារពើមាសថប់ថប់ដង្ហើមពូកែពើមាសថប់ថប់ដង្ហើមពូកែសំណប់ចិត្តចាបងខ្ញុំចង់សាកគូស៊ីបងធ្លាក់សអូធ្លាក់សពូកែណាពើមាសទឹកនោមផ្អែមក៏បានក៏ជួយបានដែរបងសំឡាញ់ទឹកនោមផ្អែមក៏ពូកែដែរឪពុកខ្ញុំគាត់ជាដំបៅប៉ុនអេអីគេណាបងវុយលៀងឪពុកខ្ញុំគាត់ជាដំបៅប៉ុនតែនៅហើមអញ្ចឹងបងអូជួនកាលហើមអាចធ្វើទុកបើមាសបើថើគ្រាប់បើមាសបើថើគ្រាប់បើថើគ្រាប់សំណប់ចិត្តរវល់មើលបងឡាយមិនទាន់បានញ៉ាំបាយអឺអាខួយយកអាខួយទៅញ៉ាំបាយទៅបើមាសអាខួយពោសាប់សំណប់ចិត្តអ្នកពោសាប់ខ្ញុំទិញបងនៅកំពង់ត្រៃអរគុណបងកំពង់ត្រៃដែលដឹកឲ្យទាន់ចិត្តអរគុណបងអនាគតបញ្ញាភិសំណប់ចាតអរគុណបង
ស្រ័យគូស៊ីតាពីល្អអូនតាពីបើ MNY ញ៉ាំហើយស្បាយភ្លឺជាមោះខ្ញុំក៏ជាដែរអូអរគុណ MNY សម្រាប់ចិត្តថតមួយប៉ាញ៉ាំអឺគាត់ថាញ៉ាំហើយស្បាយភ្លឺច្រមុះក៏ជាដែរអរគុណសម្រាប់ចាតជីវិតជីវិតដូចផ្សែងស្ដីបងសំឡាញ់ដោះសាច់ជាប់សួតបាត់អត់បងអត់ដែរជួបពុកមីងយីធ្រងជំនួយដោះសាច់អត់បងសក់ជួយអូដោះសាច់លឿនណាស់ស្រ័យគូស៊ីញ៉ាំទៅបងប្អូនដាក់ងាយដោះសាច់ណាសក់ដោះអត់ងាយវែងណាញ៉ាំគូស៊ីដោះសាច់លឿនណាស់កចកក៏ដោះលឿនដែរកចកក៏ដោះលឿនសក់ក៏ដោះលឿនស្រ័យគូស៊ីជំនួយសក់ជំនួយកចកជំនួយភ្នែកជំនួយស្បែកម៉ាសែតមកបងណាម៉ាសែតញ៉ាំទៅសក់វែងលឿនណាស់ចាញ៉ាំទៅសក់វែងលឿនអាយ៉ាផានីនថតមួយខ្ញុំញ៉ាំអូខ្ញុំដោះសាច់កំប៉ុងកញ៉ាំអស់4កំប៉ុងឥឡូវជីហើយអរគុណផានីនសំណាប់ចាតអរគុណចាខ្ញុំដោះសាច់កំប៉ុងកញ៉ាំអស់4កំប៉ុងឥឡូវជីហើយសំណាប់ចាតអូប៊ីបាត់ខមមិនណាប៊ីបាត់ហ្វីតបេកណាប៊ីអាយ៉ាខ្ញុំតើតែតែងចែកឲ្យម៉ាក់ខ្ញុំញ៉ាំពីកំប៉ុងគាត់មានជំងឺរឺដងបាក់នឹងកាពះវៀនដំបងគាត់ថាធ្វើទុកឲ្យលើធូរហើយអរគុណបងរដ្ឋាសែសំណាប់ចិត្តអរគុណបងចាទីទៀតជាដាច់ហើយបងណាចាអរគុណទឹមអស់ពីកំប៉ុងទេ6កំប៉ុងហ្មងមិនជាដាច់មកប្រហែលចាអរគុណបងរដ្ឋាសែអរគុណតើជឿជាក់ឲ្យចាកំផនណាជីអូកុំឲ្យខូចរំលីណាចាលីណាសំណាប់ចិត្តឈឺស្លាប់ប្រកាយបងអូហូសិសាបើតាពីចង់អួតគុំតាពីបើចែកកំដៅតាពីដែររាមាដាណេតអរគុណសំណប់ចិត្តតើឥឡូវខ្ញុំញ៉ាំស្រាគូស៊ីសិនចាបងប្អូនបើបានតាពីល្អណាបើបានតាពីល្អឥឡូវខ្ញុំញ៉ាំគូស៊ីសិនចាំតិចអីណាទៅគូស៊ីខ្ញុំនេះអោអូហូគូស៊ីខ្ញុំតោះនេះគូស៊ីខ្ញុំឡើយខ្ញុំញ៉ាំណាបងប្អូនណាខ្ញុំញ៉ាំបងប្អូនមើលខ្ញុំញ៉ាំ6គ្រាប់តែបងប្អូនហាមញ៉ាំដូចខ្ញុំកុំញ៉ាំច្រើនពេកកុំឲ្យឆាប់អស់ញ៉ាំតិចសំចៃនេះរបស់ខ្ញុំនេះយូរីម៉ាក់ចាស់មីននៅស្ងៀមយូរីថតហ្វីតបេកសិនដោះសាច់ចំហបកាសំឡាប់ចិត្តលីណេតជប់ជើងពុកខ្ញុំព្រះបាយកិនសារ៉ាសមកគូស៊ីលៀបអីលើបាត់ហើយបងអរគុណសំណាប់ចិត្តលៀបក៏ល្អដែរអរគុណសំណាប់ចិត្តនិយាយទូសាក់បងសិនគាត់ឡូអូនឡូឡូអូច្រឡំលេខឯងកុំចេញស្តាយស្រីនីស្រីនួយអីហ៎ខ្ញុំមានប្តីហើយខូចក្បាលខូចហ่าពីណាគេហ្នឹងអាឡូឡូអាឡូអូហេនរីតើឯងអើឯងខំបជេចាជេមួយថ្ងៃអីមិញណាអឺហើយមកស្រីនីស្រីនួយស្អីអ
ចុះគាត់មិនដែរគាត់មិនដែរឃើញចែប្រៀនណាអូច្រើណាស់ច្រើណាស់ដឹងអីខ្លះឯងណូតើតើនៅផ្លូវអារម្មណ៍កំឡុងចិត្តជំរុញផ្លូវចិត្តពួកគាត់ណាវាក្រោយទៅទលេវាសាក់ម្ដងទូយ៉ាស់កន្លែងទូយោវាក់ធ្វើការបបាអាវាក់ខ្លាំងអូខេចាឡើយហើយចាទេតណៃណាអូខេអូនអូខេគេបាយអូនបាយបាយមិញបងញ៉ាំហើយតាអត់បងប្អូនណាឥឡូវខ្ញុំញ៉ាំសារាយគូស៊ីតែខ្ញុំបញ្ជាក់ហាមញ៉ាំច្រើនដូចខ្ញុំកុំឲ្យឆាប់អស់គ្រោះក្នុងប្រមាត់មានអ្នកឲ្យ feedback ជាតពីអ្នកអីផាឡាណាគ្រោះក្នុងប្រមាត់អ្នកដែលឲ្យ feedback ញ៉ាំតជាមានតពីអ្នកអីអត់មានច្រើនទេតែដំណឹងល្អមួយពកមានអ្នកឲ្យ feedback ច្រើនណាស់ឡើយព្រឹកមិញក៏ខ្ញុំបាន feedback ដែរច្រើនពកបានច្រើនមែនតែនមិនតន់ចាប់ទៀតចាំសុភ័ក្រនៅទេសំណប់ចាត់នៅទេសំណប់ចាត់តាំងខ្ញុំញ៉ាំមកណាពេលមករដូវលេបធម្មតាអូធម្មតាសិសាធម្មតាអោផ្ញើរោបតាមពេលរន់មកអូនញ៉ារោបតាមពេលរន់មកអូននេះឥឡូវខ្ញុំញ៉ាំ6គ្រាប់បងណាពេលព្រឹកខ្ញុំអត់ញ៉ាំទេខ្ញុំចាំពេលខ្ញុំឡាយខ្ញុំញ៉ាំបងប្អូនមើលតាមពិតខ្ញុំញ៉ាំពេលព្រឹកបងប្អូនណាជាធម្មតាខ្ញុំញ៉ាំតែពេលព្រឹកទេខ្ញុំអត់ញ៉ាំពេលល្ងាចទេហើយពេលយប់ខ្ញុំអត់ញ៉ាំដែរខ្ញុំញ៉ាំគូស៊ី6ថ្ងៃហើយមិនធ្វើទុកទេរៀងបាត់ឈឺចង្កេះ 50% អរគុណបងសុផារាវីចាបងសំឡាញ់ក៏ថាញ៉ាំគូស៊ីបាន6ថ្ងៃអត់ធ្វើទុកអីទេតែអាចធ្វើទុកកំប៉ុងទី2បងណាបងសំឡាញ់ក៏ថាគាត់ញ៉ាំសារាយគូស៊ី6ងាក់ធ្វើទុកអីទេគាត់បាត់ឈឺចង្កេះ 50% តែអាចនឹងធ្វើទុកកំប៉ុងទី2បងសំឡាញ់ញ៉ាំចាបងធីតាកូនខ្មែរញ៉ាំចាដើម្បីបំបត្តិជ្រួញពួកឯងខ្ញុំស្រក់គីឡូខ្លាំងពេកបងប្អូនណាខ្ញុំស្រក់គីឡូខ្លាំងពេកអញ្ចឹងវាអាចជ្រួញអញ្ចឹងខ្ញុំត្រូវញ៉ាំឲ្យច្រើន6ទៅ10គ្រាប់ដើម្បីបំបត្តិជ្រួញដើម្បីជួយស្បែកយើងតឹងអញ្ចឹងណាឲ្យស្បែកយើងតឹងកុំឲ្យជ្រួញម្យ៉ាងវាជំនួយឲ្យសាច់ចាំក្មេងជើងវ័យតែអបិរជនហាមញ៉ាំច្រើនដោយអ្នកលក់ប្រយ័ត្នឆាប់អស់ខ្ញុំមិនឲ្យបងប្អូនញ៉ាំច្រើនឆាប់អស់មកទិញទៀតទេបើបងប្អូនញ៉ាំមួយថ្ងៃតែ4គ្រាប់ណាអាចជាពីជំងឺញ៉ាំ4គ្រាប់បានហើយគ្រប់ដោះវាមួយថ្ងៃ6គ្រាប់តែបងប្អូនញ៉ាំមួយថ្ងៃ4គ្រាប់ក៏ជាដែរញ៉ាំ4គ្រាប់ទៅកុំញ៉ាំច្រើនពេកឆាប់អស់ចាំមកទិញទៀតខ្ញុំអត់ចង់ឲ្យបងប្អូនទិញច្រើននេះបើ2កំប៉ុងជិត6ញ៉ាំបាន3ខែញ៉ាំទៅល្អណាស់សន្សំចៃកុំអស់លុយច្រើនអមុនអាហារក៏បានក្រោយអាហារក៏បានបងសំឡាញ់មុនក៏បានក្រោយក៏បានបងសំឡាញ់អីទេធម្មតាហ្នឹងគឺបានទាំងអស់មុនក៏បានក្រោយក៏បានមកសំឡាញ់ហ្មងតាញ៉ាំអញ្ចឹងណាហាមញ៉ាំច្រើនណាស់អដុំដោះបងដុំគីសមុនហ្នឹងមានអ្នកឲ្យ feedback មុនហ្នឹងមានអ្នកឲ្យ feedback ដែលគាត់មានបញ្ហាគីសស្ដន់ណាហូបទៅបាត់ថ្ងៃហ្នឹងគឺយើងទទួលបាន feedback ចាពេលខ្ញុំឡាយថ្ងៃហ្នឹងណាខ្ញុំទទួលបាន feedback អ្នកញ៉ាំទៅជាពីបញ្ហាឬដងបាតប្រេះឆ្អឹងផ្នែកជើងធ្លាក់សរាំងរដូវ
ស្ពឹកកម្រិតស្ពឹកឡាលេងដើរលេងរួចណាតែគាត់បានដើរបានវិញអឺដោះសាញ់ពងកជា feedback ប្រហែលភ្លេចអស់លីបងប្អូនច្រើនពេកមុនហ្នឹងមានអ្នកទៅដល់ពេលអញ្ចឹងអតីតជនឲ្យ feedback ច្រើនច្រើនពេកឡើងភ្លេចអស់ហើយចាបងសុភ័ណ្ឌចាំតិចបងសុភ័ណ្ឌចាំតិចបងសំឡាញ់ចាជីវិតដូចផ្សែងចាបងអ្នកធ្វើការរោងចក្រឈ្មោះចង្កេះឬដងបាទកម្រិតដំបងចង់សាកបានជីវិតដូចផ្សែងបងសំឡាញ់សាកល្មមបងសំឡាញ់មុនហ្នឹងមានអ្នកជេរខ្ញុំថាមិថោកហើយគេនិយាយថាប្រផាយើងហ្នឹងបោកដល់ពេលអញ្ចឹងមានអតិថិជនហ្នឹងគាត់ខឹងគាត់ឲ្យ feedback ជំនួសគាត់ឲ្យ feedback គាត់ជេរជំនួសហើយគាត់ឲ្យ feedback ច្រើនដល់ពេលថ្ងៃហ្នឹងគឺយើងបាន feedback ច្រើនមែនតើរហូតដល់អ្នកលក់ក៏ភ្លេចដែរfeedback ហ្នឹងច្រើនមែនតើអ្នកដែលជាឲ្យ feedback ច្រើនដល់ភ្លេចបាត់ហើយចាអញ្ចឹងបងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយស្រាយសមត្ថគុកស៊ីជាតិអស់ស្តុកហើយស្រាយសមត្ថគុកស៊ីជាតិអស់ស្តុកហើយចាខ្ញុំញ៉ាំចាម្លេះចាញ៉ាំ3ឆ្នាំកន្លះហើយបើអោបងសំឡាញ់អូបងស៊ូស៊ូម៉ាអូច្រឡំបើបងស៊ូស៊ូម៉ាខ្ញុំញ៉ាំ3ឆ្នាំកន្លះហើយបង3ឆ្នាំកន្លះមិនមែន4ឆ្នាំហីខ្ញុំញ៉ាំចូល4ឆ្នាំអញ្ចឹងខ្ញុំញ៉ាំមួយថ្ងៃអាចញ៉ាំបាន15គ្រាប់ទៅ20គ្រាប់អត់ធ្វើទុកឯងបងថប់ដង្ហើមច្រឡាំងជួយបានថប់ដង្ហើមពូកែណាស្នប់ចិត្តថប់ដង្ហើមអីហ្នឹងអូយពូកែណាស់អើយស្នប់ចិត្តអើយបានបងធីតាកូនខ្មែរបានបងសំឡាញ់ចាមកសំឡាញ់បងអីទេណាសារាយសមត្ថគូស៊ីដោះស្រាយបានបញ្ហាជំងឺក្នុងរាងកាយពុកម៉ែបងប្អូនដែលឈឺសន្លាក់ហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងចាអឬក៏ដុំគីពុកម៉ែបងប្អូនដែលមានបញ្ហាដុំគីអូគីពូកែបងគីពូកែអូអាផ្លយបងប្អូនគេអាផ្លយណាអាផ្លយជីហើយបងប្អូនពុកម៉ែដែលមានបញ្ហាទាស់រីងរៃទាស់រីងរៃពូកែទាស់ពូកែណាបងឥឡូវកុំថាអ្នកលោកចេះនិយាយទិញប្រើខ្លួនឯងទេហើយពេលហូបទៅជាប្រាប់អ្នកលោកផងបងណាពេលហូបទៅជាប្រាប់អ្នកលោកផងថាអូខ្ញុំហូបទៅបាត់បញ្ហាទាស់រីងរៃហើយអូទាស់រីងរៃពូកែណាស់ពូកែដូចអ្នកលោកនិយាយអញ្ចឹងអូទាស់រីងរៃហូបទៅវាថាសាច់ស្អាតបាត់ទាស់ហើយសាច់ស្អាតវិញដល់សាច់ច្រមុះមានអ្នកជាច្រើនទេបងដល់សាច់ច្រមុះមានអ្នកជាច្រើនប្រែមើលមិនឃើញអាលក្ស្មីអឺមុនហ្នឹងមានអ្នកឲ្យ feedback ដែលតាគាត់កតុយខ្លែងភ្នែកងឹតភ្នែកគាត់ហូបទៅគឺភ្លឺភ្នែកឡើងវិញចាគឺមានអ្នកដែលហូបទៅស្វាងភ្នែកភ្លឺឡើងវិញកតុយខ្លែងភ្នែកបញ្ញោភ្នែកភ្លឺឡើងវិញគឺមានអ្នកច្រើនហើយណាគឺមានច្រើនដែលគាត់បានទទួលបានលទ្ធផលល្អឡើងវិញអញ្ចឹងណាចាមានច្រើនហើយសំណប់ចិត្តលក្ស្មីហូបកំភៃថាអ្នកលក់ប្រលឹសយើងមានប៉ុណ្ណានិយាយប៉ុណ្ណឹងហ្នឹងណាអឺអូនសំឡាញ់ពុកដាក់រួញសាកល្បងបើមានមុនហ្នឹងមានអ្នកឲ្យ feedback ណាគាត់ស្ពឹកដាក់រួញកាន់ឈើច្រត់ដែរឥឡូវគាត់ដើរប្រឡែងឈើច្រត់ហើយមិនបាច់ឲ្យគេទប់ទេគាត់ដើរបានឆ្ងាយទៀតអញ្ចឹងណាចាគាត់បានគាត់បានលទ្ធផលល្អមែនតើពីការញ៉ាំសារាយសមត្ថគូស៊ីចាអញ្ចឹងបើអូនជឿជាក់សំណប់ចិត្តក៏ទិញយកទៅប្រើប្រាស់ទៅបើមានចាអាផ្លយអាផ្លយឥឡូវខ្ញុំបងប្អូនបានដឹងរឿងអាផ្លយនៅបងប្អូនណាខ្លះស្គាល់អាផ្លយនេះ
តាំងឲ្យមើល apply សិន apply ញ៉ាំសារាយសម្បល់គូស៊ីជាបញ្ហាគីភ័ណ្ឌកូកូសំណាប់ចាត់ស្ដេចបើអាលៀបផ្លោកនោះមានអ្នកជាច្រើនទេបងអ្នក apply អូខេ apply បងប្អូននេះអ្នក apply apply កើតមកពីកំណើតគឺមានបញ្ហាគីទឹកណា apply មានបញ្ហាគីទឹកពីកំណើតនៅខេត្តព្រៃវែងស្រុកស៊ីធរកណ្ដាលឃុំល្វែភូមិកោងស្រែឈ្មោះអាផ្លយគេស្គាល់ហើយគាត់ញ៉ាំសារាយគូស៊ីអស់មួយកំប៉ុងជាដាច់ដល់ឥឡូវមកគ្រាប់គាត់ញ៉ាំបាន4ថ្ងៃមកគ្រាប់ពុះជា4មួយថ្ងៃមកចំណិតមកគ្រាប់អាផ្លយញ៉ាំបាន4ថ្ងៃអាផ្លយញ៉ាំអស់មួយកំប៉ុងអាផ្លយជាដល់ឥឡូវអាផ្លយជាបានរយៈពេល1ឆ្នាំ5ខែហើយឥឡូវនេះអាផ្លយអាយុ2ខួប2ខែការអាផ្លយឈឺអាផ្លយអាយុ7ខែមករយៈពេលទៀតខ្ញុំនឹងទៅសម្ភារអាផ្លយដល់ផ្ទះតែម្ដងណាមករយៈពេលទៀតខ្ញុំទៅសម្ភារអាផ្លយដល់ផ្ទះតែម្ដងអឺបងអាយប៊ូតថែមែនប៊ូតថែមែនអស់ស្រីមាសក្នុងចំណោម100នាក់ក្នុងចំណោម100នាក់មាន3នាក់ញ៉ាំទៅសណាចាប្រាក់ខាងក្នុងចំណោម100នាក់មាន3នាក់ញ៉ាំសារាយគូស៊ីទៅសតែអ្នកផ្សេងទៀតញ៉ាំអត់សទេបានស្បាយស្អាតសាច់ចាំណាអានឹងចែប្រាប់ត្រង់ណាអត់មានកុហកដើម្បីឲ្យលក់ដាច់ទេប្រាប់បងប្អូនត្រង់ប្រាប់ប្រតិជនត្រង់ចាបងប្អូនក៏ស្គាល់ខ្ញុំហើយមានប៉ុណ្ណាគឺនិយាយតែប៉ុណ្ណឹងមិនបាច់ភ័យតែអ្នកលក់ប្រលឹះទេអត់អីទេញ៉ាំទៅរឿងនោមញឹកហ្នឹងវាចុះទេអត់អីទេសំណាប់ចិត្តមិនបាច់ភ័យទេមិនបាច់ភ័យទេសំណាប់ចិត្តនោមអស់ទៅបញ្ចេញជាតិពុលអស់ទៅលែងអីទេចែជំងឺប្តីខ្ញុំគាត់ចេះតែសន្លប់សាក់ចិនប៉ាវបងប្តីបងចេះតែសន្លប់បងសាក់ហូបសារ៉ាគូស៊ីបើលែងសន្លប់ប្រាក់ខ្ញុំវិញអូនបងវះបងវះបងលឹកឲ្យវាកាត់ស្បោបានបងបានបងសុភ័ណ្ឌហូបជាឲ្យវាបែអូនវិញហូបជាឲ្យអ្នកលក់សំភារហូបជាឲ្យអ្នកលក់សំភារផងកុំអស់សង្ឃឹមបងមានសង្ឃឹមមកសម្លាញ់មានសង្ឃឹមបងមិនភ័យទេមិនភ័យបងសម្លាញ់មិនភ័យទេតោះកនិកាស្ដីកនិកាបងឆ្នាំនឹងញ៉ាំទៅស្រក់គីឡូអត់បងខ្ញុំញ៉ាំបាន12ថ្ងៃហើយស្រក់អស់2គីឡូហើយតាអន់ឈឺតាអន់ឈឺក្រពះបងអរគុណសៃខួចសៃខួចខ្ញុំញ៉ាំស្រក់គីឡូបងប្អូនផ្សេងញ៉ាំឡើងគីឡូអត់ទៀងទេណាអត់ទៀងទេខ្ញុំញ៉ាំស្រក់គីឡូសៃខួចញ៉ាំស្រក់គីឡូហើយអន់ឈឺក្រពះខ្ញុំញ៉ាំស្រក់គីឡូហើយខ្ញុំឈឺពីជំងឺផ្សេងផ្សេងទៀតអញ្ចឹងណាតែมันអាចកំណត់បានថាញ៉ាំស្រក់គីឡូឬក៏ឡើងគីឡូទេអារឿងនោះអត់ទៀងបងប្អូនណាអូយកងខ្ចីហៅលើបស្រាគូស៊ីល្អណាស់ហូបមកស្លាញ់កងខ្ចីលើបស្រាគូស៊ីមកស្លាញ់ហូបទៅមកស្លាញ់ល្អណាស់អត់ទាស់ទេខេខេប្រៃខេហូបតោះមកស្លាញ់ទាស់រីងរៃអូហូបកែណាស់ពូកែបំផុតបងប្អូនណាអ្នកទាស់បកែណាស់បងទាស់ពូកែមែនតែនបងសម្លាញ់ហូបទៅអត់ចេះទាស់ទេបងញ៉ាំគូស៊ីជាពិតអូយអូយម៉ាក់អូម៉ាញ៉ាំ
អញ្ញឹមមកអូម៉ាអញ្ញឹមបងញ៉ាំខូស្រ័យខូស៊ីអូនពិតជាពូកែពិតពិតស្រីអូនអើយបងឈឺចង់ងក់អូយបងអ្ហ៎និយាយអញ្ចឹងអ្ហ៎បងឈឺចង់ងក់ហើយអាកើតឬដងហ្នឹងណាបងញ៉ាំបានតែ5ថ្ងៃទេបានធូរច្រើនណាអូនអូ feedback គាត់ feedback គាត់គាត់ save feedback សាហាវធ្លាក់សោបកែបមីដុំគីបងគីបកែបងកល្យានគីបកែបងពីកំប៉ុងប្រើបាន2ទៅ3ខែបង76ចាំតិចខ្ញុំប្រមូលសិនជូនបងខ្ញុំសូមអាន feedback សិនបងណាបងសុផាន់បងសុផាន់នៅស្ងៀមបងសំឡាញ់ចាំស្ដាប់អូន feedback អូនអាន feedback សិនបងណាចាំអូនប្រមូលសិនជូនបងតោះម៉ាក់អូម៉ាបងញ៉ាំស្រ័យគូស៊ីអូនពិតជាពូកែពិតពិតស្រីអូនអើយបងឈឺចាំងប់ហើយអាការរដងបាត់ហ្នឹងណាបងញ៉ាំតែ5ថ្ងៃទេបានធូរហើយអូនអរគុណបងសំឡាញ់អរគុណបងម៉ាក់អូម៉ាអរគុណបងបងឯងហ៎ប៉ុណ្ណាបងតោះបេះដូងរិចម៉ាក់ខ្ញុំជាបងអូខេអរគុណដែលព្រមដោះលែងខ្ញុំខ្ញុំទិញ4កំប៉ុងហើយស្អែកគេដឹកឲ្យអរគុណសំណប់ចិត្តទិញឲ្យត្រូវណាបងប្អូនសូមមើលកំប៉ុងស្រ័យសម្បត្តិគូស៊ីឲ្យត្រូវដើម្បីកុំឲ្យទិញខុសតោះកំប៉ុងស្រ័យសម្បត្តិគូស៊ីរូបរាងអញ្ចឹងមានអក្សរគូស៊ីមានប័ណ្ណលេខបញ្ជីការបងប្អូនមើលច្បាស់ណាតោះមើលច្បាស់តោះបងកុំតរិះលេខសំណប់ចាតចិនប៉ាអូយបើមានអ្នកកុំត្រាក់លេខចោលតេតងទៅពៅកុំត្រាក់លេខពៅចោលតេតងទៅពៅមាសមកកប៉ោតងឃើញផលណាពៅមាសណាមកកប៉ោតងឃើញផលឯអូនបច្ចៈជួនអាហារពៅមាសស្នប់ចិត្តមកកប៉ោតងឃើញផលឯពៅតោះបងប្អូនមើលរូបរាងសារាយសម្បត្តិគូស៊ីអាហើយកុំឲ្យបងប្អូនទិញខុសណានេះសេហួរអសងហួរសុភាពសុនស្នប់ចិត្តញ៉ាំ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 ថតថត1ញ៉ាំញ៉ាំគូស៊ីអឺបាត់ដោះទៅដោះសាច់បានធូរតែឡើងមុនតិចទៀតលែងឡើងបើមាសតែគាត់ដោះសាច់ក៏បានធូរហើយចាបងខ្ញុំការរដងបាតខ្ញុំលេបតែកន្លះកំប៉ុងទេឥឡូវបានធូរចានណាបងអើយអត់ធ្វើទុកទេស្រួលញ៉ាំណាស់តិចទៀតកំប៉ុងទី2ធ្វើទុកឲ្យបើសូមហួរអញ្ញឹមអរគុណហួរញ៉ាំស្រ័យគូស៊ីបានធូរបញ្ហារដងបាត់ហើយលៀមពងកលៀមពងកខ្ញុំតបបងមួយឆ្នាំបានជាញោមណាសូណារិទ្ធពុកខ្មែរខ្ញុំឈឺសរសៃដើរជុំនៅស្ងៀមសិនថតសិនសំណប់ចិត្តពុកខ្មែរខ្ញុំឈឺសរសៃជើងដើរកាន់ឈើច្រត់រហូតញ៉ាំស្រ័យគូស៊ីអស់ពីអាទិត្យឥឡូវដើរលេងកាន់ជើងច្រត់ទៀតហើយអរគុណណារ៉ាត់អរគុណសំណាប់ចិត្តអូអរគុណសំណាប់ចិត្តបងប្អូនចាំតិចធ្លាក់សោបកាយចាំតិចខ្ញុំអាន feedback ហើយខ្ញុំប្រម៉ូសិនជូនបងប្អូនណាខ្ញុំ live 2 page អញ្ចឹងរឿងអ្នកលក់រឿងវល់ចាបងអែមសុណារ៉ាត់ក៏ថាពុកក្មេងខ្ញុំឈឺសរសៃជើងដើរកាន់ជើងច្រត់ញ៉ាំស្រ័យគូស៊ីអស់តែ2បាន2អាទិត្យឥឡូវដើរលេងកាន់ជើងច្រត់ហើយអរគុណណារ៉ាត់សំណាប់ចិត្តអូពូកែម្លេះពូកែម្លេះណោះសំណារិទ្ធណោះពូកែម្លេះក៏ពះពូកែសំណាប់ចិត្តក៏ពះពូកែសំណាប់ចិត្តឡើងឈាមពូកែសំណាប់ចិត្តសន្លប់ញឹកញាប់សុភីឃ្វីនឲ្យញ៉ាំពេលជាប្រាប់ចៅវិញផងអូនឯងជួយធ្វើអ្នកស្នំសាចៃសន្លប់ញឹកញាប់អាសាសន្លប់ហ្នឹងណាអូនឯងគាត់ញ៉ាំបើគាត់លែងសន្លប់គាត់ជាអូនឯងឲ្យប្រាប់ចៅវិញផងប្រាប់គាត់ទៅអូនពូកែប៉ដូចជាដូចជា
បាន feedback អត់នេះវារៀងសុភីសិពលអញ្ចឹងណាប៉ុន្តែសុភី Queen ដឹងស្រាប់ហើយដឹងស្រាប់ហើយថានឹងវាប្រកាយមិនណោះឲ្យគាត់ញ៉ាំមក feedback បាន feedback ចាវិញផងអត់អីបងនេះបងឲ្យបងនេះឃើញមានគូស៊ីអត់ COSEA នេះឲ្យតែមានគូស៊ីហ្នឹងឯងបោះគូស៊ីណាហ្នឹងស្រាយគូស៊ីបងសំឡាញ់120គ្រាប់ខ្ញុំស្រឡាញ់តកែថតមួយបងមាសខ្ញុំធ្លាក់សញ៉ាំស្រាយគូស៊ីតែ4ថ្ងៃបាត់ធ្លាក់សហើយអរគុណចែអូនអរគុណសំណាប់ចាត់អរគុណសំណាប់ចាត់គាត់ថាខ្ញុំធ្លាក់សញ៉ាំស្រាយគូស៊ីតែ4ថ្ងៃបាត់ធ្លាក់សអូលឿនណាស់លឿនណាអត់ចង់អានទេសំណាប់ចាត់លឿនពេកខ្ញុំស្រឡាញ់តកែសំណាប់ចាត់ទីទៀតធ្វើទុកណាបើមានណាអរគុណបើគាត់ញ៉ាំគូស៊ីបាត់ធ្លាក់សហើយអរគុណសំណាប់ចាត់ខ្ញុំនឹងឯងអឺបងប្អូនសុភី Queen គាត់ថាសន្លប់ញឹកញាប់ពូកែបងហើយខ្ញុំទៅអានលេលើអឺសុភី Queen ចាយលេលើហើយសុភី Queen អាសាសន្លប់សុំ feedback ម្ដងទៀតបើមានសុំ feedback ម្ដងទៀតឧស្សាហ៍សន្លប់ញឹកញាប់ញ៉ាំស្រាគូស៊ីពូកែសុំ feedback ម្ដងទៀតបើសុំទោសអូនចាអានខុសអើយអ្នកលក់នេះលេលើហើយតើមិញមានពីណាគេ comment ថាប្តីអាសាសន្លប់ហ្នឹងឥឡូវនេះបើមើលផេកខាងនេះវិញផេកស្រីអូនសម្រាប់ធម្មជាតិសុភី Queen គាត់ថាគាត់សន្លប់ញឹកញាប់ពូកែណាបងសុំ feedback ម្ដងទៀតបើមាសអើយសុភី Queen នេះសុភី Queen អតីតជនសំណាប់ចិត្តប្រចាំក្រុមហ៊ុនហើយគាត់ឲ្យ feedback ឲ្យខ្ញុំទៅអានលេលើអើយលេលើណាស់ខ្ញុំចាអានខុសសំទុះបើគេឲ្យ feedback ទៅស្មានគេសួរអ្នកជំងឺម៉ាក់ខ្ញុំលើឈាមញ៉ាំទៅវល់មុខលហើយផ្អាក់ផ្អាក់មួយអាទិត្យសំណាប់ចិត្តបើចង់ផ្អាក់ផ្អាក់មួយអាទិត្យឲ្យញ៉ាំឲ្យតិចបំផុតណាញ៉ាំមួយឆ្នាំពេលតណែសុគន្ធាញ៉ាំមួយឆ្នាំពេលតដែលអត់ឲ្យផ្ដាច់ណាតែញ៉ាំឲ្យតិចបំផុតសុគន្ធាណាសុគន្ធាញ៉ាំឲ្យតិចបំផុតតាមដែលអាចធ្វើបានមួយថ្ងៃមួយគ្រាប់មួយគ្រាប់ពុះជា2ទៅឲ្យតិចបំផុតកុំញ៉ាំច្រើនញ៉ាំតិចបំផុតខ្ញុំញ៉ាំបាត់ធ្វើទឹកផងឬដោកបាក់លែងធ្វើទឹកឲ្យបងហ៊ីហួយហ៊ីហួយអាកូនហ៊ីហួយហ៊ីហួយដោះសាច់ចំហពូកែណាបើមានសំណាប់ចិត្តហើយដោះសាច់ចំហពលឡានពូកែណាហ៊ីហួយខ្ញុំញ៉ាំអត់ធ្វើទុកផងចាយឬដងបាក់លែងធ្វើទុកហើយហ៊ីហួយជួនកាកំប៉ុងទី2អាចធ្វើទុកណាជួនកាកំប៉ុងទី2អាចធ្វើទុកអត់ទៀងទេអរគុណតែអ្នកខ្លះក៏អាចធ្វើទុកដែររហូតដល់ជាអញ្ចឹងណាចាយ៉ាណុនយ៉ាណិតតាំងពីខ្ញុំញ៉ាំស្រាគូស៊ីមករដូវខ្ញុំមកទៀងទាត់ណាបងអើយអរគុណសំណាប់ចាត់អរគុណថតមួយទៀតចាញ៉ាំទៅឡើងក្រោតបងអត់ទៀងទេសំណាប់ចាត់អត់ទៀងទេ love you អត់ទៀងទេបើមានប្រាក់ផងម៉ែខ្ញុំមហារីស្បូនញ៉ាំទៅបាត់អត់មហារីស្បូនណាមានអ្នកញ៉ាំហើយជាដែលក្រុមហ៊ុនសុភាមានតែម្នាក់ឯងមានតែម្នាក់ទេចឹងអ្នកលក់ក៏ប្រាប់ត្រង់ដែរអត់ហ៊ានធានាទេអាយ៉ាចាណាសំណាប់ចិត្តថតមួយចាណាម៉ែខ្ញុំមានគីសគាត់ហូបស្រាយគូស៊ីអស់ពីកំប៉ុងឥឡូវបាត់គីសប្រហែល 80% ហើយបងអរគុណចាណាអរគុណសំណាប់ចិត្តចាចាណាក៏ថាម៉ែគាត់មានដុំគីសហូបស្រាយគូស៊ីអស់ពីកំប៉ុងបាត់អស់ 80% ហើយចាណាសំណាប់ចិត្តអរគុណសំណាប់ចិត្តអរគុណប៉ាមីអរគុណចាឥឡូវខ្ញុំអាន feedback មួយទៀតបងប្អូនណាចាវីបោះដុំគ្រឿងកោបកែណា
ពូកែណាស់ឈឺក្បាលជាប្រចាំពូកែណាស់ពូកែណាស់អាយ៉ាអរគុណអ្នកដែរប្រមដោះលែងខ្ញុំថតមួយបងចាគាត់ថាអាយូសុំទោសថតខុសបងខ្ញុំញ៉ាំអស់ពីកំប៉ុងហើយចិត្តជាហើយឥឡូវខ្ញុំទិញ4កំប៉ុងទៀតអរគុណបងសំឡាញ់គាត់ថាខ្ញុំញ៉ាំអស់ពីកំប៉ុងហើយឥឡូវចិត្តជាឥឡូវខ្ញុំទិញ4កំប៉ុងទៀតអរគុណបងសំឡាញ់តោះខ្ញុំអាន feedback ម្ដងទៀតហើយខ្ញុំប្រម៉ូសិនបងណាទឹកនោមប្រៃជួយបានបងម៉ាខ្ញុំទាស់ជាទឹកនោមប្រៃម៉ាខ្ញុំបងអាឡាក់ស៊ីច្បងបកកែបងមេអូយសុំថត feedback ពិសេសចា feedback ពិសេសណាពួកឯងអ្នកលក់អានខុសអ្នកលូអានខុសគេអាហ្វីតបេសោះទៅគេថាគេសួរសុភេ Queen ចាបងអ្នកសន្លប់ញឹកញាប់ដកដង្ហើមមិនរួចពូកែណាបងញុំពីមុនអាសាអញ្ចឹងណាបងអរគុណសំណាប់ចាចាអសុភេ Queen គាត់ថប់ដង្ហើមអាសាសន្លប់គាត់ហូបគូសៀឥឡូវបាត់ហើយចាអរគុណសំណាប់ចាអរគុណអាហ្វីតបេហើយសុំទោសអាហ្វីតបេខុសណាបើមានណាសុំទោសខ្លាញ់នំថ្លើមសាលបងបងបើថាជាតិពលក្នុងថ្លើមបកែជាតិពលក្នុងខ្លាំងបកែបងណាប្រម៉ូសិនសោះ11ថ្ងៃទេបងណាតោះឥឡូវសុំលក់បងណាតោះខ្ញុំដល់បងប្អូនចាំប្រម៉ូសិនហើយក៏ជេរអ្នកលក់បដាបដាដែរថាវាប្រកាច់នឹងការលក់ដូរចាខ្ញុំញ៉ាំគូស៊ីពេលមករដូវអត់ចុកទេបងពូកែណាសំណប់ចិត្តអើយសេខួយពូកែណារឿងចុកពោះពេលមករដូវបងប្អូនចុកពោះពេលមករដូវសរាយគូស៊ីពូកែណាបងសំឡាញ់អើយពូកែណាពលឡានពូកែណាពើមាសឈឺជង្គង់ពូកែតោះប្រម៉ូសិននៅសារិយាពេល11ថ្ងៃទៀតបងអស់ស្ទឹកបាត់លក់បងណាតោះប្រម៉ូសិននៅសារិយា11ថ្ងៃទៀតបងតែងប្រម៉ូសិនឲ្យតាន់ណាបងណាហើយសារាយសមត្ថកូស៊ីក៏ចិត្តដាច់ស្ទឹកដែរសូមអភ័យទោសបើសិនជាដាច់ស្ទឹកហាមជេរអ្នកលក់បងណានឹងទៅជេរឲ្យជាមើលមានថាមិនជេរទេនឹងទៅជេរឲ្យតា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 សិរលាកាពះវាបកាយទៅបើសារាយសមគូស៊ីមាន2កំប៉ុងតម្លៃ76ឡាបងណាចាប្រម៉ូសិន2កំប៉ុង76ឡាហូបបាន2ខែបងណាសារាយសមគូស៊ីទីសារាយសមគសារាយសមគូស៊ី2កំប៉ុងតម្លៃ76ឡាហូបបានខ្ញុំញ៉ាំអស់2កំប៉ុងហើយធ្វើទុកទេសុខខួនណាជួនការកំប៉ុងទី3ធ្វើតុកថាបានទៅមាស2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream ជួនមក1តែនតែនតែន BB cream នេះគឺប្រើបានទាំងប្រុសទាំងស្រីចំនួនម្សៅតំណប់ចំនួនម្សៅផាត់បានការពារកុំឲ្យឡើងអាចរុយទៅថ្ងៃអនាគតបងណាការពារកុំឲ្យឡើងអាចរុយទៅថ្ងៃអនាគតក្មួយយកដោះសាច់ជាងដោះសាច់ពូកែណាសំណប់ចិត្តដោះសាច់ពូកែណាសំណប់ចិត្តនេះសារាយសមគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែ BB cream ការពារកម្ដៅថ្ងៃចំនួនម្សៅតំណក់ចំនួនម្សៅផាត់តម្លៃ30ដុល្លារជូន1 BB cream នេះគឺប្រើបានទាំងប្រុសទាំងស្រីល្អមែនតើបងណាចាថែជូន1ឥឡូវបងមើលប្រម៉ូសិន4កំប៉ុងបងណាពិសេសជាងគេគឺប្រម៉ូសិន4កំប៉ុងធ្លាក់សពរមាស់ប្រកែណាបងសារាយសមគូស៊ី4កំប៉ុងបងណា4កំប៉ុង152ដុល្លារ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែម្ដងទៀតបងណាកូនមុំដោះហូបល្អណាស់បងទាស់រីងរៃបកាលី1ស
ស្រ័យសមគូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែចាថែមណា4កំប៉ុង152ហូបបាន4ខែទៅ6ខែឌីដាលីដាអរគុណលីដាថែមម៉ាស់ស្រ័យព្យាបាលជ្រួញជូន1ម៉ាស់ស្រ័យនេះព្យាបាលជ្រួញពូកាលេខ1បងណា140ដុល្លារថែមជូនបង1 BB cream 130ដុល្លារថែមជូនបង1សាប៊ូអូលីវស្ដេចសាប៊ូបងណាស្ដេចសាប៊ូថែមជូនបង1ហ្វូមកាកឡាបថែមជូនបង1ស្ដេចហ្វូមបងណាថែមជូនបង1អញ្ចឹងការថែមគឺមាន4មុខបងណាការថែមគឺមាន4មុខចាចាពូកែមែនតើណាឈុតដែលថែមហ្នឹងគឺជាឈុតខុសស្មិចតិចណាបងណាប៉ុន្តែអស់ស្តុកសរុបហ่าបានឡាយលក់ទេអត់បានលក់ទេណាបងណាឬខ្ញុំឬដងបាក់ខ្ញុំឬដងដោះសាច់ចំោះញ៉ាំឆ្នាំនឹងហើយជាដាច់អត់បងហើយតាក់តងបងតាមរៀបណាវាសនាសម្រាប់ចិត្តឆាតចូលភេទពើកុំតលាក់លេខទូរស័ព្ទពើមានណាអត់ទទួលលេខទូរស័ព្ទទេចាចំណារអតិជនចាស់តលាក់លេខទៀតចំណារអតិជនចាស់ហ្នឹងតលាក់លេខទៀតសម្រាប់ចិត្តចំណារបងប្អូនកុំតលាក់លេខទូរស័ព្ទអត់ទទួលបងណាអត់ទទួលលេខទូរស័ព្ទទេបើចោលតាក់តងទៅអត់ទទួលទេបងណាអត់ទទួលខុសត្រូវទេបងកុំតលាក់លេខទូរស័ព្ទឲ្យសោះចាតើអញ្ចឹងបងប្អូនឃើញប្រម៉ូសិនហើយលក់រយៈពេលតែ11ថ្ងៃបងណាប្រម៉ូសិននៅសល់តែ11ថ្ងៃទៀតទេបងសំឡាញ់តោះលឿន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 បងលឿនលឿនខ្ញុំឈឺក្បាលពេលញ៉ាំបាន10ថ្ងៃធ្វើទុកតឹងពេញក្បាលថ្ងៃណាបានឈប់ធ្វើទុកអអាចនឹង2ថ្ងៃទៀតឬក៏5ថ្ងៃទៀតបងណាបើថយគ្រាប់បងសីសាបាយបើថយគ្រាប់វិញធ្វើទុកឲ្យបងប្រចណ្ដាមានអតីតជននៅប្រទេសកូរ៉េដែលគាត់ចាក់គីមីគាត់ហូបសារាយគូស៊ីក្នុងពេលហ្នឹងគាត់ដោះសក់ឡើងវិញអត់ធ្វើទុកទេបានបងអីទេសារាយសមុទ្រគូស៊ីប្រម៉ូសិនជូនបងប្អូនរយៈពេលតែ11ថ្ងៃតែប៉ុណ្ណោះថ្ងៃទី28បងណាចាកុំទម្លាក់លេខទូរស័ព្ទបងណាបើចោលតាក់តងទៅបងប្អូនអូនអត់ទទួលទេអត់ទទួលខុសត្រូវទេបងកុំទម្លាក់លេខទូរស័ព្ទបងសម្លាញ់កុំទម្លាក់លេខទូរស័ព្ទបងកុំទម្លាក់លេខទូរស័ព្ទបងសម្លាញ់កុំណាបងសម្លាញ់ចិត្តអូនកុំទម្លាក់លេខទូរស័ព្ទបងខ្លាចចោលតាក់តងទៅបងណាចាបងប៊ុនអ៊ីឆាតចូលភ័យបងកុំទម្លាក់បងបងប៊ុនអ៊ីទម្លាក់លេខទូរស័ព្ទអត់ទទួលទេបងណាក្រុមហ៊ុនអត់ទទួលទេបងឆាតចូលភ័យពីបងសម្លាញ់ចិត្តអូនណាបងសម្លាញ់ចិត្តបងប៊ុនអ៊ីឆាតចូលភ័យពីបងសម្លាញ់តោះឥឡូវខ្ញុំសូមបញ្ជាក់ពីជំងឺដែលបងប្អូនអាចហូបស្រាយម៉ាស់បិទមុខល្អណាបងនីសាកូនឆ្លាតម៉ាស់ហ្នឹងគឺដាច់ហើយជ្រួញបកកែណាជ្រួញបកកែលេខ1ម៉ាស់ហ្នឹងគឺជ្រួញបកកែលេខ1ហ្មងបងសម្លាញ់បិទទៅម៉ាស់សម្លាញ់អូ my god តោះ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 បងតោះប្រម៉ូសិនស្រ័យសម្រាប់គូស៊ីជូនបងប្អូននៅសល់រយៈពេលតែ11ថ្ងៃតែប៉ុណ្ណោះបងណាចា11ថ្ងៃទេលឿនលឿនបងសម្លាញ់លឿនលឿនសំណប់ចិត្តតោះតោះប្តីមើល account ហ្នឹងតិចទៅដាច់បាត់ហើយ account ហ្នឹងតោះប្រម៉ូសិនសល់រយៈពេល11ថ្ងៃលឿនលឿនសំណប់ចិត្តចាសំណប់ចិត្តសំណប់ចិត្តបងរើសតំណែងចាយចាយអត់រើសពើតែអតីតជនអាជីអាចតកតងបានណា
អតិជនដែលញ៉ាំសារ៉ៃសមលគូស៊ីជាអាចតកតងរឿងតំណែងចែកចាយបានណាប៉ុន្តែគ្រាន់ថាឲ្យក្រុមហ៊ុនប្រកាសរើសជាសាធារណៈឬទេប៉ុន្តែអតិជនដែលញ៉ាំសារ៉ៃសមលគូស៊ីអាចតកតងទៅតំណែងចែកចាយបានតកតងបានសំណពចិត្តតោះអូជិះដាច់ឡាយហើយខ្ញុំបងមិនមួយកប៉ោតថែមចឹងថែមដូចចំណេញទៅមាសមកកំប៉ុង38អត់ចំណេញទេទៅបងពុនបងអីទៀតអត់ចំណេញទេទៅមាសសម្រាប់ចិត្តផលិតផលអើយស្លាយសម្បុកគូស៊ីមានច្បាប់ពីក្រសួងសុខាភិបាលណាបងណាអញ្ចឹងបងមើលអាហារហើយខ្លាចបងប្អូនច្រឡំទិញខុសបងណានេះបងប្អូនកុំទិញខុសបងណានេះនេះគឺរូបរាងសារាយសម្បុកគូស៊ីមានបញ្ជីការលេខបញ្ជីការមានច្បាប់ពីក្រសួងសុខាភិបាលមានចូលលបតេស្តគុណភាពត្រឹមត្រូវ COSEA គូស៊ីឈ្មោះបងណាបងមើលឈ្មោះគូស៊ី COSEA សូមបងប្អូនកុំយល់ច្រឡំអញ្ចឹងបើអ្នកណាមួយប្រើឈ្មោះសៃអូនទៅលក់ប្រផាសារាយសមុទ្រណាថាសារាយនឹងបោះសៃអូនខ្ញុំអត់ទទួលទេបងណាខ្ញុំអត់ទទួលទេព្រោះអីមានអ្នកដែលប្រើឈ្មោះសៃអូនលក់សារាយគេ3កំប៉ុង180ចាដល់ពេលគាត់លេបអត់ជាបានគាត់តាក់ទៅមកក្រុមហ៊ុនណាអញ្ចឹងខ្ញុំសង្ឃឹមអត់អញ្ចឹងទេបងប្អូន